គឺនឹងត្រូវបានថតទុកជាឯកសារប៉ុន្តែយើងពិតជាមានអារម្មណ៍សប្បាយរីករាយដែលបានចូលរួមនៅទាំងអស់គ្នាក្នុងព្រឹត្តិការណ៍នៅនិមិត្តអន្តរជាតិតំបន់ហើយនៅរៀបនៅការតតងជាមួយការរាយការណ៍ទៅជាមួយយន្តការសិទ្ធិរបស់កុមាររបស់អង្គការសហប្រជាជាតិក៏ដូចជាបញ្ហាសិទ្ធិតតងជាមួយកុមារព្រឹត្តិការណ៍នេះខ្ញុំthinkថាតតងជាមួយនឹងការងារសិទ្ធិរបស់កុមារដែលយើងបានធ្វើហើយក៏ដូចជាផ្សេងៗទៀតដែលយើងបានស្ដាប់ពីអ្នកជំនាញដៃគូការសង្គមស៊ីវិលហើយឬនឹងការគ្រប់គ្រងរបស់កុមារផងដែរហើយយើងពិតជាមានស្ដីសំណូមក្នុងរឿងដែលបានធ្វើការសម្របសម្រួលនៅលើធនបទនេះផងដែរដែលតទៅជាមួយនឹងសញ្ញាស្ដីអំពីសិទ្ធិកុមារនៅទូទាំងពិភពលោកដែលតទៅជាមួយនឹងសិទ្ធិរបស់កុមាររដ្ឋាភិបាលត្រូវតែរាយការណ៍ពេលទៅជាមួយនឹងការបញ្ញាចិត្តជាប្រចាំចំពោះអ្វីដែលពួកគាត់ធ្វើហើយអ្វីដែលយើងពួកគាត់ត្រូវការកែលម្អហើយដូច្នេះកុមារអាចទៅសាលាបានអាចទទួលបាននៅការថែទាំវិជ្ជាសាស្ត្រហើយនឹងអត្ថប្រយោជន៍នៃការសង្គមហើយសហគមន៍ទទួលបានការគ្រប់គ្រងទៅជាមួយនឹងការបម្រើអំពានក្នុងដំណើរការនេះផងដែរយើងនឹងធ្វើការរាយការណ៍ទៅកាន់អង្គការសហប្រជាជាតិហើយក៏ដូចជានៅកុមារផ្ដល់នៅមតិត្រឡប់ហើយយើងអាចដឹងថាតើកុមារនឹងអាចធ្វើការថែទាំរបៀបណាដើម្បីហើយមួយតទៀតគឺយើងផ្ដល់នៅសារណុំសម្រាប់រដ្ឋាភិបាលផងដែរហើយក្រោយអំពីនេះយើងត្រូវតែធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យមានការអនុវត្តឲ្យបានសុវត្ថិភាពទៅជាមួយនឹងការអនុវត្តអនុសញ្ញាបាទស្លាយបន្តសម្រាប់ថ្ងៃនេះគឺបទការយើងរយៈពេល3ម៉ោងបាទយើងក៏មាន rehearsal ក៏ជាអ្នកសម្របសម្រួលផងដែរ2ម៉ោងដំបូងយើងគឺគាត់ទៅលើបាទកម្មវិធីទៅលើកុមារហើយផ្សេងទៀតបាទយើងក៏មាន UNESCO ដែលបានផ្ដល់អំពីព័ត៌មានទាក់ទងជាមួយនឹងការថែទាំកុមារឬក៏ការពារកុមារមុនពេលចាប់ដើមយើងក៏បានចាប់ដើមដោយ Hatching ក៏ដូចជា CEO របស់សិទ្ធិជនអន្តរជាតិហើយវាក៏នេះក៏មកពីគឺជាសមាជិក CRC ដែលបានរាយការណ៍ទាក់ទងជាមួយនឹងការបដិញ្ញាចិត្តសម្រាប់កុមារនៅក្នុងការងាររបស់នេះផងដែរហើយយើងនឹងស្ដាប់អំពីមកពីនេប៉ាល់ហើយនឹងវៀតណាមមកពីធ្វើនៅធ្វើការឆ្លុះបញ្ចាំងទាក់ទងជាមួយនឹងកុមារទាក់ទងជាមួយនឹងការចូលរួមប្រគីហើយតមកទៀតយើងសម្រាប់ហើយយើងចូលដល់វគ្គទី2របស់យើងយើងនឹងស្ដាប់អំពី financial support មកពីChild Rights Connect បាទហើយបន្តមកទៀតមកពី Aveva នឹងធ្វើការសម្របសម្រួលបាទមកពីនេប៉ាល់ហើយវៀតណាមមកពីកម្ពុជាហើយ Jamwell មកពីប្រទេសហ្វីលីពីនហើយវិហាននឹងនិយាយអំពីបាទក៏សម្រាប់សម្រួលបាទសំណួរចម្លើយទៅតពីកុមារទាំងកុមារប្រសិនបើប្រសិនបើជួបប្រទេសណាមានអ្នកបកប្រែទេសូមបាទសូមឲ្យអ្នកសម្រាប់សម្រួលឬក៏អ្នកណាដែលធ្វើអ្នកសម្រាប់សម្រួលវគ្គហ្នឹងឲ្យគាត់បកប្រែឲ្យណាចំពោះអ្វីដែលយើងចង់ដឹងហើយបន្តមកទៀតយើងសម្រាប់ខ្លីៗហើយបន្តមកទៀតយើងមានវគ្គបាទកន្លះម៉ោងផ្សេងទៀតមានន័យថាសម្រាប់បាទហើយថាកុមារពួកគាត់មិនចាំបាច់ចូលនៅវគ្គចុងក្រោយទេដោយសារយើងពេលវេលាច្រើនហើយវគ្គចុងក្រោយកន្លះម៉ោងចុងក្រោយនេះយើងនឹងនិយាយអំពីរបបកំភើមមួយចំនួនទាក់ទងជាមួយនឹងហាប្រជុំដែលយើងក្នុងនាមជាយុវជនក្នុងការផ្ដោតសំខាន់ទាក់ទងជាមួយនឹងការផ្ដល់កលានុវត្តសម្រាប់កុមារហើយនឹងការងារផ្សេងទៀតខ្ញុំសូមសំណូមពរថាយើងស្វែងរកដំណោះស្រាយផ្សេងហើយបន្តមកទៀតយើងនឹងមានអ្នកតំណាងមកពីដៃគូរបស់យើងឧទាហរណ៍ Wara Cases មកពីប្រទេសនេប៉ាល់ Layan មកពី CSC កម្ពុជាហើយអានេះបតុការមកពី Nanhagan យើងនឹងនិយាយអំពីរបៀបក្នុងការគ្រប់គ្រងកុមារទៅលើកិច្ចការងារជាពិសេសគឺតទៅជាមួយនឹងការងារមួយចំនួននៅក្នុង Association របស់ប្រទេសហ្វីលីពីនហើយបន្តមកទៀតយើងនឹងបើកវេទិកាសម្រាប់សំណួរចម្លើយឬក៏ comment ផ្សេងទៀតឬក៏ការចែករំលែកបទពិសោធន៍អំពីអ្នកចូលរួមមុនពេលដែលយើងផ្សាយសកម្មភាពនៃកម្មវិធីរបស់យើងមុនពេលយើងចាប់ដើមយើងមានព័ត៌មានទាក់ទងជាមួយនឹងវិធានការទាក់ទងជាមួយនឹងការកំណត់កម្មវិធីរបស់យើងមាន3ភាសាបកប្រែនេប៉ាល់កម្ពុជាជប៉ុនកូរ៉េនិងប្រទេសវៀតណាមទាក់ទងជាមួយនឹងភាសាផ្សេងទៀតប្រទេសទាំងអស់នេះយើងក៏មានការគ្រប់គ្រងជាច្រើនទាក់ទងជាមួយនឹងការគ្រប់គ្រងកុមារហើយពួកគាត់មានដំណាក់កាលក្នុងការតាមមួយចំនួនទាក់ទងជាមួយនឹងសិទ្ធិរបស់កុមារហើយទាក់ទងជាមួយនឹងទស្សនវិជ្ជាផ្សេងទៀតទាក់ទងជាមួយនឹងស៊ីសាហើយបានជាយើងមានអ្នកបកប្រែទាំងភាសាទាំង6បាននៅក្នុងតំបន់រយៈពេល2ម៉ោងដំបូង
អញ្ចឹងដើម្បីសម្រាប់អ្នកនរគ្នាដើម្បីទទួលបាននៅការបកប្រែសូមចុចកន្លែង option ភាសាដែលចុចកន្លែងសញ្ញាផែនដីបាទនៅខាងក្រោមនៃកម្មវិធី Zoom ហើយយើងមើលថាការណែនាំក្នុងការប្រើប្រាស់អបសារផងដែរបាទប្រសិនបើយើងស្ដាប់ភាសាអង់គ្លេសយើងត្រូវតែបកប្រែទៅភាសាចូលទៅភាសាអង់គ្លេសបាទដល់ពេលដែលពួកកុមារគាត់ធ្វើបទបង្ហាញពីភាសាជាតិរបស់ពួកគេហើយ1ម៉ោងចុងក្រោយនៃបដិការរបស់យើងកំណត់នៅបដិការរបស់យើងហើយក៏ដូចជាផ្ដល់ជាបទបង្ហាញជាភាសាអង់គ្លេសក្នុងខណៈពេលដែលយើងកំពុងតែថតយើងនឹងចែករំលែកនៅវីដេអូឬក៏សំឡេងដែលយើងបានថតនេះទៅចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទក្រោយពីបដិការហើយក៏ដូចជាយើងក៏បាទមានសកម្មភាពតាមដានមួយចំនួននៅក្នុងប្រទេសជាក់លាក់ផងដែរហើយខ្ញុំក៏នឹងធ្វើការចែករំលែកនៅការរៀនសូត្រសំខាន់ផងដែរសូមបាទណែនាំខ្លួនស្ថាប័នឬក៏មកពីប្រទេសណានៅក្នុងប្រអប់សារឬក៏រីករាយក្នុងការសាកសួរសំណួរក្នុងសិក្ខាសាលារបស់ខ្ញុំផងដែរឥឡូវនេះយើងអាចប្រើប្រាស់នៅក្នុងមុខងាររបស់ Zoom បើសំណួរចម្លើយបាទនៅខាងក្រោមនៅក្បែរកន្លែងប្រអប់ឆាតហ្នឹងយើងអាចសរសេរបាទសំណួរដើម្បីយើងចង់សួរបានដល់ពេលដែលយើងបង្ហោះសំណួរសូមធានាថាយើងបាទសរសេរថាតើយើងនឹងសួរទៅកាន់នរណាហើយសួរអំពីអីរឿងសំខាន់ដល់ទីផ្សារបើយើងសួរសំណួរអំពីកុមារឬក៏យុវជនកុមារហើយនឹងកុមារហើយយុវជននឹងអាចឆ្លើយបានបើសិនបើពួកគាត់ចង់ឆ្លើយបើមិនចង់ទេពួកគាត់មិនអីទេបើមិនចឹងទេយើងក៏អាចសួរសំណួរនោះឡើងវិញឬក៏ឆ្លើយនៅសំណួរនោះនៅក្រោយព្រឹត្តិការណ៍សូមអរគុណច្រើនចំពោះការយកចិត្តទុកដាក់នៅក្នុងដំណាក់កាលស្វាគមន៍នេះសូមគោរពដានីសមកពីបាទអ្នកធ្វើការសម្របសម្រួលអំពីសិទ្ធិកុមារហើយនិយាយអំពីទស្សនវិជ្ជាក៏ដូចជាការកង្កែបភាពកុមារសូមអញ្ជើញបាទនេះសូមអរគុណសួស្តីអ្នកទាំងអស់គ្នាបាទរត់សួស្តីទីវាសួស្តីបាទមិនយប់មិនថ្ងៃខ្ញុំមកពី CSC ខ្ញុំនៅជាមួយនឹងYogi បាទបរិយាកាសខាងទៀតបានជួបសិក្ខាសាលានេះយើងនិយាយអំពីសកម្មជនការពារសិទ្ធិកុមារយើងក៏លើកកម្ពស់អំពីការយល់ដឹងអំពីការជួយការសិទ្ធិកុមារក៏ដូចជាការជួយគ្រប់គ្រងផ្សេងទៀតយើងក៏មានរៀបចំគោលនយោបាយផ្សេងទៀតយើងយល់ថាយើងបានដឹងហើយអ្នកទាំងអស់គ្នាក៏បានធ្វើការចូលរួមហើយក៏ដូចជាផ្ដល់នូវការលើកកម្ពស់យល់ដឹងដើម្បីកំណត់នៅការវិវត្តក្នុងសិក្ខាសាលាផងដែរសម្រាប់អ្នកដែលមិនទាន់បានចូលឡើយទេសូមផ្ញើមកខ្ញុំផងបាទសូមឆ្លើយបន្ទាប់សូមអរគុណចំពោះការជួយរបស់អ្នកផងដែរទី1គឺការពិចារណាពីសារភាពខុសៗគ្នារបស់កុមារបាទដោយលើកកម្ពស់សំឡេងហើយក៏ដូចជាចំណុចសំខាន់ផ្សេងទៀតដែលបានផលប៉ះពាល់ទៅនឹងការចូលរួមរបស់កុមារនៅក្នុងសិក្ខាសាលានេះយើងក៏មានបញ្ហាមួយចំនួនផងដែរដែលកុមារមិនទាន់បានការគ្រប់គ្រងអំពីបញ្ហាទាំងអស់នេះមួយទៀតនោះគឺយើងត្រូវតែគោរពបាទត្រូវតែគោរពហើយនឹងស្ដាប់ហើយក៏ដូចជាផ្ដល់តម្លៃស្មើភាពគ្នាទៅនឹងសម្លេងរបស់កុមារហើយនឹងយុវជនហើយទីមួយនោះគឺជាការផ្សាយទាក់ទងប្រកបដោយប្រសិទ្ធភាពហើយនឹងក៏ដូចជាកិត្តគោលពីកុមារហើយនឹងប្រកបដោយបរិញ្ញាបត្រយើងក៏លោកសូមទឹកចិត្តទាំងអស់គ្នាដែលប្រើប្រាស់នៅភាសារូបភាពហើយនឹងសញ្ញាហើយដូចសំណុំពរបាទផ្សេងទៀតបាទដែលនាំប៉ះពាល់ឬការដោពៀនឬក៏លើសអើងបាទលើសអើងក៏ដូចជាបាទមានផលប៉ះពាល់ទៅដល់ផ្លូវភេទហើយក៏ដូចជាបាទនាំឲ្យប៉ះពាល់នៅខាងវប្បធម៌បាទនៅខាងវប្បធម៌ណាមួយសូមស្លាយបន្ទាប់យើងក៏បានស្នើសុំឲ្យមានការយកគ្រាប់ពីកម្មារួចរាល់ផងដែរក៏ដូចជាពុកម្ដាយអាណាព្យាបាល
បាទមុនពេលដែលនាំក៏ដូចជាចែករំលែកអំពីរូបភាពឬវីដេអូរបស់កុមារសូមអរគុណបាទចំពោះអ្នកណែនាំហើយដែលបានផ្ដល់ការយល់ព្រមផងដែរតើតងជាមួយនឹងនេះគឺសូមកុំយករូបថតក៏ដូចជាការចែករំលែកនៅសកម្មភាពអនឡាញណាមួយដោយប្រមាថទទួលការយល់ព្រមពីកុមារប្រសិនបើជាមានការយល់ព្រមក្នុងការបោះពុម្ពផ្សាយនៅឯកសារនានាដែលមានឈ្មោះមានរូបភាពរបស់កុមារសូមធានាថាកុមារបាទត្រូវបានគិតអំពីមនុស្សជាតិហើយនិងសិទ្ធិហើយដូចជាអ្នកដែលមានភាពពាក់ព័ន្ធក្នុងវីដេអូឬក៏រូបភាពផងដែរសូមស្លាយបន្ទាប់បាទសូមស្លាយបន្ទាប់មកខ្ញុំគិតថានេះគឺជាចំណុចចុងក្រោយរបស់ខ្ញុំហើយចំពោះចំណុចនេះយើងទៅពិចារណាថាការលុបនៅផ្លូវភេទក៏ដូចជាការលុបពីបកុមារឬសកម្មភាពផ្លូវភេទរបស់កុមារដោយមានឬក៏ដោយពុំមានការយល់ព្រមរបស់កុមារក៏ដោយវាគឺជាការប្រព្រឹត្តខុសរបស់គ្រប់គ្នាទាំងអស់ក្នុងខណៈពេលកុមារកំពុងតែចូលរួមរបស់យើងពីផ្ទះរបស់នោះយើងពួកគាត់បានចូលរួមបាទផ្នែកណាមួយតកតងជាមួយនឹងបើការពារសុវត្ថិភាពនៅកុមារនៅក្នុងបាទលំហប្រកបបានត្រឹមត្រូវផងដែរហើយចំណុចនេះផងដែរតកតងជាមួយនឹងសហការីរបស់យើងចំនួន2 Pashin និង Begit ក៏នឹងនិយាយអំពីបាទចំណុចមួយចំនួនផងដែរហើយសូមគុំសួរបាទព័ត៌មានផ្លូវតខ្លួនរបស់កុមារបាទដែលអ្នកមានទំនងដរាបណាយើងក៏មានពាក់ទងជាមួយនឹងការងារឬក៏មានការទទួលស្គាល់ការអនុញ្ញាតដោយត្រឹមត្រូវពីអ្នករៀបចំឲ្យផ្ដល់ព័ត៌មានក្នុងគោលបំណងធ្វើธุរកិច្ចឬក៏ជាការប៉ុណ្ណោះបាទយើងនឹងឃើញព័ត៌មានដំណាក់ដំណងមួយចំនួនណាគីនិងខ្ញុំបាទនៅក្រុងនេះយើងឃើញលេខរបស់ខ្ញុំអាចតាក់ទងបាទមកខាងខ្ញុំបានបាទសូមអស់ហើយខ្ញុំបាទសូមអរគុណសូមប្រកបទៅកាន់អ្នករៀបចំវិញសូមអរគុណ Dennis ចំពោះការចូលរួមទាក់ទងជាមួយនឹងការវិវត្តរបស់កុមារហើយយើងក៏អាចផ្ដល់ទំនាក់ទំនងបាទលម្អិតមកក្នុងប្រអប់សារផងដែរដែលតែផ្សេងទៀតអាចមើលបានឥឡូវនេះសូមអញ្ជើញអક્ષី CEO របស់ Sales Trend អន្តរជាតិដែលនិយាយអំពីក្តីសង្ឃឹមហើយក៏ដូចជាបាទការចូលរួមរបស់អង្គការសង្គមស៊ីវិលផងដែរសូមអរគុណអ៊ីងកាសូមអរគុណច្រើនសូមអរគុណម៉ារៀនហើយដល់ណេសចំពោះបានផ្ដល់ទំនាក់ទំនងក្នុងការបដិភាសានេះខ្ញុំពិតជារីករាយក្នុងទៀតដែលមានវត្តមាននេះនៅក្នុងវគ្គកិច្ចសន្ទនាដ៏សំខាន់ខ្ញុំពិតជាសប្បាយចិត្តដែលបានស្ដាប់អំពីកុមារបាទចែករំលែកអំពីចំណេះដឹងរបស់ពួកគាត់ផងដែរខ្ញុំនិយាយបន្តិចបន្តួចហេតុអីបានហេតុអី Sales Children គិតថាវាសំខាន់យើងរកឃើញថាខ្ញុំឈ្មោះ Ernest Chamap គាត់បានធ្វើយុទ្ធនាការក្នុងការជួយកុមារមិនថាគាត់រស់នៅណាហើយរស់នៅណាក៏ដោយយើងក៏បានអនុវត្តនៅបេសកកម្មមួយដែលចាប់ផ្ដើមនៅក្នុងការប្រយុទ្ធប្រឆាំងបិទតស៊ូរកសិទ្ធិរបស់ពួកគេនេះគឺជាពិតជាល្អខ្លាំងទេដែលយើងឃើញយុវជនវ័យក្មេងបាទមានវត្តមានចូលរួមជាមួយយើងថ្ងៃនេះជាលក្ខណៈបុគ្គលខ្ញុំគិតថាខ្ញុំក៏មានសកម្មជនបាទមានសកម្មជនផងដែរក្នុងការធ្វើយុទ្ធនាការរយៈពេល12ថ្ងៃបើជាក្នុងយុវជនហើយនឹងកុមារយើងត្រូវធ្វើបែបនេះខ្ញុំជឿជាក់ថាតកតងជាមួយនឹងការចូលរួមហើយក៏ដូចជាសិទ្ធិតកតងជាមួយនឹងកម្មវិធីរបស់កុមារខ្ញុំជឿជាក់ថាកុមារទាំងអស់នឹងទទួលបានសម្លេងសំខាន់ហើយកុមារនឹងទទួលបាននៅចំណេះដឹងបាទជំរុញភាពក្នុងការចែករំលែកហើយប្រកបដោយធានាថាអ្វីដែលយើងធ្វើនេះគឺយើងចាប់ដើមអំពីទស្សនវិជ្ជារបស់កុមារក៏ដូចជាចិត្តអំពីឧត្តមប្រយោជន៍របស់កុមារទាំងមូលផងដែរនេះគឺជាអ្វីដែលយើងគួរតែគិតអំពីការចូលរួមរបស់កុមារដោយផ្ទាល់អ្វីដែលយើងមានតទៅជាមួយនឹង Social Children គឺយើងទទួលបាននៅរបាយការណ៍ហើយក៏ដូចជាការតាមដានទៅលើការចូលរួមក្នុងការចូលរួមក្នុងឲ្យមានប្រតិបត្តិការប្រកបដោយចរិយាបានរស់នេះគឺជាបរិញ្ញាបត្រផ្ដើមពីការពិនិត្យចិត្តឥឡូវនេះយើងដើម្បីជួយឲ្យមានការចូលរួមគិតគូរពីវត្តណាមដែលធានាឲ្យមានការចូលរួមផ្ទាល់ជាពិសេសពីហើយរដ្ឋាភិបាលហើយឲ្យមានការចូលរួមទៅក្នុងការផ្ទុះច្បល់ឡើងខ្ញុំគិតថានេះគឺជាចំណុចសំខាន់ដើម្បីធានាឲ្យមានបាទការកាត់គូពីកុមារហើយយើងការរៀនសូត្រទៅជាមួយនឹងរបស់ពេលនេះគឺជាអ្វីដែលយើងផ្ដោតសំខាន់ទៅលើការជួយរបស់កុមារយើងនឹងទទួលបាននៅព័ត៌មានដ៏សំខាន់ទៅជាមួយនឹងព័ត៌មានរបស់យើងដែរយើងចង់ស្ដាប់ផ្ទាល់របស់អ្នកអំពីកុមារផ្ទាល់
ដើម្បីស្ដាប់ពីបទពិសោធន៍ពីការទស្សនៈការយល់ឃើញខ្ញុំចង់ធ្វើការងារដើម្បីធ្វើការគ្រប់គ្រងជាមួយនឹងអ្នកគ្នាហើយយើងអាចចែករំលែកអំពីបញ្ហាបទពិសោធន៍ពេលដែលយើងធ្វើការរាយការណ៍ទៅកាន់អង្គការជួយជាតិហើយចង់ឲ្យអ្នកគ្នាចែករំលែកជាមួយរដ្ឋាភិបាលយើងប្រឈមមានបញ្ហាធំៗមួយខ្លះហើយរដ្ឋាភិបាលអាចផ្ដល់ការគ្រប់គ្រងដោយសេវាល្អបំផុតយ៉ាងម៉េចខ្លះដល់កាន់អ្នកគ្នាហើយយើងក៏មានធ្វើការតាមដានរដ្ឋាភិបាលមានន័យថាយើងមានលំហក៏ដូចជាឱកាសផ្សេងៗដើម្បីទទួលបានសម្លេងឬក៏ផ្ដល់សម្លេងទៅកាន់សហគមន៍ដល់អង្គការសង្គមរដ្ឋាភិបាលជ្រៅThe Children នឹងដើរតួនាទីសំខាន់ទៅជាមួយនឹងការស្ដាប់ឲ្យដល់អ្នកផ្ដល់អំពីកំណត់អ្វីដែលយើងចង់ឃើញទៅជាមួយរបាយការណ៍បជនរងគ្រោះរបស់បង់ក្លាដេសតែជាគឺការការពារដូចជាការតស៊ូមតិការពារកម្មាសុំទោសផងនេះគឺទៅជាមួយនឹងការជំរុញឲ្យមានសវត្ថិភាពក៏ដូចជាបង្កើនថវិកាជាតិ3.3%បង្កើនថវិកាជាតិដើម្បីជួយលើកកម្មាហើយក៏ដូចជាបង្កើន10,000ដល់18និង19បង្កើនរហូត17%នេះគឺជាឧទាហរណ៍មួយអំពីការចូលរួមរបស់កុមារអាចជួយរដ្ឋាភិបាលក្នុងការផ្ដោតសំខាន់ថាមានអ្វីខ្លះដែលប្រឈមទៅលើកុមារហើយយើងអាចកំចាត់ឬក៏រីមានtiềnការក្នុងការដោះស្រាយយើងមានការងារទទួលបានជោគជ័យជាច្រើនដែលបានអនុវត្តដោយកុមារហើយយើងពិតជារំស្ដីរីករាយមែនទែនដែលយើងមកទីនេះដើម្បីចែករំលែកនៅបទពិសោធន៍របស់អ្នកផងដែរ Save the Children គឺយើងបានធ្វើការជាមួយនឹងអង្គការហើយដូចជាអង្គការផ្សេងៗទៀតដើម្បីរួមបញ្ចូលជាមួយនឹងសេវាកម្មប្រកបដោយបរិញ្ញាបត្ររយៈពេល4ឆ្នាំយើងត្រូវការចំណាយពេលហើយយើងត្រូវតែទប់ទល់នៅបញ្ហាប្រឈមជាមុនសិននៅពេលដែលយើងធ្វើការរាយការណ៍ហើយនឹងថាការនេះទៅធ្វើបន្តហើយយើងក៏បានធ្វើការជាមួយនឹងកុមារយើងចាំបាច់ត្រូវមានវិធីសាស្ត្រជាច្រើនទាក់ទងជាមួយនឹងការងារមួយចំនួនបើសិនបើយើងធ្វើការជាមួយយុវជនយើងត្រូវតែមានការគ្រប់គ្រងនៃការរៃវត្ថុយើងត្រូវតែមានវិធីសាស្ត្រដែលជួយឬក៏សម្រួលទៅដល់កុមារហើយយើងដើម្បីចាប់ដៃគ្នាជាមួយដៃគូដើម្បីធ្វើការងារច្រើនហើយក្រុមការងាររបស់យើងនេះក៏នឹងនិយាយអំពីកលានុវត្តមួយចំនួនដែលគាត់នឹងបានដឹងហើយនឹងពីក្តីបារម្ភនិងការងារផ្សេងៗទៀតយើងពិតជាមានសតិនិយមក្នុងការចាត់វិធានការរួមគ្នាសូមអរគុណដែលមានបានរួមចំណែកមួយក្នុងបទកម្មនេះសូមអរគុណច្រើនសូមអរគុណ Inger ចំពោះការឆ្លុះបញ្ចាំងមួយនេះផងដែរខ្ញុំគិតថាពិតជាសំខាន់ឡើងតែក្នុងការឲ្យកុមារដើម្បីគិតអំពីចក្ខុវិស័យហើយក៏ដូចជាឲ្យកុមារនិយាយអំពីការយល់ឃើញរបស់ប្រកបតផងដែរសូមអរគុណឥឡូវនេះសូមបកលវិគីជួកូចានីតែគាត់គឺជាអតីតប្រធានរបស់ CHC Committee គណៈកម្មការ CHC មានបទពិសោធន៍ខ្លាំងជាមួយនឹង NGO ហើយចូលរួមជាមួយនឹង CHC ហើយក៏ដូចជាយន្តការសិទ្ធិមនុស្សផងដែរហើយក៏មានការតស៊ូមតិយ៉ាងខ្លាំងឲ្យមានការចូលរួមរបស់ប្រការគាត់នឹងនិយាយអំពីទស្សនវិជ្ជារបស់គណៈកម្មការដែរបាទយើងចាំបាច់ឲ្យមានការចូលរួមពីកុមារផងដែរសូមស្វាគមន៍បាទសូមជើញលោកស្រីវេកមិនសូមអរគុណម៉ារីហេតុអីបានជាគណៈកម្មការនេះចាំបាច់ឲ្យមានការចូលរួមរបស់កុមារដោយសារយើងមានក្នុងយើងមានអនុសញ្ញាមួយដែលគិតអំពីសិទ្ធិកុមារហើយជួយដល់បញ្ហាទាំងអស់ដែលមានផលប៉ះពាល់ដល់កុមារគឺពួកគាត់រាយការណ៍នីតិវិធីទៅនឹងជាមួយអនុសញ្ញាអំពីសិទ្ធិរបស់កុមារហើយក៏ដូចជាសិទ្ធិការពារកុមារហើយដើម្បីជួយរដ្ឋាភិបាលផងដែរដើម្បីធ្វើការអនុវត្ត CRC ហើយយើងក៏គោលបំណងនៃដំណើរការនេះផងដែរដើម្បីធ្វើលើកការដឹងពោះក៏ដូចជាការពារសិទ្ធិរបស់កុមារនៅក្នុងប្រទេសដូច្នេះពិតជាសំខាន់ខ្លាំងមែនទែនដែលកុមារទាំងអស់នេះគឺផ្ដល់សម្លេងទៅឲ្យគណៈកម្មការហើយគណៈកម្មការអាចដឹងថាតើមានបញ្ហាអ្វីខ្លះបញ្ហាប្រឈមអ្វីខ្លះហើយក្តីបារម្ភអ្វីខ្លះសម្រាប់កុមារនៅក្នុងប្រទេសនីមួយៗហើយតើកុមារចង់បានអីឲ្យរដ្ឋាភិបាលជួយខ្លះសម្រាប់ពួកគេគណៈកម្មការផ្ញើសារជាវីដេអូដល់ករណីការចូលរបស់កុមារនៅក្នុងដំណាក់កាលនេះផងដែរហើយយើងពិតជារីករាយខ្លាំងមែនទែនហើយយើងចង់ឲ្យឃើញមានការចូលរួមរបស់កុមារនៅក្នុងការទទួលរាយការណ៍តាមរយៈផ្ញើរបាយការណ៍ក៏ដូចជាផ្ដល់ជាមួយគណៈកម្មសហការជាមួយសមាជិករបស់គណៈកម្មការហើយយើងចង់រៀនសូត្រផ្សេងទៀតជាពិសេសគឺបទរៀនសូត្រអំពីបទពិសោធន៍ការអង្គាសផ្ទាល់របស់ពួកគេក្នុងប្រទេសនីមួយៗតាមពិតណាកុមារទាំងអស់នេះគឺមានសំខាន់ហើយក៏ដូចជាជួយសម្រាប់ពួកយើងនិយាយថាមែនទែនជាមួយនឹងកិច្ចសន្យារបស់យើងផងដែរនៅពេលដែលគណៈកម្មការចូលជាមួយនឹងកុមារយើងបញ្យល់ថាមានអ្វីខ្លះជាបន្តបន្ទាប់មានន័យថាយើងនឹងសួរសំណួរដើម្បីទៅកាន់រដ្ឋាភិបាលដែលផ្អែកទៅលើព័ត៌មានដែលយើងទទួលបានអំពីកុមារក្នុងការសង្គមស៊ីវិល UNICEF ឡើង
ហើយយើងនៅផ្ដល់អាសាសណែនាំចំពោះកិច្ចសន្ទនាដែលផ្សេងៗជាមួយរដ្ឋាភិបាលគេហៅថាបើការលើកកម្ពស់ការចំណុចទឹកចិត្តវិធានការនៅអាសាសននាំនៅដំណាច់ការនៃការអនុវត្តរបស់យើងខ្ញុំសូមសង្កត់ធ្ងន់បន្តិចយើងចាំបាច់ត្រូវធ្វើការតាមដានអំពីអនុសាសន៍ណែនាំមួយចំនួននេះគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលដើម្បីធ្វើការបកស្រាយឬក៏ការផ្សព្វផ្សាយអំពីអនុសាសន៍ណែនាំរបស់យើងនៅក្នុងកម្រិតថ្នាក់ជាតិការចូលរួមរបស់អង្គការសង្គមស៊ីវិលគឺចាំបាច់មានន័យថាគឺត្រូវតែមានការចូលរួមពីអង្គការសង្គមស៊ីវិលដើម្បីធ្វើការតស៊ូមតិហើយនឹងការបណ្ឌិតតាមដានតាមរយៈការអនុវត្តអនុសាសន៍ណែនាំរបស់គណៈកម្មការធ្វើឲ្យរឿងកើតឡើងកុមារគួរតែចូលរួមនៅផ្នែកមួយដំណើរការបណ្ឌិតតាមដាននេះផងដែរដោយសារអីពួកគាត់គឺមានក្តីបារម្ភរបស់គេមានន័យថាអនុសាសន៍ណែនាំពីគណៈកម្មការគឺជាក្តីបារម្ភរបស់កុមារនេះគឺជាអ្វីដែលយើងធ្វើការកែលម្អការចូលរួមរបស់កុមារទៅជាមួយនឹងការរៀបចំរបាយការណ៍គឺមានបញ្ហាប្រឈមជាច្រើនទៅជាមួយនឹងការគ្រប់គ្រងទៅដល់អង្គការផងដែរដើម្បីធ្វើដែលជាពិសេសគឺអ្នកដែលបានចូលរួមក្នុងព្រឹត្តិការណ៍នេះមានការចូលរួមរបស់កុមារជាពិសេសគឺការបណ្ឌិតតាមដាននឹងបញ្ហាប្រឈមនេះគឺជាដំណើរការយូរអង្វែងដែលគឺមានគុណតម្លៃយ៉ាងសំខាន់ដែលយើងត្រូវបាច់ទៅស្ដាប់អំពីកុមារក៏ដូចជាអ្នកដែលចូលរួមនៅក្នុងរបាយការណ៍ហើយក៏ដូចជាយើងស្ដាប់អំពីសំណុំពរផ្សេងៗដើម្បីធ្វើការកែលម្អចំណុចសំខាន់មួយទៀតយើងដើម្បីធ្វើការចែករំលែកផ្សេងអំពីអង្គការដែលមានការគ្រប់គ្រងហើយក៏ដូចជាយើងបានស្ដាប់អំពីបទពិសោធន៍មួយចំនួនដើម្បីឲ្យមានជំរុញឲ្យមានការចូលរួមពីកុមារដូច្នេះហើយខ្ញុំពិតជាពេញចិត្តមែនទែនចំពោះអ្នករៀបចំព្រឹត្តិការណ៍មួយនេះឲ្យបានកើតឡើងហើយដូចជាអ្នកចូលរួមទាំងអស់ផងដែររបស់កុមារហើយជាពិសេសគឺអង្គការគ្រប់គ្រងទាំងមូលនៅចុងបញ្ចប់ខ្ញុំសូមចែករំលែកជាមួយអ្នកអ្វីដែលគណៈកម្មការកំពុងធ្វើដោយយកមកលើកឡើងអញ្ចឹងយើងក៏មានសារជាវីដេអូទៅកាន់ទៅកុមារទូទាំងពិភពលោកទាំងអស់នៅទូទាំងពិភពលោកនៅជាភាសា3ភាសានេះក៏បទពិសោធន៍របស់ខ្ញុំយើងទទួលបានពីអង្គការសង្គមស៊ីវិលឬប្រទេសមួយចំនួនផងដែរតែបានផ្ញើសារជាវីដេអូទៅកាន់កុមារនៅក្នុងប្រទេសរបស់ពួកគេដើម្បីលើកទឹកចិត្តកុមារយើងបានស្ដាប់ថាអូខេនេះគឺជាគំនិតល្អក្នុងការផ្ញើសារទាំងអស់ទៅកាន់កុមារឲ្យមានការចូលរួមនៅក្នុងករណីមួយនេះយើងគួរតែផ្ញើវីដេអូទៅកាន់កុមារទាំងអស់ក្នុងនេះជាហេតុផលហើយយើងបានផ្ញើសារវីដេអូជា3ភាសាទី2ដល់ក្រោយអំពីកិច្ចប្រជុំវិកុមារគ្រប់វគ្គទាំងអស់យើងទទួលបានមតិត្រឡប់ពីកុមារទាំងអស់ដែលបានចូលរួមនៅព្រឹត្តិការណ៍របស់យើងនេះគឺជាអ្វីដែលបានរៀបចំឡើងដោយ Child Connect នេះគឺជាអង្គការទទួលគ្រប់គ្រងគណៈកម្មការនេះគឺជាអ្វីដែលយើងធ្វើការជុំជាមួយកុមារផងដែរហើយជាងរបស់យើងផងដែរដែលយើងនិយាយពីអភិក្រមបកិតអង្គពីកុមារក៏ដូចជាការអនុវត្តទៅជាមួយនឹងការណែនាំអំពីសុខភាពកុមារសូមអរគុណហើយយើងពិតជាចង់ស្ដាប់អំពីកុមារហើយនឹងអង្គការគ្រប់គ្រងផ្សេងៗទៀតសូមអរគុណច្រើនសូមអរគុណមីគីអូតានីចំពោះកិច្ចអន្តរាគមន៍ពិតជាសំខាន់ខ្លាំងមែនទែនដែលបានទទួលស្គាល់អំពីសិទ្ធិនៃការចូលរួមរបស់កុមារហើយក៏ដូចជាសិទ្ធិមូលដ្ឋានគ្រឹះរបស់កុមារផងដែរសូមអរគុណច្រើនចំពោះបញ្ហាមួយនេះឥឡូវនេះយើងចង់ស្ដាប់បន្ថែមពីការផលប៉ះពាល់អំពីយុវជននិងកុមារខ្ញុំអញ្ជើញវិវៈខមិនវគ្គខមិនរបស់យើងកំពុង3រូបកុមារនិងយុវជនដំបូងឡើយសូមស្ដាប់អំពីវរិនគាត់មានបញ្ហាចូល Zoom ខ្ញុំមិនដឹងទេថាមានអីកើតឡើងហើយចន្ទ្រាអាចគាត់លឺទេឬក៏យ៉ាងម៉េចដែរតែហើយជាមានបញ្ហាចូលអ៊ីនធឺណិតគាត់មានបញ្ហាគាត់ចូលរួមនៅពេលក្រោយគាត់មានចូល Zoom អត់បានទេអូខេយើងឲ្យអ្នកផ្សេងមុនសិនចឹងអត់អីឲ្យអ្នកផ្សេងមុនសិនទៅអូខេបន្តមកទៀតនេះខ្ញុំសូមអញ្ជើញវាសនាបងវាសនាសិស្សដែលមានអាយុ12ឆ្នាំបានចូលរួមនៅក្នុងអង្គការយុវជនហើយក៏ដូចជាសមាជិករបស់ក្លឹបផងដែរវាសនាសូមជឿបាទសូមអរគុណច្រើនបងដែលជាអ្នករៀបចំកម្មវិធីក៏ដូចជាអ្នកចូលរួមទាំងអស់ជំរាបសួរទៅដល់តំណាងអង្គការអន្តរជាតិនានាដែលពាក់ព័ន្ធទៅនឹងសិទ្ធិកុមារហើយក៏ជំរាបសួរទៅដល់សិស្សជឿធនកម្ពុជាឬជាសិស្សជឿធនអន្តរជាតិហើយនិងខាង CRC Cambodia ផងដែរហើយនឹងសួស្តីទៅដល់តំណាងកុមារយុវជនទាំងប្រទេសកម្ពុជាប្រទេសនេប៉ាល់និងហ្វីលីពីនដែលមានវត្តមាននៅក្នុងកម្មវិធីនេះផងដែរ
ខ្ញុំបាទឈ្មោះសាវិស្នាមកពីខាងប្រទេសកម្ពុជាមែនតើទៅខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដែលជាអ្នករួមចំណែកនៅក្នុងការបង្កើតរបាយការណ៍ស្ដីពីសិទ្ធិកុមារហើយមានអារម្មណ៍ថាសំណាងដែលជាចំណែកមួយនៅក្នុងការចូលរួមនៅក្នុងដំណើរការនេះផងដែរពីព្រោះដោយសារតែយើងបានលើកអំពីបញ្ហាដែលកុមារជួបប្រទះក៏ដូចជាប្រមូលបាននៅក្នុងសហគមន៍នីមួយៗដើម្បីដាក់ជូនទៅគណៈកម្មការសិទ្ធិកុមារនៅអង្គការសហប្រជាជាតិដើម្បីឲ្យគាត់បានដឹងជួយដោះស្រាយនិងចេញជាអនុសាសន៍ឲ្យរាជរដ្ឋាភិបាលក៏អ្នកមានកាតព្វកិច្ចបំពេញតួនាទីដូចតែមានចែងនៅក្នុងអនុសញ្ញាស្តីពីសិទ្ធិកុមារនិងធ្វើឲ្យកុមារនៅកម្ពុជាក៏ដូចជាកុមារទូទាំងពិភពលោកនឹងទទួលបាននៅអ្វីដែលជាគុណប្រយោជន៍អ្វីដែលជាឧត្តមប្រយោជន៍របស់ពួកគាត់នឹងមានសិទ្ធិពេញលេញជៀសវាងការរំលោភបំពាននិងការរើសអើងដូចតែមានចែងនៅក្នុងអនុសញ្ញាស្តីពីសិទ្ធិកុមារពាក់ព័ន្ធទៅនឹងចំណុចនេះផងដែរទន្ទឹមទៅនឹងដំណើរការនៃការធ្វើរបាយការណ៍ស្តីពីសិទ្ធិកុមារនៅក្នុងប្រទេសកម្ពុជានេះផងដែរខ្ញុំបាទក៏បានទទួលនៅការគ្រប់គ្រងផ្នែកបច្ចេកទេសក៏ដូចជាចូលរួមវគ្គបណ្ដុះបណ្ដាលមួយចំនួនផងដែរពាក់ព័ន្ធទៅនឹងការកសាងសមត្ថភាពកម្រិតនៃការចូលរួមរបស់កុមារដែលពាក់ព័ន្ធទៅនឹងតើកម្រិតរបស់កុមារនឹងចូលរួមមានអ្វីខ្លះទៅថាតើនៅពេលដែលគាត់ចូលរួមនឹងគាត់អាចដកខ្លួនឬក៏ចូលរួមបែបវិគ្រោះយោបល់ឬក៏វិភាសាឬក៏ចូលរួមនៅក្នុងភាពជាអ្នកដឹកនាំណាមួយអញ្ចឹងឲ្យគាត់ដឹងអំពីកម្រិតរបស់គាត់នៃការចូលរួមហើយមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងគោលការណ៍នៃការចូលរួមរបស់កុមារត្រង់ចំណុចនេះសំខាន់ផងដែរដើម្បីជៀសវាងនឹងការរំលោភពីមជ្ឈដ្ឋានណាមួយជាពិសេសគឺរាជរដ្ឋាភិបាលហើយនិងអាជ្ញាធរដទៃផ្សេងទៀតអាចនឹងមានការរំលោភទៅលើសិទ្ធិកុមារដូច្នេះយើងត្រូវដឹងអំពីគោលការណ៍ថាតើគោលការណ៍នៃការចូលរួមរបស់កុមារមានអីខ្លះដើម្បីជៀសវាងហើយយើងត្រូវគ្រប់គ្រងគាត់ដោយម្ដេចអញ្ចឹងយើងត្រូវគិតពីសុវត្ថិភាពគាត់បែបណាដើម្បីចូលរួមនៅក្នុងកម្មវិធីមួយពេញលេញនិងមានប្រសិទ្ធភាពហើយមិនតែប៉ុណ្ណោះក៏យើងបានសិក្សាទៅលើកម្រិតនៃឧបករណ៍ស្រាវជ្រាវផងដែរបាទពីព្រោះដោយសារតែរបាយការណ៍យើងធ្វើឡើងគឺជារបាយការណ៍បែបស្រាវជ្រាវកុមារនិងយុវជនដូច្នេះយើងត្រូវដឹងពីឧបករណ៍បែបណាឬក៏ធ្វើវិធីសាស្ត្របែបណាដើម្បីយើងទទួលបានព័ត៌មានចុងក្រោយជារបាយការណ៍នឹងផងដែរហើយនៅមានច្រើនខ្លាំងមែនទែនបាទដូចជាការតស៊ូមតិការចូលរួមในសកម្មភាពនានាហើយដោយសារតែកត្តាពេលវេលាដូច្នេះគឺខ្ញុំសូមមានការចូលរួមចែកម្លែកប៉ុណ្ណឹងបាទសូមអរគុណច្រើន Thank you so much, Vesna. សូមអរគុណវាសនាចំពោះការឆ្លុះបញ្ចាំងទី1បាទពីខាងបងប្អូនផងដែរយើងស្ដាប់បន្តទៀតនៅពេលក្រោយហើយបន្តមកទៀតខ្ញុំសូមបកលបន្តទៅកាន់វៀងមកពីប្រទេសហ្វីលីពីនសូមអញ្ជើញពីយ៉ាងខាអាយុ18ឆ្នាំហើយក៏ជាសមាជិករបស់អង្គការ PILAC នៅក្នុងប្រទេសហ្វីលីពីនគាត់បានចូលរួមទៅជាថ្នាក់ដឹកនាំរបស់កុមាររយៈពេល6ឆ្នាំនៅនេះគឺស្ថិតនៅក្នុងដំណាក់កាលក្នុងការជួយគ្រប់គ្រងហើយគាត់ពេញចូលចិត្តក្នុងការអានឥឡូវសូមអញ្ជើញ Hello. Yes, we hear you. Yang. អូខេសួស្តីសូមអញ្ជើញយើងបានស្ដាប់ឮហើយសូមអញ្ជើញ So good day to everyone. អូខេសង្ឃឹមថានេះអរគុណសូមបាទខ្ញុំឈ្មោះយ៉ាងកាមកប្រទេសហ្វីលីពីនឥឡូវនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដែលបានទទួលមានឱកាសក្នុងការចែករំលែកនៅការឆ្លុះបញ្ចាំងរបស់ខ្ញុំផងដែរក្នុងនាមគឺជាយុវជនវ័យក្មេងខ្ញុំពិតជាទទួលបានការគាំទ្រពីអង្គការរបស់ខ្ញុំខ្លាំងមែនទែនជាពិសេសការសិក្សាមួយចំនួនខ្ញុំក៏ទទួលបានឱកាសដល់តំណាងឲ្យអង្គការរបស់ខ្ញុំហើយក៏ដូចជាកុមារផ្សេងទៀតពីវិស័យជាច្រើននៅប្រទេសរបស់ខ្ញុំអង្គការរបស់ខ្ញុំក៏បានណែនាំឲ្យខ្ញុំ Save the Children ដើម្បីបានចូលរួមក្នុងការពារសិទ្ធិរបស់ខ្ញុំចងចាំថានៅលើកទី1ដែលបានចូលរួមកិច្ចប្រជុំ CTC នៅឆ្នាំ2018ក្រោយមកទៀតតាំងពីលើកទី1មកខ្ញុំក៏ដឹងអំពីរឿងកុមារដែលជាពិសេសគឺការជួយកុមារនៅអង្គការផ្សេងទៀតអ្វីទៅគឺជាសិទ្ធិនិងគោលការណ៍របស់កុមារហើយជាពិសេសគឺខ្ញុំគឺជាសមាជិករបស់ CNC ហើយដើម្បីជួយកុមារហ្វីលីពីនដើម្បីឲ្យដឹងអំពី UNCRC នៅឆ្នាំ2019កុមារក៏បានរួមគ្នាក៏មានការប្រជុំយោបល់កុមារហើយក៏បានជួបជុំមួយកុមារហើយយើងក៏បានរៀបចំនៅឧបករណ៍ដិតតាមដានអំពីសិទ្ធិកុមារយើងក៏បានចូលរួមនៅក្នុងប្រធានបទជាច្រើនផងដែរ
Plus speak. And finally, my ខ្ញុំ opinions ក៏ and ខ្ញុំមានឱ suggestions កាសក្នុងការ it ចេញ gave សម្លេងរបស់ខ្ញុំ me courage ហើយ to ក៏យើង speak ក៏ up មាន about ទទួលបានលើកទឹកចិត្ត issues ក្នុង that ការ is និយាយ អំពី different from បញ្ហា my ដែល experience. កុមារខុស At the ៗគ្នា same បានជួបប្រទះ time, I was ទន្ទឹមនឹងនេះ also learning from other ខ្ញុំក៏បានសិក្សារៀន other សូត្រ loved ones. អំពីកុមារ ផ្សេង ៗ ទៀតដែរផងដែរ participate in ដល់ពេលដែលខ្ញុំ ធ្វើ dialogue ការ and ចូលរួម follow ups, I feel empowered ខ្ញុំ or ទទួល inspired បាន to ការ write ប្រៀបអង្អាច resolves ហើយក៏ដូចជា shared បា by ទ ពិត other ជា people. ជក់ចិត្ត When we ស្ដាប់ joined រឿង the អំពី us អ្នក for our ដទៃបានលើកឡើង ណា ហើយខ្ញុំ simultaneous ពិត consultation ថា សិក្ខាសាលារបស់យើង គឺនឹងទទួលបាននូវការផ្ដឹងផ្ដាំរបល់យើង មានអារម្មណ៍ថា សប្បាយចិត្ត ហើយយើងមានជម្រើសថាតើយើងនឹងតំណាងឲ្យវិទ្យាបល់របស់ខ្ញុំដោយរបៀបណាបទពិសោធន៍របស់ខ្ញុំ ខ្ញុំ បាទ មានអារម្មណ៍ថាតាមរយៈការចូលរួមរបស់ខ្ញុំនឹងជួយអាចឲ្យជួយកុមារផ្សេងៗទៀត ហើយក៏ដូចជាការប្រកួតច្បាប់ផ្សេងៗទៀតនៅក្នុងសហគមន៍របស់យើង ហើយដើម្បីឲ្យពួកគាត់បានយល់អ្វីទៅគឺជាសិទ្ធិរបស់ពួកគេហើយក៏ដូចជាជំរុញឲ្យផ្សេងកុមារផ្សេងទៀតមានការចូលរួមឥឡូវនេះសិស្សជាច្រើនកុមារជាច្រើននៅក្នុងសហគមន៍របស់ខ្ញុំក៏បានលើកកម្ពស់ការយល់ដឹងរបស់ផងដែរក្រៅពីនោះយើងនឹងអាចបានផ្សព្វផ្សេងៗទៀតជាពិសេសគ្មានអីជួយយើងបានទេដូចគ្មានពួកយើងដូចនេះក៏ចាំបាច់ផងដែរដើម្បីឲ្យកុមារបានចូលរួមហើយកុមារបានដឹងផងដែរហើយយើងក៏ធ្វើឲ្យរឿងនឹងវាខុសគ្នាបាទសូមអរគុណច្រើន Thank you so much, Bianca, for these first សូមអរ initial គុណ reflections. ចំពោះការឆ្លុះបញ្ចាំងរបស់អ្នកយើងនឹងស្ដាប់បន្ថែមទៀតដល់ពេលក្រោយនិងសហការីរបស់អ្នកបាទផងដែរនៅបន្តទៅទៀត I want to turn to see if we have Dipendra on. យើងក៏ Pendra នៅទេមកចូលមកនៅចូលមកនៅ Dipendra, if you're here, can you Pendra ចូលមកនៅអាចនិយាយបានទេសូមជឿ Sorry, Mary, he's not being able to join today. គាត់អត់ទាន់ចូលរួមទេនៅឡើយ We are ដោយសារតែមានបញ្ហា from distance, but not being able to. Okay. នៅពេលក្រោយគាត់ចូលរួមបានសូមអរគុណហើយដែលបានប្រាប់យើងខ្ញុំ Move on to the ឥ next ឡូវនេះ point. សូមចូលទៅកាន់ចំណុចបន្តមករូបរយរបស់យើង We'll have just ហើយបន្តមកទៀតយើង initial នឹង reflections ស្ដាប់អំពីការឆ្លុះបញ្ចាំងហើយក៏ដូចជាការឆ្លុះបញ្ចាំងចុងក្រោយមកពី Inga ដែលនិយាយមុនយើងបន្តិច Inga សូមចេញបន្ត Inga Thank you so much. សូមអរគុណច្រើន and Bianca. វាសនាហើយដែលពីយ៉ាងការចំពោះការចែករំលែកនៅមេរៀនដ៏សំខាន់ៗសម្រាប់យើងទាំងអស់គ្នាផងដែរ ជាពិសេសខ្ញុំពិតជាពេញចិត្តដែលបានរំលឹកអំពីបាទសារៈសំខាន់នៃការចូលរួមហើយក៏ដូចជាការបង្កើតឲ្យមានបណ្ដាញសំខាន់ផ្សេងៗជាពិសេសគឺការចូលរួមរបស់ថ្នាក់ជាតិថ្នាក់តំបន់ជាពិសេសឧទាហរណ៍ដ៏ចាំបាច់អ្វីដែលអ្នកអាចចូលរួមការទទួលបានការពីការរៀនសូត្រពីបទពិសោធន៍នានានេះគឺជាចំណុចមួយសំខាន់ដែលបានចាត់នៅបទពិសោធន៍ហើយនឹងឯកភាពផ្សេងៗទៀតអ្វីដែលខ្ញុំលើកចង់ដឹងនោះថាតើយើងអាចពិពណ៌នាបានរបៀបណាថាអាចជួយអ្នកក្នុងការអភិវឌ្ឍខ្លួនឯងមិនថាខ្លួនឯងខ្ញុំលើអ្នកផ្ទាល់ខ្លួននេះគឺជាអត្ថប្រយោជន៍ដ៏សំខាន់ដែលយើងចង់ចូលរួមឬក៏ចង់ចែករំលែកអំពីបទពិសោធន៍របស់អ្នកមានន័យថាគឺនេះគឺជាអ្វីដែលជួយខ្លួនយើងហើយដើម្បីឲ្យធ្វើឲ្យយើងទទួលបានភាពអង្អាចយ៉ាងសំខាន់ក្នុងលក្ខណៈបកលខ្ញុំចង់ស្ដាប់អំពីរឿងហ្នឹងដែរជាពិសេសពីបទពិសោធន៍វិជ្ជមានបាទនៅក្នុងដំណើរការមួយចំនួននៅក្នុងប្រទេសកម្ពុជានិងប្រទេសហ្វីលីពីនផងដែរនេះគឺជាហេតុផលមួយចំនួនដែលយើងបានចូលរួមក្នុងនេះខ្ញុំចង់សិក្សារៀនសូត្រអ្វីទៅគឺជាបទពិសោធន៍របស់អ្នកផ្ទាល់ហើយទទួលបានបទពិសោធន៍អ្វីខ្លះដើម្បីយើងអាចបង្កើតទៅបានសម្រាប់ដំណើរការទាំងមូលតើវាអាចថាបានលំហាត់ក្នុងការរៀនសូត្រផ្សេងៗទៀតដែលជាផ្នែកមួយនៃការទទួលបានអត្ថប្រយោជន៍ខ្ញុំពិតជាសប្បាយចិត្តក្នុងការចូលរួមមួយដ៏សំខាន់ណាស់ខ្ញុំចង់ដឹងបន្ថែមថាតើយើងគួរធ្វើយ៉ាងម៉េចនៅក្នុងនាមជាអង្គការហើយថាយើងឲ្យថាចង់ឲ្យអង្គការគ្រប់គ្រងអ្នកយ៉ាងម៉េចខ្លះហើយខ្ញុំហើយនឹងសហការីរបស់ខ្ញុំហើយដូចជាតំណាងមកពីប្រទេសផ្សេងៗទៀតនៅទីនេះគឺមកស្ដាប់ទេថាយើងចង់ឲ្យយើងជួយមិនខ្លះឥឡូវសូមបកគលនៅទូនាទីទៅឲ្យម៉ារី Thank you so much, Inga, for these សូមអរគុណច្រើន Inga ចំពោះការឆ្លុះបញ្ចាំង ប្រកាសណាស់យើងមានកុមារនៅទីនេះហើយយើងនឹងអាចយើងមានយុវជនផងដែរសូមទោសផងយើងក៏សូមទោសផង Pendra ចូលរួមអត់បានហើយសូមអរគុណហើយយើងនឹងស្គមថានឹងស្ដាប់បទបង្ហាញនៅពេលក្រោយហើយយើងក៏មានតំណាងមកពីនេប៉ាល់ផងដែរ
យ៉ាងណាក៏ដោយយើងចង់ស្ដាប់មកពីគ្រីស្ទីណាមកពីនេប៉ាល់ឲ្យបានចែករនឹងចែករំលែកនៅការងាររបស់គាត់បន្តឥឡូវនេះសូមបកលទុនយើងគួរតែសម្រាប់តិចទៅបាទសម្រាប់5នាទីយើងដឹងថាបេតិកាយើង3ម៉ោងយើងយូរខ្លាំងមែនទែនយើងសម្រាប់តិចទៅអូខេយើងនឹងបន្តបាទវគ្គរបស់យើងបាទក្រោយសម្រាប់ក្រុមការងាររបស់ខ្ញុំនឹងដាក់ម៉ោងថយក្រោយហើយបាទតម៉ោងថយក្រោយ5នាទីណាអូខេយើងមើលទៅយើងទៅដាក់កាហ្វេតិចទៅហើយយើងក្រោយពីកាហ្វេរួចយើងអាចមកបន្តការងារយើងបានសូមអរគុណ
Welcome back, everyone. I just got a note that there were some issues with the chat box. So apologies for confusion about that. We initially asked you to share and present yourself to everyone. However, due to child safeguarding, you will not be able to chat with everyone, nor send private messages during this webinar. You can still write to the host and panelists, and for questions on what is being said, យើង please អាចឆ្លើយ use បានបើហើយសួរសំណួរបានទៅត្រង់ជាមួយនឹងបាទប្រអប់សារសំណួរចម្លើយแบบ Q&A សូមកុំផ្ញើសារមកឲ្យខ្ញុំផ្ទាល់អីមិនអាចឆ្លើយបានអត់ទេឥឡូវនេះសូមប្រកល់ទូនទីទៅឲ្យប៉ានេះ Program Officer at Child Rights Connect ដែលជាមន្ត្រីបាទមន្ត្រីរបស់របស់កម្មវិធីមកពី Solution Connect សូមធ្វើបទបង្ហាញសូមអញ្ជើញប៉ានេះ សូមអរគុណប៉ានេះសួស្តីទាំងអស់គ្នាខ្ញុំឈ្មោះប៉ានេះច័ន្ទពីខ្ញុំធ្វើការឲ្យ Child Connect តែគឺជាអង្គការឯករាជ្យបាទមិនស្វែងរកប្រាក់ចំណេញបាទមានរយៈពេល45ឆ្នាំមកហើយទទួលជាមួយការព្រៀងអនុសញ្ញាអង្គការផ្សាយជាស្តីពីសិទ្ធិកុមារឥឡូវនេះយើងមានបណ្ដាញជាង100សមាជិកបណ្ដាញហើយយើងធ្វើការទទួលទានពំនូទទួលជាមួយនឹងការអនុញ្ញាតឲ្យមានការការពារសិទ្ធិរបស់កុមាររួមបញ្ចូលទាំងកុមារហើយនឹងដោយនិយាយអំពីសម្លេងរបស់សកលយើងមានមូលដ្ឋាននៅប្រទេសនៅវេសឡង់Geneva ប្រទេស Swiss ថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញអំពីការនាំអំពីការជួយទៅដល់កុមារនេះយើងហៅរបៀបក្នុងការតាមដានដូចជាផ្នែកសំខាន់ទៅលើការបោះពុម្ពផ្សាយចំនួន2ទី1 UPR ហើយនឹងខ្ញុំដែលគឺជាការនាំកោការនាំសម្រាប់កុមារនៅក្នុងការបាទវាយតម្លៃតាមពេលវេលារបស់សកលហើយក៏ដូចជារបៀបដែលពួកគាត់អាចធ្វើការចូលរួមបាទចូលរួមយ៉ាងប្រកបដោយទិន្នន័យនៅក្នុងដំណើរការមួយនេះនៅការវាយតម្លៃនេះគឺរួមបញ្ចូលកម្មវិធីតាមដានរួមចូលជាមួយសន្និសីទរបស់កុមារនៅក្នុងប្រទេសមួយចំនួននៅពិភពលោកការនាំនេះគឺមានភាសាជាច្រើនឬក៏ដូចជាមានទម្រង់នៃការប្រព័ន្ធសិភៅអូតូនៅក្នុងភាសាខុសៗគ្នាដើម្បីបាទផ្សព្វផ្សាយទៅកាន់កុមារផ្សេងជាពិសេសកុមារដែលមានប្រការភាពរួមបញ្ចូលទាំងព័ត៌មានការណែនាំគន្លឹះបាទមេរៀនមួយចំនួនអំពីកុមារហើយក៏ដូចជាឧទាហរណ៍មួយចំនួនផងដែរសូមស្លាយបន្ទាប់នៅក្នុងគោលការណ៍នេះផងដែរយើងនឹងទទួលបានទទួលជាមួយនឹងការបញ្យល់លម្អិតអ្វីទៅគឺជាជំហាននៃការវិតម្លៃតាមដំណាក់កាលរបស់ជាសកលហើយរបៀបដែលកុមារអាចចូលរួមនៅក្នុងជំហានមួយរួមបញ្ចូលទាំងការត្រៀមរបាយការណ៍ប៉ុន្តែក៏មានការគិតគូរពីការចូលរួមនៅក្នុងជាមួយនឹងកិច្ចប្រជុំមុនវគ្គដែលកុមារអាចត្រូវបានអញ្ជើញឲ្យពីការពិភាក្សាអំពីសារភាពប្រសិទ្ធភាពមនុស្សនៅក្នុងប្រទេសរបស់ពួកគេហើយយើងចង់ដឹងថាយើងចង់ឃើញថាកុមារជាច្រើននឹងទទួលបានការគ្រប់គ្រងឲ្យមានការចូលរួមនៅក្នុងដំណើរការ UPR លទ្ធផលនៃដំណើរការនេះគឺយើងទទួលបានពីរដ្ឋហើយក៏ដូចជារដ្ឋផ្សេងទៀតរដ្ឋដែលត្រូវបានការវិតម្លៃអាចទទួលបានឬក៏មិនទទួលបាននៅសារណែនាំយើងនឹងឃើញថាតើយើងនឹងធ្វើអ្វីខ្លះទៅជួយនឹងការអនុវត្តដល់សាសនារបស់ដែលកម្រិតថ្នាក់ជាតិបានទទួលបញ្ហាទី2ដែលខ្ញុំចង់បង្ហាញគឺគោលការណ៍ណែនាំកប៉ាល់របស់ខ្ញុំគេហៅថា Market Guide ទទួលជាមួយនឹងការធ្វើរបាយការណ៍ CPR ហើយឬការណែនាំក្នុងការតស៊ូមតិសម្រាប់កុមារដែលផ្អែកទៅលើអនុសញ្ញារបស់កុមារអនុសញ្ញានេះគឺត្រូវតែគិតអំពីសិទ្ធិសញ្ញារបស់កុមារដែលគោរពសិទ្ធិរបស់កុមារផ្អែកទៅលើអនុសញ្ញារបស់ចិត្តអនុសញ្ញានេះគឺជាសិទ្ធិអន្តរជាតិបានកំណត់អំពីសិទ្ធិរបស់កុមាររបស់ទទួលស្គាល់ការទទួលស្គាល់មួយចំនួនហើយតើយើងបានធ្វើអ្វីខ្លះហើយមួយចំនួនហើយប្រទេសមួយចំនួនបានធ្វើអ្វីខ្លះទៅជាមួយរឿងនេះការណែនាំមកគឺមាន3មួយភាសាផងដែរហើយរួមបញ្ចូលទាំងព័ត៌មានការណែនាំគន្លឹះករណីសិក្សាស្ដីអំពីការចូលរួមរបស់កុមារសូមស្លាយបន្ទាប់ហើយយើងនឹងរកបាននៅការណែនាំរបៀបក្នុងការចូលរួមនៅក្នុងអវត្តដាក់ការធ្វើរបាយការណ៍ហើយនៅក្នុងទីនេះខ្សែជំនុំចិត្តកុមារអាចធ្វើការចូលរួមនៅក្នុងជំហានបន្តបានវារួមបញ្ចូលទាំងការព្រៀងនៅរបាយការណ៍រួមបញ្ចូលទៅក្នុងកិច្ចប្រជុំពិសេសតែមានការចូលរួមទៅជាមួយនឹងសមាជិកគណៈកម្មការដែលមានកុមារហើយទៅតាមដានអសាសនផងដែរលទ្ធផលនៃឯកសារនេះផងដែរដែលយើងហៅថារួមបញ្ចូលទៅនឹងការអង្កេតរួមបញ្ចូលនឹងអសាសនណែនាំដែលបានលើកឡើងដោយគណៈកម្មការសម្រាប់រដ្ឋនឹងធ្វើការត្រួតពិនិត្យថាតើយើងគួរធ្វើយ៉ាងម៉េចដែរក្នុងការអនុវត្តនៅសន្ធិសញ្ញាឬអនុសញ្ញាក្នុងការកែលម្អនៅស្ថានភាពសិទ្ធិកុមាររដ្ឋត្រូវតែមានទទួលត្រូវក្នុងការអនុវត្តនៅសន្ធិសញ្ញាទាំងអស់នោះឥឡូវនេះយើងជាអំពីអសាសនណែនាំផងដែរខ្ញុំសូមបង្ហាញ
បើខ្លីៗនៅសាសនានុំទី1រដ្ឋសាសនានុំ UPR ដែលនិយាយពីបែអនុម័តនៅប្រទេសហ្វីលីពីនឆ្នាំ2022អនុសាសនានុំនោះគឺមានការកាត់បន្ថយឬក៏កាត់បន្ថយនៅផលលំបាកនៃខាងសង្គមនិងសេដ្ឋកិច្ចដែលបង្កឡើងដោយការរដ្ឋបាលមង្គលរងឿនសម្រាប់ក្រុមដែលមានអាហារនៅពេលពោះសម្រាប់ពិសេសគឺកុមារហើយនិងជនមានការភាពអនុសាសនានុំពី CRC មកការពីពេលដូចគ្នាកាលពីឆ្នាំ2022ទី1គឺដោះស្រាយបញ្ហាទាក់ទងជាមួយនឹងវិសមភាពដែលបង្កឡើងដោយវិបត្តិជំងឺ Covid រួមបញ្ចូលទាំងធានាឲ្យមានការត្រៀមសម្រាប់វិបត្តិកាលឡើងទៅពេលអនាគតរួមបញ្ចូលតាមរយៈវត្តមាននៃឧបករណ៍សម្ភារៈកុំព្យូទ័រហើយក៏ដូចជាការទទួលបានអ៊ីនធឺណិតប្រកបសម្រាប់ជាពិសេសតាមផ្ដល់ការយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់សម្រាប់កុមារដែលងាយរងគ្រោះដោយវិញបានឃើញជើងភាសាទាំងអស់គឺជាពិបាកបាទដើម្បីធានាថាអ្នកគ្រប់គ្នាអាចយល់និងអាចទទួលបានអំពីអាសាសនុំរបស់អង្គការសហប្រជាជាតិដូច្នេះយើងចាំបាច់ឲ្យមានអាសាសនុំណាដែលគិតគូរពីកុមារហើយបកប្រែទៅជាភាសារបស់ពួកគេនោះធ្វើម៉េចក៏ដោយឲ្យយល់ដូចជាបំផុតយើងអាចលើកទឹកចិត្តឲ្យរដ្ឋរបស់អ្នកឲ្យបកប្រែអញ្ចឹងហើយប្រសិនបើមិនអាចទៅរួចទេយើងអាចស្នើសុំឲ្យមានការពីអង្គការ NGO ដើម្បីធានាថាយើងមានការចូលរួមអំពីការបង្កើតអាសាសនុំដែលគិតពីគូពីកុមារហើយនិងកុមារហើយមានការចូលរួមពីកុមារផងដែរឧទាហរណ៍មួយពីកម្ពុជាយើងក៏មានអ្នកពិគ្រោះយោបល់មួយដែលដឹកនាំដំណើរការហើយពិគ្រោះយោបល់ជាមួយនឹងកុមារដើម្បីធ្វើកាត់ដើម្បីផលិតសភៅណែនាំដល់កុមារហើយសភៅនោះគឺមានពីរភាសាមានភាសាអង់គ្លេសនិងភាសាខ្មែរហើយកុមារផ្ដល់បទត្រឡប់នៅក្នុងអមេរិកាហើយក៏ដូចជាការរៀបចំបទបង្ហាញផងដែរឥឡូវនេះយើងមានផែនការតស៊ូមតិសម្រាប់កុមារដែលផ្អែកទៅលើអនុសាសនានុំហើយ Lion មកពីអង្គការ CRC កម្ពុជាដែលនឹងធ្វើបទបង្ហាញបន្ថែមនៅក្នុងផ្នែកបន្ទាប់ឧទាហរណ៍មកប្រទេសកម្ពុជាដែលមាន version ចំនួន2ដែលបង្កើតឡើងដោយអង្គការ NGO version ទី1សម្រាប់កុមារវ័យក្មេងហើយ version មួយទៀតសម្រាប់យុវជនហើយកុមារគឺផ្ដល់ការណែនាំនៅក្នុងការបង្កើតនៅឯកសារទាំងពីរនេះឥឡូវនេះ Who should who បាទ Who គោលនរណាបាទគោលនរណាគឺការទទួលត្រូវដ៏សំខាន់របស់រដ្ឋាភិបាលក្នុងការអនុវត្តអាសាសនានុំអ្វីដែលបានទទួលប៉ុន្តែអ្នកនរណាក៏ដោយរួមចូលទាំងកុមារក៏អាចធ្វើការផ្សព្វផ្សាយប្រើប្រាស់នៅតាមណាមប្រសិនបើឬក៏យ៉ាងម៉េចនៅដោយឲ្យមិនធ្វើឲ្យការសន្និដ្ឋានត្រូវបានខ្លាចជាការពិតនៅក្នុងពិភពលោកជាក់ស្ដែងកុមារគ្រប់រូបអាចធ្វើការចូលរួមមិនត្រឹមតែការចូលរួមនៅក្នុងជំហានពីមុនទេប៉ុន្តែក៏មានការចូលរួមក្នុងការផ្ញើរបាយការណ៍ផងដែរវាពិតជាល្អប្រសិនបើជាអ្នកអាចឆ្លុះបញ្ចាំងអំពីអាសនៈទូនាទីប្រសិនបើមិនអាចទេយើងនៅតែធ្វើការចូលរួមនៅដំណាក់កាលបន្ទាប់ដោយសារតែការបង្កើតនៅអាសាសនានុំនោះមិនត្រឹមមិនមែនជាចុងបញ្ចប់នៃរបាយការណ៍នោះទេវាគឺជាចំណុចចាប់ផ្ដើមមួយដើម្បីយើងឃើញមានការផ្លាស់ប្ដូររបស់សិទ្ធិកុមារហើយក៏ដូចជាមានឃើញផលប៉ះពាល់អំពីច្បាប់សុនយោបាយក៏ដូចជាជីវិតរស់នៅរបស់ប្រជាជនអញ្ចឹងប្រកាសណាស់យើងអាចលើកកម្ពស់ការយល់ដឹងតាមរយៈការផ្ដល់សារព័ត៌មានដូចជាហៅថាកាសែតទូរទស្សន៍វិទ្យុបណ្ដាញសង្គមឡើងយើងអាចបង្កើតនៅមេតិកាតាមអនឡាញ blog podcast វីដេអូរូបaccount រឿងដើម្បីប្រាប់មនុស្សម្នាអំពីអាសាសនានុំហើយយើងអាចជំរាបកុមារយុវជនក្នុងសហគមន៍របស់យើងផងដែរឧទាហរណ៍ថាមិត្តភ័ក្តិគ្រូបង្រៀនបុគ្គលិកអង្គការសង្គមបុគ្គលិកសង្គមគិច្ចពុកម្ដាយអ្នករស់នៅជាមួយគ្នាអ្នកសាច់ញាតិហើយនឹងមានទំនួលជំនឿយើងអាចផ្ដល់វគ្គផ្សព្វផ្សាយសិទ្ធិពីកុមារនៅក្នុងសាលារៀនក្លឹបយុវជនដូចស្ថាប័នផ្សេងៗដូចជាកុមារនៅក្នុងការថែទាំជំនួសអំពីមូលការកវនយើងអាចរៀបចំព្រឹត្តិការណ៍ដើម្បីចែករំលែកអាសាសនានុំហើយក៏ធ្វើការតស៊ូមតិនៅសកម្មភាពមួយដែលយើងបានលើកឡើងយើងអាចរួមបញ្ចូលអំពីអាចអញ្ជើញភាគីរដ្ឋដូចជាក្រសួងស្ថាប័នពាក់ព័ន្ធឬក៏ប្រសិទ្ធភាពដើម្បីជួយពួកគេឲ្យបំពេញកាតព្វកិច្ចក្នុងការផ្សព្វផ្សាយអាសាសនានុំរបស់កុមារអាចធ្វើការវិភាគនៅមូលបត្រសំខាន់នៃអាសាសនានុំហើយសម្រាប់ចិត្តដ៏សំខាន់ទៅលើសារៈសំខាន់មួយណាដល់អពតហើយយើងអាចអាសាសនានុំមួយទៅលើផ្នែកបច្ចេកលក្ខឧទាហរណ៍ថាវិបត្តិការប្រកាសជាតិឡើងយើងអាចសុំឲ្យអង្គការជួយអ្នកនឹងផ្ដល់ការណែនាំផ្សេងៗពីតទៅជំនឿលើកធ្វើការយល់ដឹងឥឡូវនេះអង្គការសហប្រជាជាតិគឺជាប្រព័ន្ធមួយធំហ
ហើយក៏ដូចជាមានឱកាសជាច្រើនផ្សេងទៀតដែលសម្រាប់អ្នកក្នុងការពង្រឹងរបៀបក្នុងការតស៊ូមតិនិងប្រាប់អ្នកផ្សេងៗទៀតឥឡូវយើងនិយាយឲ្យតទៅជាមួយនឹងការវិតម្លៃតាមដំណាក់កាលសកលដែលយើងគិតថាប្រធានបទបេក្ខមាគឺជាប្រធានបទសំខាន់ទី3ហើយយើងក៏និយាយអំពីគណៈកម្មការ CRC ផងដែរប៉ុន្តែយើងអាចមើលពីការងាររបស់គណៈកម្មការផ្សេងទៀតដែលធ្វើការទំនងជាមួយនឹងសិទ្ធិមនុស្សហើយចូលរួមដើម្បីធានាថាពួកគាត់ក៏ភាសាអំពីសិទ្ធិកុមារផងដែរគណៈកម្មការយុទ្ធប្រឆាំងនឹងការធ្វើទរណកម្មក៏អាចផ្ដល់សាសនានុមស្ដែងពីសាសនភាពរបស់កុមារក្នុងពន្ធនាគារផងដែរគណៈកម្មការស្ដែងពីសិទ្ធិកុមារដែលមានការភាពក៏អាចផ្ដល់សាសនានុមសម្រាប់កុមារដែលមានការភាពគណៈកម្មការស្ដែងពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងយុទ្ធប្រឆាំងនឹងស្ត្រីក៏ផ្ដល់សាសនានុមតេតទៅជាមួយនឹងក្មេងស្រីផងដែរសូមចងចាំថាអាសាសនានុមជាច្រើនដែលរដ្ឋាភិបាលបានទទួលបាននៅកាន់តែច្រើនសម្ពាធកាន់តែខ្លាំងក្នុងការអនុវត្តមានអាសាសនានុមកាន់តែច្រើននៅបញ្ហារបស់អ្នកសម្រាប់អ្នកជំរុញរដ្ឋាភិបាលឲ្យមានការតស៊ូមតិយើងជាឧទាហរណ៍នៅក្នុងតំបន់ផ្សេងៗទៀតទទួលពិភពលោកក៏មានយន្តការសិទ្ធិមនុស្សផ្ទាល់ខ្លួនរបស់ពួកគេផងដែរដែលជំរុញឲ្យមានការសន្យាធ្វើឡើងនៅក្នុងសន្ធិសញ្ញានៅអន្តរជាតិដែលគេហៅថាយន្តការសិទ្ធិមនុស្សអន្តរជាតិថ្នាក់តំបន់ឬយកហៅថាគណៈកម្មការអន្តររដ្ឋាភិបាលអាស៊ានស្ដីពីសិទ្ធិមនុស្សហើយយើងក៏អាចតាក់ទងទីភ្នាក់ងារផ្សេងៗរបស់អង្គការសហជាតិនៅតែរបស់យើងនៅក្នុងតំបន់ឧទាហរណ៍ការ UNICEF ដែលមានទូនាទីជាច្រើនក្នុងការជួយរដ្ឋាភិបាលក្នុងការអនុវត្តសាសនានុមរបស់ខ្លួនពេលខ្លះគណៈកម្មការបានលើកឡើងថាទីភ្នាក់ងារអង្គការសហប្រជាជាតិទាំងអស់នេះគឺផ្ដល់សាសនានុមដាច់ដោយឡែកគ្នាឧទាហរណ៍ថាអង្គការ ILO យើងក៏អាចសុំឲ្យពួកគាត់ជួយថាតើនរណាអាចជួយជំនួយឲ្យមានការអនុវត្តសាសនានុមទាំងអស់នោះហើយពួកគាត់ក៏ទាំងអស់នោះក៏មានឱកាសមួយផងដែរគេហៅថាយន្តការដែលអាចដាក់ពាក្យបណ្ដឹងស្ដីអំពីការលុបបំពានធ្ងន់ធ្ងរទៅសិទ្ធិមនុស្សទៅកាន់អង្គការសហប្រជាជាតិឥឡូវនិយាយពីការតាមដានកិច្ចការផ្លាស់ប្ដូរមានន័យថាការតាមដាននិយាយអំពីការផ្លាស់ប្ដូរគឺទៅលើដំណាក់កាលនៃវឌ្ឍនភាពនឹងអាចឆែកមើលថាតើបាទយើងប្រព្រឹត្តបានល្អដល់អត់យើងអាចបង្កើតនៅសញ្ញាកប់របស់យើងដើម្បីធ្វើការផ្ទៀងផ្ទាត់ហើយក៏វយនៃការផ្លាស់ប្ដូររបស់យើងហើយយើងអាចធ្វើការផលិតនៅព័ត៌មានផ្សេងៗឬក៏របាយការណ៍ស្ដែងពីវឌ្ឍនភាពនៅទៅកាន់អង្គរដ្ឋរបស់អ្នកដើម្បីធានាថាការរបស់សាសនានុមនោះក៏ដូចជាសាសនានុមនោះត្រូវបានដោះស្រាយហើយយើងក៏អាចស្នើឲ្យមានការណាត់ជួបជាមួយរដ្ឋាភិបាលសំខាន់ឧទាហរណ៍ថារដ្ឋមន្ត្រីដែលទទួលបន្ទុកដោយកុមារបីភាសាសាសនានុមថាតើយើងពួកគាត់មានកម្រងវែងក្នុងការជួយហើយយើងអាចសុំជួយសមាជិករដ្ឋសភាដើម្បីមើលច្បាប់ដែលត្រូវតែធ្វើវិសោធនកម្មហើយក៏ធ្វើការរៀបចំនៅព្រឹត្តិការណ៍ដើម្បីធ្វើការតស៊ូមតិតស៊ូមតិក្នុងការពិភាក្សាលើបញ្ហានេះយើងអាចធ្វើការឧទាហរណ៍ថាអ្នកដែលបានជួយឲ្យមានការផ្លាស់ប្ដូរធំបំផុតដែលអាចទៅរួចអ្វីដែលយើងទៅធ្វើនោះគឺមានន័យថាយើងត្រូវគិតអំពីគណៈកម្មការផ្សេងៗសម្រាប់ UPR ប្រសិនបើរបស់អ្នកទទួលអំពីសាសនានុមមានន័យថាគឺជាការទទួលស្គាល់នៃការគោលនយោបាយក្នុងការអនុវត្តក្នុងប្រទេសរបស់អ្នកនឹងអាចឲ្យមានការរៀបចំកិច្ចប្រជុំជាមួយនឹងស្ថានទូតដើម្បីជំរុញឲ្យរដ្ឋនឹងអនុវត្តនោះក្នុងការផ្ដល់អំពីបច្ចុប្បន្នភាពទៅលើការអនុវត្តសាសនានុមជាចុងក្រោយផងដែរយើងអាចរៀបចំសម្រាប់ដំណើរការរៀបចំរបាយការណ៍តាមដំណាក់កាលដែលផ្អែកទៅលើមេរៀនដែលយើងបានរៀនហើយធានាថានៅក្នុងនេះគឺមានការផ្ទេរនៃការចែករំលែកនៅបទពិសោធន៍ដោយជំនាញអន្តរប្រតិបត្តិការហើយកុមារអាចបន្តពីការចូលរួមរបស់គេក្នុងនាមជាយុវជនវ័យក្មេងហើយក្លាយទៅជាអ្នកណែនាំសម្រាប់កុមារផ្សេងទៀតដើម្បីធានាថាអ្នកនិងកុមារផ្សេងទៀតពិតជាដឹកនាំនៅដំណើរការដរាបណាអ្នកចង់ធ្វើឡើងហើយធ្វើការសម្រេចចិត្តអំពីការងារដែលអ្នកកំពុងធ្វើហើយកុមារក៏មានការតស៊ូមតិផ្ទាល់ខ្លួនផងដែរមានការចូលរួមសិទ្ធិមនុស្សដូចបីយើងបានដឹងអញ្ចឹងយើងមានការតាក់ទងជាមួយនឹងភាគីពាក់ព័ន្ធគ្នារួមបញ្ចូលនៃតំណាងមកពីអង្គការសង្គមស៊ីវិលស្ថាប័នសិទ្ធិមនុស្សអន្តរជាតិដូចជាបណ្ដាសង្គមទីភ្នាក់ងារអង្គការសហប្រជាជាតិហើយក៏ដូចជាក្រុមផ្សេងទៀតហើយយើងអាចរៀបចំសកម្មភាពរួមគ្នាឧទាហរណ៍យន្តការឧទាហរណ៍ថាជាមួយវិបត្តិនៅខាងកាសធាតុផ្សេងនេះអាចចូលរួមក្នុងការបង្កើតនៅក្រុមយុវជននិងកុមារអចិន្ត្រៃយ៍ដើម្បីធ្វើការងារទៅនឹងបញ្ហាសិទ្ធិមនុស្សដើម្បីឧទាហរណ៍ថាក្លឹបយុវជនដើម្បីធានាថាកុមារមានលំហផ្ទាល់ខ្លួនយើងក៏អាចបង្កើតប្រើប្រាស់នៅថ្នាលរបស់កុមារដើម្បីធ្វើការតស៊ូមតិអំពីសិទ្ធិកុមារឬក៏បញ្ហាសិទ្ធិមនុស្សរួមបញ្ចូលទាំងកម្មវិធីអនឡាញក៏បានចូលរួមនៅក្នុងការតតាំងប្រកបដោយសន្តិភាពដើម្បីធានាថានឹងអាចស្នើសុំមានការគ្រប់គ្រង
ដែលចាំបំបាច់សម្រាប់សម្រាប់ឲ្យយុវជនរួមបញ្ចូលទៅបន្តដើម្បីផ្ដល់ភាពអង្ងាយក្នុងការអនុវត្តទៅលើការការពាររបស់សិទ្ធិមនុស្សហើយដើម្បីទទួលបានការកំណត់ពាក់ព័ន្ធនឹងការចូលរួមឧទាហរណ៍សហកម្មបណ្ដាលឡើងដើម្បីហើយមួយទៀតគឺបន្តផ្ដល់ភាពអង្អាចដើម្បីធានាថាអ្នកការពារសិទ្ធិដើម្បីធ្វើការរៀបចំសកម្មភាពផ្សេងៗដើម្បីជំរុញមានការកោតចរចាហើយនឹងបំពេញកាតព្វកិច្ចក្នុងការផ្សេងៗទៀតតែផ្អែកទៅលើបទពិសោធន៍របស់យើងឥឡូវនេះនៅក្នុងសន្និសីទដ្ឋានជាចុងក្រោយកុមារអាចរៀបចំនៅព្រឹត្តិការណ៍ជាច្រើនក្នុងភាពចម្រើនដើម្បីចូលរួមនិតតាមដានបាទអញ្ចឹងសាររបស់ខ្ញុំសម្រាប់អ្នកទាំងអស់គ្នានឹងជាកុមារដើម្បីចូលរួមហើយនឹងសូមឲ្យមានការគ្រប់គ្រងក្នុងការអនុវត្តនៅសកម្មភាពរបស់អ្នកហើយមួយទៀតនោះគឺអង្គការ NGO គឺត្រូវតែបើកចំហដើម្បីបើកចំហក្នុងការគ្រប់គ្រងកុមារដល់ពេលដែលគាត់ចង់បានឬក៏ត្រូវការហើយដើម្បីធានាថាពួកគាត់មានបាទធនធានមនុស្សធនធានហិរញ្ញវត្ថុគ្រប់គ្រាន់ហើយរួមបញ្ចូលទៅនឹងអត្ថប្រយោជន៍របស់កម្ពុជាផងដែរ CNN Connect សូមលើកចិត្តដើម្បីតាក់ទងជាមួយនឹងអស់គ្នាយើងអាចសាកសួរបានណាព័ត៌មានតាក់ទងជាមួយដំណើរការ UPR សូមអរគុណច្រើន សូមអរគុណ Fanny ចំពោះការធ្វើបទបង្ហាញដ៏ល្អខ្ញុំគិតថានេះគិតជាសំខាន់ខ្លាំងមែនទែនដែលយើងមានបទបង្ហាញហើយយើងមានកុមារនៅទីនេះផងដែរដែលបានធ្វើការចែករំលែកជាពិសេសអ្វីទៅគឺជាការកោការណែនាំដែលគិតគូរពីកុមារយើងបានធ្វើល្អតាមទិនបានបញ្យល់សម្រាប់កុមារផងដែរនេះគឺជាទនថ្មីសម្រាប់ពួកគេហើយយើងអាចធ្វើការចាប់ផ្ដើមបាទចូលរួមនៅការងារនៅមុននេះផងដែរហើយយើងក៏បានផ្ដល់ការងារជាច្រើនព្រោះការងាររបស់យើងពិតជាបាទស្បាចំណេះក្នុងការសាបបង្ហាញពីទាំងអស់គ្នាផងដែរក៏ដូចជាអង្គការផ្សេងៗទៀតដើម្បីជួយកុមារសូមអរគុណច្រើនចំពោះបញ្ហាលើកឡើងឥឡូវនេះសូមចូលទៅវគ្គសំខាន់សម្រាប់វគ្គកុមារយុវជននិងកុមារចំពោះការងារដែលគាត់បានធ្វើសម្រាប់នៅកាន់តែលម្អិតឥឡូវនេះសូមអញ្ជើញវាណា Voiver ដែលគឺជានាយកប្រតិបត្តិនៅទៅជាមួយនឹង UAC Asia ហើយក៏ដូចជាធ្វើការសម្របសម្រួលវគ្គនេះផងដែរសូមស្វាគមន៍ឲ្យមានសូមអរគុណ Marie សូមអរគុណ Fanny ចំពោះបញ្យល់នៅរឿងជាច្រើនផងដែរចំពោះយុវជនវិក្មេរបស់យើងហើយសូមអរគុណហើយខ្ញុំពិតជាសប្បាយចិត្តណាស់មែនទែនបានវត្តមាននៅថ្ងៃនេះខ្ញុំពិតជាសូមអរគុណយើងមានចូលរួមជាង100នាក់បាទ145នាក់បាទមានន័យថាយុវជនបាទ100នាក់ហើយអង្គការសង្គមស៊ីវិល50-60នាក់យើងក៏បានស្ដាប់ដូចជាច្រើនផងដែរខ្ញុំគិតថាពិតជាល្អខ្លាំងមែនទែនសិនបើយើងហាត់ប្រាំបន្តិចមកអាចច្បាច់ដៃច្បាច់ជើងតិចទៅយើងនឹងចាប់ផ្ដើម ice breaker ខ្ញុំសូមសួរសំណួរបន្តិចផងដែរ Fanny សូមបញ្ចាំងស្លាយទៀតមកខ្ញុំឃើញថាអ្នកទាំងអស់គ្នាបានដឹងហើយរបៀបប្រើប្រាស់នៅ reaction បាទប្រតិកម្មប្រតិកម្មឬក៏ប្រអប់សារសំណួររបស់ខ្ញុំទៅកាន់អ្នកទាំងអស់គ្នាតើយើងធ្លាប់ផ្ញើបាយការទៅកាន់គណៈកម្មការសហជីពស្ដីពីសិទ្ធិរបស់កុមារឬក៏យន្តការរបស់ UN ដែរទេយើងសេជប់ប្រអប់សារផង yes ឬក៏ no បាទ yes ក៏ no យេណាវាពិបាកក្នុងការប្រើប្រាស់ប្រអប់សារអាចសរសេរទៅផ្ទាល់ទៅ host ឬក៏ panelist ហ្មងបាទយើងអាចខ្ញុំគិតថាមានអ្នកច្រើនសរសេរនៅក្នុងប្រអប់សារឥឡូវនេះយើងនៅខ្លះក៏ដាក់ក្នុង everyone ហើយបាទមានឆាតទៅអ្នកគ្រប់គ្នាពិតជាល្អណាស់មែនទែនដើម្បីឃើញថាយុវជនវិក្មេងជាច្រើនដែលបានធ្វើរបាយការណ៍ទៅកាន់គណៈកម្មការរបស់អង្គការសិទ្ធិជាតិខ្ញុំមានសំណួរផ្សេងទៀតសូមសំណួរបន្ទាប់តាមានអារម្មណ៍បែបដែរដល់នេះអញ្ចឹងសូមទោសផងតាវាមានសកម្មភាពណាទេចាត់ទងជាមួយនឹងការរួមបញ្ចូលនឹងការអង្កេតសូមផ្ញើបេះដូងសិនបើជាមានសកម្មភាពណាមួយដើម្បីធ្វើការតាមដានតាក់ទងជាមួយនឹងការរួមបញ្ចូលអំពីការអង្កេតបើសិនបើផ្ញើ clap ផ្ញើផ្ទះដៃបើសិនបើយើងមានចំណាប់អារម្មណ៍ក្នុងការរៀបចំសកម្មភាពតាមដានអូខេពិតជាល្អខាងទៅយើងមានបេះដូងជាច្រើនហើយនឹងមានលើកដៃបាទវាពិតជាល្អខ្លាំងមែនទែនឥឡូវនេះ
យើងមានធម្មពលច្រើនតិចហើយយើងអាចចូលរួមការងារបន្តដល់នេះសូមបន្តនៅបទបង្ហាញនៅសេសសល់ដោយសារយើងនឹងមានបទបង្ហាញគួរចាប់អារម្មណ៍ខ្លំទែននៅថ្ងៃនេះតែបងទៀតយើងមានបទបង្ហាញពីប្រទេសនេប៉ាល់គ្រីស្ទីណាខ្ញុំគិតថាគ្រីស្ទីណានៅទីនេះផងដែរនឹងធ្វើបទបង្ហាញគ្រីស្ទីណារួចរាល់នៅដើម្បីធ្វើបទបង្ហាញអូខេគ្រីស្ទីណាលឺគ្រីស្ទីណាលឺតាសម្រាប់អ្នកផ្សេងដើម្បីធានាថាអ្នកថានៅក្នុងភាសាដ៏ត្រឹមត្រូវណាសម្រាប់ស្ដាប់អ្នកបកប្រែសម្រាប់ដែលស្ដាប់ជាភាសាអង់គ្លេសសូមបញ្ជាក់ថាអ្នកនៅក្នុងប៉ុស្តិ៍អង់គ្លេសណាគ្រីស្ទីណានិយាយជាភាសាអង់គ្លេសត្រឹមត្រូវទេអូខេត្រឹមត្រូវហើយសូមអរគុណគ្រីស្ទីណាសូមបន្តអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាខ្ញុំគ្រីស្ទីណាមកពីខ្ញុំគឺអ្នកសម្របសម្រួលនៃខ្ញុំគឺជាទីភ្នាក់ងារនៃក្រុមប្រឹក្សាបាលរបស់ក្រុមយើងទាក់ទងជាមួយសមាជិកក្រុមប្រឹក្សាតស៊ូមតិកុមារថ្នាក់ជាតិខ្ញុំពិតជាសប្បាយចិត្តតាមផ្សេងដែលហើយក៏ដូចជាមានដំណើរការនៅក្នុងក្រុមការរបស់យើងនៅក្នុងដំណើរការនេះផងដែរខ្ញុំទទួលបានអបអរសាទរដ៏គួរឲ្យល្អខ្ញុំបានដឹងរឿងជាដើមជាពិសេសគឺស្គាល់កុមារពីផ្សេងៗទៀតកុមារផ្សេងៗទៀតដែលមានកំណត់ខុសៗគ្នាកតតិផ្សេងៗទៀតទាក់ទងជាមួយនឹងបញ្ហាដែលប្រឈមនៅក្នុងកម្រិតរបស់ពួកគេនិងសហគមន៍របស់ពួកគេហើយយើងក៏ដឹងថាកុមារជាច្រើនពីប្រទេសផ្សេងៗនៅក្នុងដំណាក់នៃការរបស់យើងក៏មានកិច្ចប្រកួតច្បាប់ជាច្រើនទាក់ទងជាមួយនឹងសហគមន៍ផ្សេងៗដែលកុមារមកពីតំបន់ផ្សេងៗមកពីសហគមន៍ហើយក៏ដូចជាកុមារដែលមានបង្កើតពីផងដែរក៏បានចូលរួមជាមួយគ្នាសម្រាប់ខ្ញុំពិតជាសំខាន់ណាស់មែនទែនក្នុងការចូលរួមរបស់កុមារនៅក្នុងរបាយការណ៍នេះខ្ញុំមានអារម្មណ៍ថាកុមារគឺជាអ្នកដែលបានស្គាល់អំពីបទពិសោធន៍របស់គេកាន់តែស៊ីជម្រៅហើយពួកគាត់មានពេលចំណេញនិយាយជាភាសារបស់ពួកគេនៅក្នុងលទ្ធបុគ្គលដូច្នេះអ្វីដែលយើងបានធ្វើយើងក៏មានយុទ្ធនាការរបស់យើងផងដែរយើងក៏បានរៀបចំស្រីតាមទៅតងជាមួយឆៃម៉ារីតបានរៀបចំកុមាររៀបការទៅនឹងវ័យកុមារក៏ដូចជាយើងក៏បានចូលរួមជាមួយនឹងសហគមន៍ដើម្បីរៀបចំនៅផែនការសហគមន៍ហើយយើងក៏បានរៀបចំផ្សេងៗជាមួយនឹងគម្រោងសម្រាប់កុមារហើយក៏ដូចជាតកតងផ្សេងៗទៀតយើងក៏មានរបបផ្សាយល្អដែលយើងមានដែលយើងនឹងធ្វើការចែករំលែកបទពិសោធន៍របស់យើងផងដែរមានន័យថាយើងចូលរួមជាមួយនឹងអភិគិពាក់ព័ន្ធហើយយើងក៏បានចង់ស្ដាប់ផ្សេងៗអំពីកុមារផងដែរហើយយើងសមិទ្ធផលមួយចំនួនដែលយើងមានបាទដើម្បីចូលរួមកុមារនៅក្នុងការរៀបចំថវិកាមួយចំនួនយើងក៏បានផ្ញើលិខិតរបស់យើងផងដែរនេះក៏យើងធ្វើការកាត់បន្ថយនៅការបោកបំពានដោយគណៈបកនយោបាយហើយចំពោះដំណើរការដែលយើងប្រឈមយើងក៏មានបញ្ហាប្រឈមជាច្រើនឧទាហរណ៍ថាអរិយាប័ត្រអវិជ្ជមានរបស់រដ្ឋាភិបាលសហគមន៍មិនត្រឹមតែកុមារទាំងអស់ទទួលបានឱកាសដើម្បីចូលរួមទៅជាមួយនឹងការបណ្ដុំដាលទេពិបាកនឹងចូលរួមនៅក្នុងក្រុមស្លាយភេទដូចគ្នាឬក៏ LGBTQIQ ផងដែរពួកគាត់ភាគច្រើនអត់បានចូលរួមនៅក្នុងប្រភេទនៃកម្មវិធីទៅដងខ្លួនទេពួកគាត់តែទៅជាអ្នកដាច់ចល័យពីគេផងដែរហើយយើងក៏បានរកឃើញថាយើងមិនមានបរិញ្ញាបត្រនោះទេមានថាមានការរួមបញ្ចូលរបៀបការចូលរួមឲ្យមានការបរិញ្ញាបត្រប៉ុន្តែយើងពិបាកក្នុងការចូលរួមកុមារដែលឆ្លាញ់ភេទដូចគ្នាឬក៏កុមារមានការរបៀបកុមារខ្លះមិនចង់មានការចូលរួមនៅក្នុងយុទ្ធនាការទេយើងក៏បានរៀបចំលើកកម្ពស់ការយល់ដឹងដែលតាមរយៈតន្ត្រីនៅសហគមន៍យើងអាចលើកទឹកចិត្តកុមារផ្សេងៗក្នុងការចូលរួមនៅក្នុងក្លឹបកុមារហើយក៏ដូចជាលើកកម្ពស់ការយល់ដឹងយើងក៏បានបង្កើតនៅយុទ្ធនាការនៅគ្រប់សាលាទាំងអស់ហើយក្រុមសាលាមានក្រុមកុមារហើយយើងក៏បានចូលរួមផ្សេងទៀតនៅក្នុងកម្មវិធីវិទ្យុដើម្បីលើកកម្ពស់គ្នាទៅវិញទៅមកហើយយើងលើកកម្ពស់ទៅកាន់ផ្សេងទៀតដើម្បីជំរុញកុមារឲ្យបានស្គាល់អំពីជំងឺ Covid-19 ដូច្នេះយើងក៏បានលើកកម្ពស់ឬក៏ចូលរួមជាមួយកុមារ
ជាមួយនឹងកម្មវិធីសំខាន់នានាទស្សនវិជ្ជាទាំងអស់នេះផងដែរពិតជាទទួលបាននៅល្អការងារល្អខាងផ្ទៃជាពិសេសគឺរឿងល្អហើយក៏ដូចជាបញ្ហាប្រឈមទៀតដែលយើងត្រូវតែសម្រេចបានហើយនឹងបញ្ហាប្រឈមដែលយើងមានសូមអរគុណច្រើនសូមអរគុណច្រើនជាទីណាពិតជាទីខាងមែនទែនយើងបានធ្វើការងារជាច្រើនខ្ញុំអាចឃើញបានថាអ្នកគឺបាននៅដំណើរការនៅរបស់អ្នកដែលធ្វើហើយអ្នកមានវិជ្ជមានមេសិនជាពិសេសគឺតម្រូវការជាក់លាក់សម្រាប់កុមារសូមអរគុណហើយសារជាថ្មីម្ដងទៀតចំពោះការចែករំលែករបស់អ្នកខ្ញុំគិតថាអ្នកទាំងអស់គ្នានិយាយលឿនឡើងមែនទែនដោយសារតែពួកគាត់ចង់ចំណាយពេលតិចឲ្យបានតាមទៅសូមកុំបារម្ភយើងនឹងចែករំលែកនៅបាត់បង្ហាញហើយយើងអាចត្រឡប់ទៅវិញហើយអានបន្តបានឥឡូវនេះសូមបានអញ្ជើញវាសនាបាទធ្វើបទបង្ហាញមកពីកម្ពុជាសូមអញ្ជើញវាសនាតែព្រោះនៅ បាទអរគុណច្រើន So maybe we can just remind English. លឺបាទ វាសនានិយាយជាភាសាខ្មែរអញ្ចឹងសូមអ្នកស្ដាប់អង់គ្លេសសូមបើកប៉ុស្តិ៍អង់គ្លេសផងអូខេ Thanks for the reminder. So everyone please shift to the សូមនិយាយជាភាសាខ្មែរពីកម្ពុជា អូខេអត់អីទេសូមនិយាយចុះអត់អីសូមអញ្ជើញស្នា តោះ បាទអរគុណច្រើនសូមជម្រាបសួរសាជាថ្មីខ្ញុំបាទគ្រូសំស្នាដែលមកពីខាងប្រទេសកម្ពុជាហើយក្នុងឱកាសនេះផងដែរក៏សូមអរគុណទៅដល់អ្នករៀបចំកម្មវិធីដែលបានផ្ដល់ឱកាសឲ្យរូបខ្ញុំបាទចែករំលែកនៅអ្វីដែលជាបទពិសោធន៍ដែលធ្លាប់ធ្វើកន្លងមកស្ដីពីរបាយការណ៍ស្ដីពីសិទ្ធិកុមារឬក៏ហៅថា CRR ក្នុងប្រទេសកម្ពុជានឹងផងដែរហើយនៅក្នុងចំណុចនេះផងដែរខ្ញុំសូមបែងចែកនៅមាតិកា3ដែលទី1គឺយើងទី2នឹងនិយាយអំពីបទពិសោធន៍តខ្លួនទៅលើការធ្វើរបាយការណ៍សិទ្ធិកុមារនៅក្នុងប្រទេសកម្ពុជាហើយនឹងទី3សមិទ្ធផលនានាឬក៏បញ្ហាប្រឈមហើយនឹងជាការលើកទឹកចិត្តមួយចំនួនជូនចំពោះកុមារបាទ next slide please Okay thank you នៅត្រង់ចំណុចនេះផងដែរបាទខ្ញុំបាទធ្លាប់ធ្វើជាកុមារក្លឹបហ្នឹងគឺអស់រយៈពេល5ឆ្នាំដែលគិតចាប់ពីឆ្នាំ2014ដល់2019ហើយទន្ទឹមទៅនឹងការធ្វើសកម្មភាពក្លឹបនេះផងដែរគឺយើងមាននៅកិច្ចសហការគ្នាល្អជាមួយនឹងអាណាព្យាបាលឪពុកម្ដាយនាយកសាលាគ្រូអ្នកគ្រូនិងអាជ្ញាធរភូមិឃុំដើម្បីយើងងាយស្រួលនៅក្នុងការគៀងគងកុមារដែលជាកូនឬក៏កូនសិស្សរបស់ពួកគាត់ចូលរួមនៅសកម្មភាពក្លឹបរបស់យើងជាមួយគ្នាប្រកបដោយអត្ថន័យនិងមានប្រយោជន៍ចំពោះពួកគាត់ផងដែរព្រោះដោយសារតែការធ្វើនេះជាសោតគឺយើងមានការប្រជុំជាក្លឹបកុមារបាទដើម្បីស្វែងរកនៅបញ្ហាដែលកុមារជួបប្រទះក៏ដូចជាបញ្ហាដែលកុមារប្រមូលបានហ្នឹងដើម្បីយើងលើកឡើងទៅដោះស្រាយឬក៏ទៅប្រជុំជាមួយនឹងគណៈកម្មការទទួលបន្ទុកកិច្ចការស្ត្រីនិងកុមារឬក៏ហៅកាត់ថាកកនគរនៅខាងថ្នាក់ឃុំឲ្យគាត់ធ្វើការដោះស្រាយពីបញ្ហាដែលកុមារបានលើកឡើងផងដែរត្រង់ចំណុចនេះផងដែរគឺខ្ញុំបានក៏បានធ្លាប់ចូលរួមចំណែកចូលរួមប្រជុំថ្នាក់ជាតិផងដែរពាក់ព័ន្ធជាមួយនឹងតំណាងរាជរដ្ឋាភិបាលដែលមានក្រសួងអប់រំក្រសួងធម្មការនិងសាសនាក្រសួងមហាផ្ទៃនិងមានតំណាងអង្គការ NGO តំណាងអង្គការសង្គមស៊ីវិលទាំងក្នុងស្រុកនិងអន្តរជាតិដែលមានឱកាសតទល់ព្រមទាំងមាននៅបណ្ដាញកុមារយុវជនចូលរួមថែមទៀតដើម្បីយើងតទល់ជាមួយគ្នាទល់មុខគ្នាហើយនឹងលើកឡើងអំពីបញ្ហាដែលកុមារគាត់បានជួបប្រទះហើយនឹងបញ្ហាដែលគាត់ប្រមូលបានពីសហគមន៍នេះដើម្បីយើងធ្វើការជជែកដោះស្រាយបន្តជាមួយគ្នាថាតើបញ្ហាដែលកុមារកើតមានឡើងហ្នឹងហើយយើងត្រូវដោះស្រាយបែបណាដើម្បីឲ្យអ្នកដែលមានអំណាចក្នុងការអនុវត្តនៅកាតព្វកិច្ចសិទ្ធិកុមារក្នុងប្រទេសកម្ពុជានេះគឺគាត់ដឹងឮហើយនឹងធ្វើសកម្មភាពដោះស្រាយជូនកុមារបាទមិនតែប៉ុណ្ណោះទេគឺខ្ញុំបានក៏ធ្លាប់ទៅចូលរួមប្រជុំជាមួយនឹងតំណាងកុមារផ្សេងទៀតដែរដែលមកពីខាងបណ្ដាញកុមារអ្នកតស៊ូមតិដែលហៅកាត់ថា KHM ហើយនឹងក្រុមតំណាងយុវវ័យនិងវ័យជំទង់បាទតំណាងយុវវ័យនិងវ័យជំទង់ដែលហៅកាត់ថា CAYOG ផងដែរបាទយើងចូលរួមនោះគឺមានការជួបហើយមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដែលបានជួបមីគីកូអូតានីសាជាថ្មីសង្ឃឹមថានឹងចងចាំខ្ញុំប៉ុន្តែខ្ញុំចងចាំគឺគាត់មកពីប្រទេសជប៉ុនព្រោះសារយើងពេលនោះបានជួបគ្នានៅក្នុងកិច្ចប្រជុំអញ្ចឹងមានទាំង pre-session អីទៀតផងបាទអូខេ next slide please បាទ
អរគុណនៅត្រង់ចំណុចនេះផងដែរគឺខ្ញុំនឹងចែកម្លែកអំពីបទពិសោធន៍នៃការធ្វើរបាយការណ៍សិទ្ធិកម្មាក្នុងប្រទេសកម្ពុជាហ្នឹងបាទដែលខ្ញុំសូមបែងចែកជា3ចំណុចដែរទី1គឺយើងនិយាយអំពីមុនពេលដែលយើងធ្វើរបាយការណ៍ទី2គឺកំឡុងពេលហើយទី3គឺក្រោយពេលនៃការធ្វើរបាយការណ៍នេះតើវាមានដំណើរការបែបណាអញ្ចឹងនៅក្នុងមុនពេលនៃការធ្វើរបាយការណ៍នេះគឺខាងយើងក៏មានការចូលរួមជីវៈបន្តបណ្ដាផងដែរចូលរួមបណ្ដោះបណ្ដាលទៅលើបញ្ហាទៅលើ CRO ហ្នឹងថាតើអ្វីទៅជា CRO ហេតុអីបានជាយើងត្រូវធ្វើវាថាតើយើងធ្វើវាដើម្បីអ្វីបាទយើងធ្វើវាដើម្បីអ្វីហើយវាមានដំណើរការបែបណាហើយវត្តនៃការធ្វើរបាយការណ៍ហ្នឹងវាមានលក្ខណៈបែបដូចថាយើងចូលរួមដើម្បីឲ្យយល់អំពីវាសិនបាទដើម្បីមុននឹងធ្វើនៅ CRO ហ្នឹងផងដែរហើយនៅពេលដែលយើងបានស្វែងយល់ហើយក៏យើងមានការចូលរួមប្រជុំប្រជុំរវាងបណ្ដាញពីរផ្សេងទៀតដែលមាន KHM ហើយនិងសមាគម CCY MCR បាទដើម្បីលើកឡើងអំពីបញ្ហាដែលកុមារគាត់បានរកឃើញនៅក្នុងសហគមន៍ឬក៏កុមារដែលគាត់ប្រទះនៅក្នុងសហគមន៍គាត់លើកឡើងនៅពេលដែលការលើកឡើងបញ្ហាច្រើនដូច្នេះក៏យើងមានការជ្រើសរើសនៅបញ្ហាអត្ថភាព2ឬក៏3បញ្ហាដើម្បីដាក់ជូនឬក៏យើងកំណត់វាដើម្បីសរសេរនៅក្នុងរបាយការណ៍ហើយនៅក្នុងដំណើរការនៃការជឿនេះគឺយើងតាមរយៈការបោះឆ្នោតបាទបោះឆ្នោតថាតើយើងគួរកំណត់បញ្ហាណាជាបញ្ហាអត្ថភាពទី1បញ្ហាអត្ថភាពទី2បញ្ហាអត្ថភាពទី3បាទនៅក្នុងនោះផងដែរក្រោយពីយើងកំណត់បាននៅបញ្ហាហើយគឺយើងមានការប្រជុំថាតើយើងគួរតែចុះទៅតំបន់ទីតាំងភូមិសាស្ត្រមួយណានៅក្នុងប្រទេសកម្ពុជាយើងហ្នឹងបាទព្រោះឯសារក្នុងកម្ពុជាយើងមាន25វិធានីខេត្តអញ្ចឹងតែយើងត្រូវចុះខេត្តណាខ្លះហើយក្រុមគោលដៅរបស់យើងជាណាខ្លះឪពុកម្ដាយអាណាព្យាបាលហើយនិងកុមារហើយមានការកំណត់យុទ្ធដើម្បីធ្វើការសម្ភាសជាមួយនឹងពួកគាត់ហើយក្រោយមកក៏យើងមានការព្រៀងជាកម្រងសំណួរមួយផងដែរដើម្បីចុះទៅសួរនិងស្រាវជ្រាវថាតើយើងគួរប្រើនៅសំណួរបែបណាដើម្បីឲ្យកុមារងាយឆ្លើយនិងគិតថាងាយស្រួលសម្រាប់គាត់បាទអូខេ next slide please Okay thank you so much នៅត្រង់ចំណុចនេះផងដែរគឺយើងនឹងចូលមកដល់កំឡុងពេលនៃការធ្វើរបាយការណ៍ CRO នឹងផងដែរក៏ដល់ពេលដែលយើងមានការរៀបរាប់ខាងលើមកហើយគឺយើងចូលទៅដល់ចាប់ផ្ដើមសម្ភាសបាទព្រោះសារយើងបានកំណត់អីរួចហើយមានកម្រងសំណួរហើយយើងចុះសម្ភាសកុមារនៅក្នុងសហគមន៍នៅពេលដែលយើងចុះសម្ភាសគាត់តាមកម្រងសំណួរហ្នឹងបាទហើយសម្រាប់អ្នកដែលចូលរួមហ្នឹងគឺសកម្មមែនតើព្រោះសារតែមានអ្នកសម្ភាសមានអ្នកចាំកត់មានអ្នកចាំជួយសម្រួលសំទោសមិនសម្រួលណីគឺដូចលក្ខណៈសង្ខេបប៉ុន្តែអត់ឲ្យបាត់នៅអត្ថន័យនៃអ្នកដែលផ្ដល់នៅសម្ភារដល់យើងទេបាទហើយបន្តមកទៀតនោះគឺយើងមានក្រោយទៅពេលយើងសម្ភារអីរួចចប់បាទហើយសូមបញ្ជាក់ផងដែរការសម្ភារហ្នឹងគឺយើងមានកុមារមានអាណាព្យាបាលនិងឪពុកម្ដាយផងដែរបាទក្រោយទៅពេលយើងសម្ភារចប់គឺមានការប្រមូលនៅយើងទទួលបានហ្នឹងយកមកភ្នំពេញដើម្បីបូកសរុបរវាងបណ្ដាញទាំង3សំទោសបណ្ដាញទាំង2ហើយនិងសមាគមចលនាកុមារយុវជនកម្ពុជាហ្នឹងពេលដែលបានហើយបូកសរុបមើលថាតើវាពួកដែលសារពេលខ្លះអាចមានជន់គ្នាណាមួយត្រង់ចំណុចណាមួយអាចជន់គ្នាទៅគឺយើងយកតែមួយទៅបាទបូកសរុបវាទៅនៅពេលដែលយើងបូកសរុបហើយក៏មាននៅគេហៅថាវគ្គពិគ្រោះយោបល់បាទហើយអញ្ជើញតំណាងដែលកុមារគាត់ចូលរួមសម្ភាសហ្នឹងដើម្បីឲ្យចូលរួមមកថាតើយើងមានអ្វីបន្ថែមឬក៏មានអ្វីកែសម្រួលទៅលើកិច្ចសម្ភាសដែលយើងបាននេះទេប៉ុន្តែនៅតែរក្សាគោលការណ៍មួយគឺអត់ឲ្យបាត់នៅសម្លេងរបស់អ្នកសម្ភាសទេគឺយើងគ្រាន់តែគិតថាចង់បន្ថែមនៅចំណុចណាមួយបាទគឺយើងបញ្ចូលឲ្យតាមរយៈកិច្ចពិភាក្សាគ្នាចឹងទៅហើយដល់ពេលដែលមានការប្រជុំបូកសរុបបន្ថែមក៏ពិគ្រោះយោបល់ហ្នឹងក៏ស្រាប់តែមានមួយគឺជាការសុំថតជាវីដេអូបាទហើយគោលការណ៍ការនោះខ្ញុំជាកុមារបាទមុនថនគឺយើងមាន consent form ស្រេចហើយនៅក្នុងដាក់ក្នុងលិខិតអញ្ជើញមានតាំងហត្ថលេខាឪពុកម្ដាយដែលយកព្រមអនុញ្ញាតហើយសម័យខ្លួនយើងនឹងថាថតជាវីដេអូនោះបាទហើយមានការភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះដោយសារតែសំណួរពេលនោះអ្វីដែលខ្ញុំចាំបានគឺថាសុថងតើប្អូនមានអារម្មណ៍បែបណាដែលជាអ្នកការពារសិទ្ធិមនុស្សបាទជាអ្នកការពារសិទ្ធិមនុស្សនៅពេលដំបូងឡើយខ្ញុំគិតថាអូដូចធំសម្រាប់ខ្ញុំខ្លាំងមែនទែនការពារសិទ្ធិមនុស្សក៏ប៉ុន្តែដោយសារតែកុមារក៏ជាមនុស្សដូច្នេះខ្ញុំធ្វើការកម្រិតកុមារអញ្ចឹងបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអូឆ្លើយតាមអ្វីដែលជាការនឹកឃើញហើយនឹងតាមអារម្មណ៍សប្បាយរីករាយដែលបាន
ធ្វើនៅសកម្មភាពនឹងផងទៅបាទក្រោយដល់ពេលហ្នឹងមកក៏យើងមានការរៀបចំជារបាយការណ៍នឹងផងដែរបាទហើយខ្ញុំសូមបង្ហាញនេះពាក់ព័ន្ធទៅនឹងរបាយការណ៍នេះផងដែរនេះគឺជារបាយការណ៍សិទ្ធិកុមារនៅក្នុងប្រទេសកម្ពុជាដែលយើងរៀបរៀងឡើងហើយបានដាក់ជូនគណៈកម្មការសិទ្ធិកុមារនៅអង្គការសហជីវជាតិនឹងផងដែរបាទអរគុណច្រើនnext សំទោសអាចនឹងចូលទៅដល់មួយទៀតគឺយើងនិយាយអំពីក្រោយទៅពេលយើង ធ្វើរបាយការណ៍ហ្នឹងលេចចេញជាសភៅហ្នឹងហើយបាទនៅក្នុងនោះផងដែរគឺយើងខាងអង្គការសង្គមស៊ីវិលហ្នឹងគឺគាត់ចាប់ផ្ដើមប្រជុំដើម្បីកំណត់ជ្រើសរើសថាតើតំណាងបណ្ដាញណាមួយគួរតែត្រូវទៅឡើងការពីរបាយការណ៍ដែលយើងបានធ្វើហ្នឹងបាទឡើងទៅការពីរបាយការណ៍ដែលយើងបានធ្វើហ្នឹងអញ្ចឹងនៅពេលដែលក្រុង Geneva this week មានកិច្ចប្រជុំគេហៅថា pre meeting មួយបាទហើយពេលនោះផងដែរគឺមានខាងមីគីកូអូតានីហើយនឹងមានតំណាងគណៈកម្មការសិទ្ធិកុមារផ្សេងទៀតដែលបានគាត់មកពង្រៀងជាមួយយើងបាទ sorry yeah this slide thank you ពង្រៀងខាងកុំភ័យអីសម្រួលអារម្មណ៍ឲ្យស្រួលទៅយើងនិយាយនៅថាអ្វីដែលយើងបានធ្វើហើយគាត់លើកទឹកចិត្តកុំឲ្យមានអារម្មណ៍ភ័យខ្លាចឯណាមួយនៅក្នុងការឆ្លើយនៅសំណួររបស់គណៈកម្មការសិទ្ធិកុមារបាទsorry it isn't this slide next slide please okay undo next undo slide please Okay. Krishna, are you going to add some more? This slide. Thank you. This slide. It's the next. No. This Go slide. ahead. This slide. ចឹងហើយដល់ពេលដែលយើងបាន pre meeting ហើយក៏បានចូលជួបជាមួយនឹងតំណាងគណៈកម្មការសិទ្ធិកុមារបាទបានចូលរួមមកសួរសំណួរយើងប៉ុន្តែរាល់សំណួរដែលគាត់បានសួរនោះគឺនៅក្នុងរង្វង់នៃការដែលយើងធ្វើនៅរបាយការណ៍សិទ្ធិកុមារក្នុងប្រទេសកម្ពុជានឹងទេអញ្ចឹងក្រោយទៅពេលដែលបានឡើងឆ្លើយនៅការការពីរបាយការណ៍នឹងចប់ក៏យើងបានរងចាំនៃការចេញជាអនុសាសន៍ថាតើអនុសាសន៍ណាមួយដែលពាក់ព័ន្ធទៅនឹងអ្វីដែលយើងបានលើកដែរទេបាទអ្វីដែលយើងបានលើកជូនគណៈកម្មការសិទ្ធិកុមារដែរទេអញ្ចឹងនៅពេលដែលយើងរងចាំមកអនុសាសន៍របស់ការសហជីវក៏បានចេញមកបាទនៅពេលដែលអនុសាសន៍នឹងចេញមកគឺខាងសមាគមចលនាក៏បានសហការជាមួយនឹងបណ្ដាញកុមារមានបណ្ដាញកុមារដែលតស៊ូមតិដែលហៅថា KHM និងក្រុមតំណាងយុវវ័យនិងវ័យជំទង់ដែលហៅថា AYOG គឺយើងធ្វើការផ្សព្វផ្សាយអំពីអនុសាសន៍ហ្នឹងទៅកាន់តំណាងកុមារនិងយុវជនទៀតផងបាទហើយដល់ពេលហ្នឹងក្រោយមកទៀតក៏យើងមានការតាមដានបាទមានការតាមដានអនុវត្តតាមក្រសួងស្ថាប័ននីមួយៗថាតើនៅពេលដែលក្រមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារដែលហៅកាត់ថា CNCC គាត់បានបែងចែកថាតើចំណុចណាមួយឬក៏អនុសាសន៍ណាមួយដែលជាការទទួលខុសត្រូវរបស់ក្រសួងណាមួយអញ្ចឹងគាត់បានបែងចែកឲ្យគឺយើងតាមដានមើលថាតើក្រសួងទាំងអស់ហ្នឹងគាត់អនុវត្តទៅស្របទៅនឹងអ្វីដែលអនុសាសន៍ដែលបានដាក់ចេញដោយអង្គការសហជីវជាតិសំទោសដាក់ចេញដោយអង្គការគណៈកម្មការសំទោសបាទដាក់ចេញដោយគណៈកម្មការសិទ្ធិកុមារដែរទេបាទទាំងអស់នេះវាគឺជាដំណើរការតាំងពីដើមកំឡុងពេលហើយនឹងក្រោយពេលនៃការធ្វើ CRR សំទោសអាចនឹងលឿនបន្តិចដោយសារតែបញ្ហាពេលវេលាពេលយ៉ាងណាដើម្បីកុំឲ្យចំណាយពេលយូរបាទត្រង់ចំណុចនេះក្រោយទៅពេលដែលយើងធ្វើនៅសកម្មភាព CRR ក៏ចូលមកដល់សមិទ្ធផលហើយនឹងបញ្ហាប្រឈមនានាផងដែរបាទហើយនឹងមានការលើកទឹកចិត្តទៅដល់កុមារ
មួយចំនួនអំពីការធ្វើឬក៏ចូលរួមនៅសកម្មភាពសិទ្ធិកុមារអ្វីដែលយើងទទួលបាននៃការតាមដាននៃការធ្វើរបាយការណ៍សិទ្ធិកុមារនេះគឺមានន័យថាអនុសាសន៍ចេញមកគឺមានតកតងទៅនឹងចំណុចមួយដែលថាកុមារបោះបង់លើការសិក្សាអញ្ចឹងសូមឲ្យរាជរដ្ឋាភិបាលហ្នឹងគាត់យកចិត្តទុកដាក់ជាពិសេសគឺក្រសួងអប់រំទៅលើការបោះបង់កុមារបោះបង់ចោលការសិក្សាហើយមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងការបង្រៀនយកលុយសិស្សក្រៅប្រព័ន្ធដូចជាការលុបឯកសារដូចជាការបង្រៀនគួរម៉ោងក្រៅជាដើមបាទទាំងអស់នេះគឺមានអ្វីដែលយើងបានលើកឡើងឬក៏រំលេចនៅក្នុងរបាយការណ៍ផងដែរហើយបន្តមកទៀតសមិទ្ធផលដែលយើងទទួលបាននោះគឺថាមានចំនួនកុមារចុះឈ្មោះចូលរៀនច្រើនបាទមានចំនួនកុមារចុះឈ្មោះចូលរៀនច្រើនហើយអត្រានៃការបោះបង់ក៏មានការធ្លាក់ចុះហើយមួយវិញទៀតក៏យើងមាននៅសមិទ្ធផលមួយផងដែរដែលពាក់ព័ន្ធទៅនឹងការប្រើអំពើហិង្សាលើកុមារទាំងក្នុងសាលារៀននិងគ្រួសារមានថាអំពើហិង្សានៅក្នុងគ្រួសារមានការធ្លាក់ចុះនៅកម្រិតទី1ដែលយើងទទួលយកបានខ្លាំងមែនទែនហើយនៅក្នុងសាលារៀននៅក្នុងថ្នាក់រៀនគឺអត់មានរំពាត់នៅលើតុទេមានន័យថាគឺបដូរពីវិធានការនៃការប្រើធម៌ក្តៅទៅលើសិស្សទៅជាការប្រើនៅវិធានការធម៌ត្រជាក់ជៀសវាងពីការវាយដំឬក៏ប្រើពាក្យសម្ដីធ្វើឲ្យប៉ះពាល់ទៅដល់ផ្នែកអារម្មណ៍ឬក៏រាងកាយទៅជាការដងទឹកសើចផ្កាក៏ដូចជាការសរសេរមេរៀនច្រាំដៃហ្នឹង20ឬក៏ទៅ30ដងជាដើមចឹងទៅបាទនេះគឺជាសមិទ្ធផលមួយដែលយើងទទួលបានផងដែរពាក់ព័ន្ធទៅនឹងការខិតខំប្រឹងប្រែងធ្វើ CRO ហើយOkay, Vishna. So Vishna's internet connection is not working. បងវាសនាបាទដាច់អ៊ីនធឺណិតហើយវាអត់សូវល្អទេអ៊ីនធឺណិតរបស់គាត់អញ្ចឹងមួយវិញទៀតគឺនៅក្នុងបញ្ហាមានការប៉ះពាល់នឹងបាទមានការប៉ះពាល់នៅពេលវេលាសិក្សាផងដែរហើយមួយវិញទៀតគឺGo ahead, Vishna. បញ្ហាគ្រួសារមួយចំនួនព្រោះសារដល់ពេលខ្លះគាត់ការពារសិទ្ធិមនុស្សគាត់លុបភ័យថាខ្លាចជាប់គុកខ្លាចទៅយើងធ្វើអីណាមួយយើងទៅព្រោះសារគាត់មានការព្រួយបារម្ភបាទនេះជារឿងមួយទៀតនៅពេលដែលខ្ញុំបានចេញទៅទីក្រុងហ្សឺណែវប្រទេសស្វីសគឺគាត់មានការបារម្ភខ្លាចគេយកទៅលក់ខ្លាចគេយកទៅណាទៅណីព្រោះដោយសារគាត់រួចខ្លាចបារម្ភទៅលើរឿងហ្នឹងខ្លាំងមែនតើបាទហើយមួយវិញទៀតនេះគឺនៅពេលយើងចុះសម្ភារហ្នឹងគឺយើងសុំអាជ្ញាធរហ្នឹងហើយគាត់សួរនាំច្រើនសួរហ្នឹងយើងធ្វើនឹងដើម្បីអីមូលហេតុអីអូសំណួរច្រើនណាស់ក៏ប៉ុន្តែយើងកាលនោះលក្ខណៈជាក្មេងមួយភ័យផងផងញ័រផងក្នុងការឆ្លើយជាមួយគាត់ថាយើងធ្វើបែបនេះដើម្បីនេះហើយចឹងទៅដើម្បីឲ្យយើងបានធ្វើសកម្មភាពនឹងឡើងហើយជាចុងក្រោយបាទជាចុងក្រោយនេះគឺខ្ញុំសូមលើកទឹកចិត្តទៅសកម្មភាពសង្គមឲ្យបានផុសផុលព្រោះដោយសារតែការចូលរួមសង្គមគឺមានផលប្រយោជន៍ខ្លាំងតែគឺពង្រឹងនៅសមត្ថភាពរបស់យើងចំណេះដឹងបានទូលំទូលាយហើយជាពិសេសគឺមេរៀននេះច្រើនបានរៀននៅក្នុងប្រព័ន្ធសិក្សារបស់យើងស្អាតហើយនឹងលើកឡើងអំពីបញ្ហាអ្វីដែលយើងប្រទះហើយយើងប្រមូលបានពីព្រោះដោយសារតែរាជរដ្ឋាភិបាលគាត់ធ្វើការទៅលើសិទ្ធិកុមារបាទបើសិនជាគាត់ធ្វើការទៅលើសិទ្ធិកុមារហើយគាត់អត់ធ្វើការផ្ទាល់ជាមួយនឹងកុមារសូមតែគាត់អនុវត្តទៅស្របទៅនឹងអ្វីដែលជាការចង់បានរបស់កុមារអត់ដូច្នេះហើយយើងត្រូវលើកឲ្យគាត់បានលឺឲ្យគាត់បានដឹងបាទឲ្យគាត់បានដឹងថាបញ្ហាកុមារចេះដើម្បីគាត់អនុវត្តចំចំណុចបាទនេះយើងត្រូវមានភាពក្លាហានការលើកផងដែរហើយមួយវិញទៀតគឺគ្រប់គ្រងចូលរួមដោះស្រាយបញ្ហាព្រោះសារយើងមិនអាចពឹងលើភាគីណាមួយគឺយើងចូលរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាឲ្យកុមារឬក៏ការផ្លាស់ប្ដូរបែបវិជ្ជមានចំពោះកុមារនៅក្នុងប្រទេសកម្ពុជាក៏ដូចជាកុមារនៅក្នុងប្រទេសដទៃផ្សេងទៀតក្នុងពិភពលោកបាទត្រង់ចំណុចមួយទៀតនេះសូមលើកទឹកចិត្តឲ្យកុមារយើងហ្នឹងបង្កើតក្លឹបកុមារបាទបង្កើតក្លឹបកុមារពាក្យថាក្លឹបកុមារនេះគឺយើងបង្កើតមួយបែបលក្ខណៈមេត្រីជាលក្ខណៈមួយជាការជួបជុំគ្នាដើម្បីយើងទទួលបានព័ត៌មានច្រើនដើម្បីជ្រើសរើសនៅបញ្ហាប្រឈមឬក៏បញ្ហាណាមួយដែលយើងប្រមូលបានហ្នឹងដើម្បីជូនទៅដល់អ្នកដែលអនុវត្តដូចជាអាជ្ញាធរភូមិឃុំថ្នាក់ក្រមជាតិទាំងថ្នាក់ជាតិអូខេមួយថ្ងៃបាទយើងមានការបង្កើតហើយមួយវិញទៀតគឺយើងអាចនឹងលើកទឹកចិត្តឲ្យមានការធ្វើការងារជាក្រុមផងដែរព្រោះដោយសារតែការធ្វើការងារជាក្រុមគឺវាសំខាន់ទោះបីវាអត់ទៅមុខលឿនប៉ុន្តែវាធ្វើឲ្យយើងមានស្ថិរភាពនៅក្នុងការ
ធ្វើការងារមួយហ្នឹងហើយតាមរយៈការចែករំលែកបទពិសោធន៍ចែករំលែកមេរៀនណាមួយដែលយើងទទួលបានចែករំលែកទៅគ្នាទៅវិញទៅមកបាទជាវត្តនៃការចែករំលែកដើម្បីឲ្យយើងមានភាពរឹងមាំទាំងអស់គ្នានៃការធ្វើការងារជាក្រុមប្រកបដោយប្រសិទ្ធភាពបាទហើយមួយទៀតនោះគឺ complete ខិតខំប្រឹងប្រែងរៀនសូត្រផងបាទទាំងភាសាខេមរៈជាតិយើងសំខាន់ណាស់ភាសាខ្មែរទាំងចេះសរសេរទាំងចេះអានឲ្យស្ទាត់ជំនាញហើយក៏យើងសិក្សាលើភាសាបន្ថែមដូចជាភាសាអង់គ្លេសក៏ភាសាដទៃផ្សេងទៀតហើយនឹងកុំព្យូទ័រដើម្បីពង្រឹងនិងអភិវឌ្ឍនៅសមត្ថភាពរបស់យើងឲ្យក្លាយជាកុមារបាទកុមារមួយដែលមានសក្តានុពលក៏ជាពលរដ្ឋមួយដែលល្អនៅក្នុងសង្គមផងដែរហើយចេះឆក់យកឱកាសព្រោះដោយសារតែនេះសំខាន់ណាព្រោះឱកាសមិនចេះតែមានទេដូចជាការប្រជុំថ្នាក់ជាតិប្រជុំជាមួយតំណាងក្រសួងជាមួយនឹងរដ្ឋសភាប្រជុំជាមួយអង្គការអន្តរជាតិនានាប្រជុំនៅក្រៅប្រទេសជាដើមគឺយើងត្រូវតែផ្ដល់ឱកាសខ្លួនឯងពេលថាគុំយកការគិតអវិជ្ជមានរបស់យើងមួយចំនួននោះមកបិទបាំងនៅឱកាសរបស់យើងនៅក្នុងការចូលរួមនៅសកម្មភាពនោះផងដែរបាទហើយចំណុចមួយទៀតនោះគឺសូមឲ្យមានការបែងចែកពេលវេលាបាទយើងបែងចែកពេលវេលាថាតើពេលវេលាណាមួយសំខាន់ពេលវេលាណាមួយបន្ទាន់ពេលវេលាណាមួយមិនសូវសំខាន់ទេគឺយើងបែងចែកវាដើម្បីធ្វើយ៉ាងណាឲ្យយើងនឹងមានភាពអនុវត្តការងារទៅគឺសម្រេចបានទាំងអស់មានថាមិនមានថាយើងសម្រេចមួយពី3ទៀតអត់បានសម្រេចតួយ៉ាងដូចជាខ្ញុំគឺធ្វើការទៅលើសិទ្ធិកុមារចឹងហើយការរៀនសូត្ររបស់ខ្ញុំក៏អត់មានបញ្ហាដែរព្រោះថាយើងបែងចែកពេលវេលាហើយមានកុមារទៅផ្សេងទៀតគឺគាត់មានការបែងចែកពេលវេលាអស់ខ្លាំងមែនទែនអញ្ចឹងសូមលើកទឹកចិត្តបន្តទាំងអស់គ្នាឲ្យទៅមុខបែបនេះផងដែរហើយជាចុងក្រោយនេះគឺខ្ញុំសប្តាហ៍ជាយុវជនហើយប៉ុន្តែបន្តការងារកុមារដែលហៅថា CCY NCO បាទតែស្ថាប័នហ្នឹងគឺមានការលើកកម្ពស់បាទធ្វើយ៉ាងណាបំរើនៅឧត្តមប្រយោជន៍ដល់កុមារដូចមានចែងក្នុងអនុសញ្ញាស្តីពីសិទ្ធិកុមារដែលជាស្ថាប័នមួយដែលធ្វើការដោយមិនលំអៀងដោយឯករាជ្យនិងមានរកប្រាក់ចំណេញទេហើយយើងមានបណ្ដាញនៅថ្នាក់ជាតិគឺមានបណ្ដាញ KHM ដែលយើងហៅថាបណ្ដាញកុមារអ្នកតស៊ូមតិហើយនឹង AYOG ដែលយើងហៅថាក្រមតំណាងយុវវ័យនិងវ័យជំទង់ហើយនៅថ្នាក់ក្រមជាតិវិញគឺយើងមានបាទគឺយើងមាននៅបណ្ដាញរហូតដល់13ក្រុមក្លឹប11រាជធានីខេត្តបាទ11រាជធានីខេត្តហើយសមាគមនឹងផងដែរក៏ទទួលការគ្រប់គ្រងទាំងថវិកាទាំងបច្ចេកទេសទាំងការគ្រប់គ្រងនានាខ្លាំងមែនទែនហើយដោយ Save Children Cambodia ហើយក៏អរគុណទៅដល់អង្គការ sponsor កុមារកម្ពុជាផងដែរបានជួយគ្រប់គ្រងមិនខានលើផ្នែកបច្ចេកទេសនឹងផងដែរបាទសូមអរគុណ Okay, thank you so much, Vishna. I really សូមអរ learned គុណវិស្នាខ្ញុំបានរៀនជាច្រើនចំពោះអ្វីដែលបានលើកឡើងពិតជាសំខាន់មែនទែនមិនត្រឹមតែសម្រាប់កុមារទេសម្រាប់យុវជនដូចគ្នារបៀបក្នុងការរៀបចំពេលវេលាក្នុងការទទួលខុសត្រូវដើម្បីទទួលបានសម្លេងរបស់កុមារនៅក្នុងកម្រិតខុសៗគ្នាហើយជាពិសេសគឺទៅកាន់របស់ស្ថាប័នរដ្ឋាភិបាលពាក់ព័ន្ធពិតជាសប្បាយចិត្តមែនទែនដែលយើងអាចបានធ្វើជាច្រើនឥឡូវនេះសូមបញ្ចូលទៅក្រុមចុងក្រោយដែលយើងធ្វើបទបង្ហាញយើងមានចង្កាកែនហើយនិងចង្វែលមកពីប្រទេសហ្វីលីពីនដើម្បីធ្វើបទបង្ហាញរបស់ពួកគេមុនពេលឲ្យពួកគាត់ធ្វើបទបង្ហាញខ្ញុំសូមបញ្ជាក់ថាឆាតមានន័យថាมันអាចឲ្យសរសេរបានទាំងអស់ទេតើតងជាមួយនឹងបញ្ហាទាំងអស់នេះប៉ុន្តែវាអាចយើងអាចផ្ញើសារដោយផ្ទាល់បានបាទអាចផ្ញើសារដោយផ្ទាល់បានដល់ពេលក្រោយនៅពេលមានសំណួរចម្លើយយើងអនុញ្ញាតឲ្យអ្នកក្នុងការបើកសំឡេងហើយនឹងអាចនិយាយទៅដើម្បីចូលរួមរបស់យើងហើយដូច្នេះអ្នកអាចនិយាយបានណាខ្ញុំគិតថា Jamwell និង Jamwell ដូចហើយនៅអូខេនរណាចេញចាប់ដើមមុនចិនមែលហើយនឹង Bika ចាប់ដើមមុន So for this part I will be សម្រាប់ថ្ងៃនេះខ្ញុំនឹងនិយាយអំពីផ្នែកទាំងយ៉ាងមែលហើយនឹងខ្ញុំដូច្នេះនៅក្នុងការណែនាំរបស់យើងដូចបានយើងអញ្ចឹងយើងជាផ្នែកមួយតាក់ទងជាមួយនឹងនៅក្នុងChildren Right Connect បាទ Children Right Connect របស់យើង
an alliance of child-led organizations that aim to empower and យើងក៏ promote បានផ្ដល់ភាពអង្អាច participation of children អំពី in ការចូលរួមរបស់ various កុមារនៅក្នុង CLC និងយុទ្ធនាការផ្សេងៗទៀតបាទសូមឆ្លើយបន្ទាប់ So what does ដូច្នេះ C2C do? C2C អ្វី C2C ធ្វើអ្វីខ្លះបាទសូមបន្ទាប់ C2C adoption of island consultations ធ្វើការប្រកួតច្បល់មួយចំនួនផងដែរហើយក៏ដូចជាការងារផ្សេងៗទៀតឧទាហរណ៍ដោយអ្វីដែលយើងបានស្ដាប់ចឹង Philippine Children's Report on 2021. Next slide. So as you បាទសូម slide បន្ទាប់អ្វីយើងបានឃើញនៅទីនេះនៅក្នុង slide មួយនេះផងដែរ before the pandemic. So we've មុនពេលដែលជំងឺរាតត្បាត on the pandemic, which ក្នុងពេលមុនពេលរាតត្បាត is one of the greatest hindrances that we had when participating in the យើង CLC. So before the បាទ pandemic, យើងពិតជាមានឱកាសល្អក្នុងការបាទជួបប្រជុំគ្នាដោយផ្ទាល់បាទហើយដើម្បីធ្វើការប្រើប្រាស់នៅកិច្ចប្រជុំប្រជបល់ក្នុងការបង្កើតនៃរបាយការណ៍សិទ្ធិមនុស្សហើយក្នុងកិច្ចការជួយควបនេះផងដែរយើងអាចធ្វើការរួមចំណែកនៅក្នុងការរៀបចំរបាយការណ៍ហើយក៏ដូចជាតំណាងឲ្យសហគមន៍របស់យើងវិញផងដែរ 11 years old to be exact. គឺពេលនោះខ្ញុំអាយុ11ឆ្នាំ ខ្ញុំក៏មានបាទលំហមួយចំនួនដែលបានចូលរួមក្នុងការប្រជបល់ Made me aware about my rights. ហើយខ្ញុំបានដឹងអំពីសិទ្ធិរបស់កុមារហើយបញ្ហាមួយចំនួនដែលកុមារបានប្រឈម ហើយយើងក៏ដឹងថាអ្វីខ្លះគឺជាបញ្ហារបស់កុមារប្រឈមយើងក៏បានដឹងបាទមូលដ្ឋានគ្រឹះហើយក៏ដូចជាបានចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលហើយក៏ដូចជាបានការងារប្រកួតច្បល់មួយចំនួនទៀតដែលយើងបានធានាថាកុមារនៅក្នុងបាទសិទ្ធិក្នុងសហគមន៍របស់យើងគឺមានអ្នកតំណាងឲ្យបានត្រឹមត្រូវខ្ញុំក៏ទទួលបានឱកាសនៅទៅជាមួយនឹងការចូលរួមនៅក្នុងបាទប្រកួតច្បល់ជាមួយនឹង CLC នៅក្នុងអំឡុងពេលមុន COVID-19 បាទសូមស្លាយបន្ទាប់ Okay, so during the pandemic, as you all know, នៅក្នុងអំឡុងពេល COVID-19 យើងដឹងហើយយើងក៏បានប្រើប្រាស់នៅក្នុងពេល COVID យើងប្រើប្រាស់កម្មវិធីអនឡាញ major challenges that we នេះគឺជាបញ្ហាដ៏ប្រឈមដែលយើងមានតទៅជាមួយនឹងរឿងនេះ the lack of interaction. It was a great hindrance for us to participate in CRR. But ហើយយើងក៏បានចូលរួមក្នុង CRR ផងដែរ various invitations ដោយសារតែនៅក្នុងការប្រជបល់ពីអង្គការផ្សេងៗទៀត we are still យើង able to make a change. យើងនៅតែអាចទទួលបានឱកាស So we've participated in different or associations with our other C2C representatives and ជាមួយនឹងតំណាងផ្សេងៗទៀតហើយដែលផ្នែកជាមួយនឹងសកម្មភាពតាមដាននំប្រជបល់របស់យើង អ៊ីនធឺណិតក៏ដាច់ which aims to capacitate children in our community regarding or spread awareness among children in our community about the plans of our country for us ជាពិសេស children. គឺយើងបានរៀបចំនៅទំនាក់ទំនងរបស់យើងហើយយើងក៏បានមានទទួលបានឱកាសក្នុងការចូលរួមនៅក្នុង CRR ហើយជាសំណាងយើងក៏បានអញ្ជើញត្រូវបានអញ្ជើញឲ្យមានការចូលរួមនៅក្នុងកម្មវិធីអនឡាញជាមួយនឹងកុមារផ្សេងៗទៀតជាពិសេសគឺលទ្ធផលផ្សេងៗដែលយើងបានមានក្រៅពីនោះយើងក៏អាចធ្វើការចូលរួមនៅក្នុងការតស៊ូមតិនេះគឺជាថ្នាលមួយដ៏សំខាន់ដែលយើងអាចជួបជុំគ្នាមនុស្សជាច្រើននៅក្នុងការជួបជុំគ្នានិងផ្លាស់ប្ដូរនៃការតស៊ូមតិជាមួយគ្នាទៅវិញទៅមកជាពិសេសគឺយើងក៏បានចូលរួមវគ្គបណ្ដុះបណ្ដាលផ្សេងៗហើយនឹងកម្មវិធីផ្សេងទៀតហើយខ្ញុំគិតថានេះគឺជាសមិទ្ធផលមួយដ៏សំខាន់ដែលយើងសម្រេចបានដោយសារតែចំណុចមួយផ្សេងទៀតយើងពិតតែបាទមានការចូលរួមទទួលជាមួយនឹងគោលនយោបាយរបស់យើងនេះគឺជាស្ថានភាពមួយដើម្បីធ្វើការអនុវត្តក្នុងការប្រជបល់របស់យើងខ្ញុំគិតថា CSO ក៏មានការទទួលខុសត្រូវក្នុងការអនុវត្តនៅប្រព័ន្ធរបស់យើងជាពិសេសគឺជាការផ្ដល់ការគ្រប់គ្រងបាទមួយចំនួនដែលគាត់អាចផ្ដល់ទៅបានសូមស្លាយបន្ទាប់ក្រោយពីជំងឺរាតត្បាតយើងត្រឡប់មកកាន់ការជួបជុំនៅផ្ទាល់វិញម្ដងទៀតប៉ុន្តែយ៉ាងណាក៏ដោយបទិការមួយចំនួនក៏យើងក៏អាចប្រើប្រាស់អនឡាញផងដែរយើងនៅតែប្រឈមនៅតែមានបទពិសោធន៍នៅក្នុងការប្រជុំដោយតាមអនឡាញបទពិសោធន៍ដែលខ្ញុំទទួលបាន
ដល់ពេលដែលយើងចូលរួមការប្រជបល់ or the Philippine Development PDP Plan. So as ឬ children's ក៏ផែនការអនុវត្តរបស់ប្រទេសហ្វីលីពីន យើងក៏អាច រួមចំណែកក្នុងការរៀបចំផែនការរបស់យើងផងដែរ ប្រកាសណាស់នៅក្នុងការរៀបចំផែនការអភិវឌ្ឍរបស់ប្រទេសហ្វីលីពីនផងដែរ ជាពិសេសការចូលរួមការវិយតម្លៃដោយស្ម័គ្រចិត្តរបស់ហ្វីលីពីន ឥឡូវនេះ ជាអកុសល ជាកុសលកាលពីឆ្នាំទៅមិញនេះ ដើម្បីនៅក្នុងការដែលយើងអាចធ្វើការចូលរួមនៅក្នុង ចូលរួមនៅ IRR ដែលយើងបានចូលរួមក្នុងការពីខែទៅមិញ ខែមិញណាខែមុន ហើយយើងក៏មានអង្គការមួយចំនួនផងដែរ ជាពិសេសនៅក្នុងការចូលរួមជាមួយនឹង CRC ហើយយើងក៏មានការអង្កេតមួយចំនួនផងដែរ ហើយយើងក៏បានចូលរួមជាមួយនឹង INAC យើងមានឱកាសជាមួយនឹងឯកសារជាមួយនឹងដើម្បីធ្វើការបានដឹងផងដែរ ដូចអ្វីយ៉ាងបានដឹងអញ្ចឹងណា ទៅតងជាមួយនឹងបញ្ហាអ៊ីនធឺណិត ហើយបញ្ហាផ្សេងៗទៀត ក៏មានបញ្ហាផងដែរ បាទ ហើយយើងក៏មានបញ្ហាជាមួយនឹងប្រទេសហ្វីលីពីនជឿជាក់ថាកុមារគឺមិនអាចនិយាយទៅតំណាងបានទេ បញ្ហាកាន់តែអាក្រក់នោះគឺថាពួកគាត់មិនមែនតែឯងទេដែលគិតអញ្ចឹង ប៉ុន្តែកុមារផ្សេងៗក៏គិតអញ្ចឹងដែរ ហើយយើងក៏មានកុមារផ្សេងៗក៏មិនបានទទួលក៏មិនបានផ្ដល់ភាពអង្អាចក្នុងការចូលរួមទេ បាទខ្ញុំគិតថា យើងគួរតែមានការផ្លាស់ប្ដូរនៅជំនឿបែបនេះ ក្រៅពីនោះដោយផ្អែកទៅលើការនាំរបស់រដ្ឋាភិបាលយើង ជាពិសេសគឺស្ថាប័ននៅក្នុងស្រុកគណៈកម្មការការពាររបស់កុមារ រចនាសម្ព័ន្ធរបស់នោះគឺតំណាងឲ្យកុមារ ហើយពួកគាត់នៅតែមានរចនាសម្ព័ន្ធមួយ ដែលគាត់មិនបានមកបំពេញមុខងារបើជាគណៈកម្មការទេ មុនពេលដែលខ្ញុំបញ្ចប់នៅបទបង្ហាញរបស់ខ្ញុំឃើញថារឿងវាសំខាន់ដែលយើងចាំបាច់ត្រូវធ្វើពីមួយឆ្នាំមួយឆ្នាំ យើងនឹងកាន់តែសកម្មហើយនឹងតស៊ូទៅនឹងការក្នុងការការពារសិទ្ធិរបស់កុមារដើម្បីផ្ដល់ថាប្រយោជន៍ល្អបំផុតសម្រាប់កុមារបន្តមកទៀត បាទសូមអរគុណហើយអស់ហើយបទបង្ហាញរបស់ខ្ញុំប៉ុណ្ណឹងបាទ សូមអរគុណច្រើនចាំបើពិតជាល្អខ្លាំងមែនទែនដែលបានស្ដាប់ពីអ្នកចំពោះអ្វីដែលបានលើ សូមនឹកថាអាឆាតហ្នឹងអត់អាចឆាតបានច្រើនទេ ប៉ុន្តែសូមស្វាគមន៍ណាសូមស្វាគមន៍ទៅសេសំណួរនៅក្នុងកម្មវិធី Q&A ហ្នឹងឬក៏នៅក្នុងសារផ្ទាល់ខ្លួនណាហើយក្រុមការងាររបស់យើងនឹងឆ្លើយនៅពេលក្រោយសូមរំលឹកទៅណា អញ្ចឹងស្អីលើកុមារទេពួកគាត់ចូលរួមឬក៏មិនចូលរួម ឬបើគាត់សួរសំណួរទៅអីសរសេរល្អទៅណាជួនកាលគាត់ចង់ឆ្លើយឬក៏មិនចង់ឆ្លើយសួរឲ្យគាត់ដែរណាអ្នកដែលធ្វើបទបង្ហាញហ្នឹងឥឡូវនេះយើងមានបទបង្ហាញចំនួន3ហើយអាចសុំការងារបច្ចេកទេសផងដែរសូមអនុញ្ញាតឲ្យអ្នកគ្រប់គ្នាអាចបញ្ចេញប្រតិកម្មណា ខ្ញុំយើងមានបទបង្ហាញពីយ៉ាងការឬក៏ទេ អូខេអត់អីយើងអត់មានបទបង្ហាញបែបយ៉ាងការទេយ៉ាងការគាត់ធ្វើបទបង្ហាញមុនហ្នឹងហើយបាទឥឡូវនេះអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាបញ្ចេញប្រតិកម្មទៅហើយដាក់សំណួរមកខ្ញុំចង់ដឹងថាមានអ្នកស្ដាប់ទេឥឡូវហ្នឹងហើយនៅតែភ្ញាក់ទេឬក៏គេលក់អស់ហើយអូខេហើយត្រៀមមេដៃដើម្បីឆ្លើយសំណួររបស់យើងខ្ញុំចង់ដឹងថាមានអារម្មណ៍មិនដែរឥឡូវនេះសប្បាយទេសប្បាយពួកចាត់ចំពោះអ្វីដែលបានស្ដាប់ទេយើងឃើញទេបញ្ហាដែលយើងមានក្នុងការជួយកុមារដើម្បីបញ្ចេញសម្លេងពាក់ព័ន្ធជាមួយក្តីបារម្ភរបស់ពួកគេបាទសូមបញ្ចេញប្រតិកម្មខ្ញុំឃើញបេះដូងជាច្រើនហើយលើកដៃហើយអ្នកខ្លះក្រៀមក្រំមានបញ្ហានៅតែមានបញ្ហាមកទេខ្ញុំឃើញអ្នកកំពុងយំឬក៏មានន័យថាយើងកំពុងតែអូខេឥឡូវនេះសូមត្រឡប់ភាសាបន្ទាប់នៅ
នៅផ្នែករបស់យើងនៅរសៀលនេះបាទ and for our young people to have a chance to ហើយឥ respond. ឡូវពេលនេះយើង So មាន I នៅ saw មានឱកាស one ក្នុងការឆ្លើយតប question ផងដែរ already ខ្ញុំ earlier មានសំណួរ that មួយផង asks ដែរ about ដែល how សួរ do អំ we ពី address, how do ថា our យើង ដោះ young ស្រាយ people address the ឬក៏ ថា prostitution តើ or យុ intersectionality យុ យុ of យុវជនវ័យ children's ក្មេង នេះ lives. Just បាទ for ដោះស្រាយ instance, មិនដែរតកត when ង we ជា talk មួយ about នឹង intersectionality, we mean that នឹងតកតង ជាមួយ នឹង children សម្លេង អន្តរ វិ belong ស័យ or might មាន be ថា កុមារ categorized in អាច different ថា ways, no? អាច ថា ជា កម្មសិទ្ធិ Could be អាច ថា ចំណាត់ ថ្នាក់ នៅ male, ខុ could ៗ be a គ្នា អាច ថា ជា  boy or ក្មេង another ប្រុស ឬ ក្មេង ស្រី ឬក៏ ក្រុម ផ្សេងៗ ទៀត and then you can also ហើយ be បន្ត មកទៀត living in the city យើង in អាច រស់នៅ ក្នុង ក្រុង areas ទីក្រុង តែមួយ នៅ ក្នុង easily ទី ទី កន្លែង តែមួយ ឬក៏ នៅ ទី ជនបទ geographically យើង ហៅ ថា isolated នៅ ក្នុង areas. តំបន់ ភូមិសាស្ត្រ ឬក៏ តំបន់ ណា ដែល ដាច់ស្រយាល ហើយ បន្ត មកទៀត Some of our children belong to កុមារ ខ្លះ families គឺ who are ជា still កម្មសិទ្ធិ របស់ កុមារ ដែល រស់ នៅ ក្នុង គ្រួសារ ដែល មាន ក្រីក្រ a lot of ហើយ អ្នក ខ្លះ គេ ក៏ មាន រស់ នៅ resources. នៅ ក្នុង So ក្រុម គ្រួសារ ដែល អ្នក មាន the បាទ question អ that ញ្ចឹង was សំណួរ នោះ គឺ ថា addressed, that was written in the chat in the question and ដែល answer box was សំណួរ ដែល យើង ឃើញ នៅ ក្នុង we ប្រអប់ make sure that we តើ យើង ធា actively នា ដល់ របៀប ណា different យើង kinds of children, យើង អាច ជួយ ទៅ ដល់ កុមារ indigenous គ្រប់ គ្រប់ ប្រទេស communities, គ្រប់ តំបន់ មិន ថា ជា ជនជាតិ ដើម ភាគ តិច ឬ ក៏ កុមារ មក ពី ក្រុម គ្រួសារ ដែល ក្រីក្រ នរ ណា ចង់ ឆ្លើយ សំណួរ មួយ នេះ Christina mentioned គ្រីស្ទីណា បាន something in her បាន លើកឡើង ពី កណ្ដើម presentation. ហើយ នៅ ពី បទ បង្ហាញ Would you like គ្រីស្ទីណា to explain a bit more ចង់ បញ្យល់ បន្តិច about បាន ទេ this អំ ពី question? សំណួរ ទាំង អស់ នេះ សូម អញ្ជើញ Hello. Hello. Are my panelists still on board? បាទ នៅ ពេល ក្មិន បើ យើង កំពុង តែ នៅ ទេ ឬ ទៅ អស់ ហើយ Or would anyone else ឬ ក៏ មាន អ្នក ណា ចង់ ឆ្លើយ ទេ or Vishna លង្កា would you ចាំ like វែល to answer វាស that នា question? The question ចង់ is ឆ្លើយ ទេ how សំណួ do រ we នោះ គឺ ថា ensure that តើ យើង ធានា ដល់ របៀប ណា តើ តង intersectionality ជាមួយ នឹង children from different kinds of situations are included? I think I see a តើ hand យើង អាច from Bianca. ជួយ បាទ ជួយ ទៅ ដល់ កុមារ គ្រប់ មជ្ឈដ្ឋាន ដល់ របៀប ណា យ៉ាង កា មាន អី ចង់ លើកឡើង ទេ ជាមួយ សំណួរ ទាំង អស់ នេះ សូម អញ្ជើញ Yes, yes, Jamal, go ahead. ចាំ បើ សូម អញ្ជើញ I'll be asking for the both of us. I think regarding on the intersectionality of the categories of children, I think we can make use of local ខ្ញុំ structures. គិត ថា Earlier យើង that ក៏ in our ដូច យើង បាន លើក country, កង្ហាយ ទៅ នៅ ក្នុង ប្រទេស របស់ យើង for the protection of children and យើង for ក៏ the មាន ការ ការពារ PCBs. កុមារ ផង ដែរ ការ ដែល ងាយ ស្រួល Structure, នៅ ក្នុង it is ចំណុច really មួយ នេះ hard to have children យើង ក៏ representatives ក៏ យើង in ក៏ our មាន barangay. ជួយ Actually, before ដល់ កុមារ ផង ដែរ គ្រប់ មជ្ឈដ្ឋាន ទាំង អស់ យើង ក៏ មាន តំណាង នៅ ក្នុង ភេរង្កាត របស់ យើង ផង ដែរ យើង ក៏ មាន នៅ ដើម ក្នុង អង្គការ របស់ យើង ដើម្បី លើកទឹកចិត្ត នៅ កុមារ របស់ យើង ដើម្បី ឲ្យ មាន តំណាង របស់ កុមារ គ្រប់ មជ្ឈដ្ឋាន ទាំង អស់ យ៉ាង ណា ក៏ ដោយ យើង ក៏ មាន តំណាង កុមារ ដែល តំណាង ឲ្យ កុមារ គ្រប់ ផ្នែក យើង ក៏ មាន LGBTQI ឬ ក៏ កុមារ មក ពី បាទ ជនបទ ភាគ តិច and we have children in different organizations or NGOs. So I think that could address the យើង positive អាច ដោះស្រាយ បាន អំពី បញ្ហា ទៅ ទៅ ជាមួយ នឹង បញ្ហា អន្តរវិស័យ ផង ដែរ fully represented. They would also be represented on យើង ក៏ មាន higher កម្រិត platform. មិត្ត ផ្សេង ៗ ទៀត ទៅ ទៅ ជាមួយ នឹង ការ ចូលរួម អំពី តំណាង របស់ កុមារ សូម អរគុណ ជា មែល យើង មិន ធានា ថា ឲ្យ មាន ភាព ប្រតិកលា គ្នា ដើម្បី ឲ្យ មាន តំណាង របស់ កុមារ គ្រប់ រូប ខ្ញុំ គិត ថា វា ត្រឹមត្រូវ នៅ ក្នុង ប្រអប់ សំណួរ ចម្លើយ មក ពី រណា ផង ដែរ ដែល កុមារ តើ កុមារ ដែល ជា កម្មសិទ្ធិ របស់ នៅ ក្នុង សហគមន៍ LGBTQI តើ ពួក គាត់ អាច បង្ហាញ ជា សាធារណជន ដែរ ទេ វា បាន និយាយ នៅ ទី នេះ ថា បញ្ហា ប្រឈម នោះ គឺ មាន ឥរិយាបថ អវិជ្ជមាន តែ ពួក គាត់ មាន ហានិភ័យ ដែរ ទេ នៅ ពេល ពួក គាត់ និយាយ ថា ពួក គាត់ គឺជា អ្នក ស្រឡាញ់ ភេទ ដូច គ្នា តែ យើង គិត យ៉ាង ម៉េច ដែរ យើង អាច ដោះស្រាយ បញ្ហា មួយ នេះ ឬ ក៏ ឆ្លើយ សំណួរ នេះ ដល់ របៀប ណា យើង មាន សំណួរ អនាមិក ផង ដែរ តើ យើង អាច ដោះស្រាយ បញ្ហា របស់ កុមារ មក ពី ក្រុម LGBTIQ គ្រប់ បាទ ដែល មាន បញ្ហា តទៅ ជាមួយ នឹង ការ ទទួល បាន សិទ្ធិ សមស្រប បាទ ហើយ ថា យើង គិត ថា តើ មាន វគ្គ រូប ណា អាច ឆ្លើយ សំណួរ បាន ទេ សូម អញ្ជើញ បាទ សួស្តី សាជា ថ្មី ខ្ញុំ វាសនា ដដែល មកពី ខាង ទី កម្ពុជា សូមទោស ផង អាច មាន សម្លេង ខ្យល់ រំខាន បន្តិច ហ្នឹង ឥ
ពាក់ព័ន្ធទៅនឹងសំណួរខ្ញុំសូមសង្ខេបទៅវិញថាតើយើងត្រូវដោះស្រាយបែបណាចំពោះកុមារ LGBT ណាត្រូវទេត្រង់ចំណុចដែលយើងមុននឹងឈានទៅដល់ការដោះស្រាយនៅកុមារដែល LGBT នេះគឺជាពាក្យមួយបាទជាពាក្យមួយដែលសំដៅទៅលើបរិសុទ្ធស្រឡាញ់បរិសុទ្ធស្ត្រីស្រឡាញ់ស្ត្រីឬក៏ដតីផ្សេងទៀតប៉ុន្តែសម្រាប់នៅក្នុងកម្មវិធីនេះផងដែរគឺមានពាក្យមួយទៀតគេហៅថា sochi បាទ sochi ដែលយើងហៅថានិន្នាការភាពអត្តសញ្ញាណ gender និងការបង្ហាញ gender អញ្ចឹងដើម្បីកុំឲ្យចាក់ឆ្ងាយពីសំណួរខ្ញុំសូមសង្ខេបផងដែរថា Yeah, I'm sorry, I forgot to explain what these initials mean. Thank you, Vishna, for explaining. សូមអរគុណបងស្នាចំពោះការបញ្យល់តើគិតយ៉ាងម៉េចដែរដើម្បីឲ្យជួយកុមារដែលគិតថាដើម្បីគិតថាធ្វើឲ្យសម្លេងរបស់គាត់ត្រូវបានគេស្ដាប់បានបាទសូមអញ្ជើញដើម្បីឲ្យសម្លេងរបស់ពួកគាត់ស្ដាប់បានគឺមានន័យថាគឺយើងមានការធ្វើការជាមួយនឹងពួកគាត់ផ្ទាល់ថាតើពួកគាត់ចង់បានអីបញ្ហាអ្វីដែលគាត់ជួបប្រឈមពីព្រោះដោយសារតែយល់បញ្ហានេះគឺជាបញ្ហាផ្ទាល់ទៅនឹងផ្នត់គំនិតសង្គមដែលគេថាបុរសត្រូវតែស្រឡាញ់ស្ត្រីស្ត្រីត្រូវតែស្រឡាញ់បុរសនេះខ្ញុំសូមនិយាយនៅក្នុងប្រទេសកម្ពុជារបស់ខ្ញុំក៏ប៉ុន្តែជាក់ស្ដែងនៃធម្មជាតិរបស់មនុស្សយើងគឺអត់ទេគឺគាត់អាចនឹងស្រឡាញ់ស្រីគាត់ស្រីហ្នឹងគាត់អាចស្រឡាញ់ស្រីជួនកាលគាត់អាចស្រឡាញ់ស្រីផងប្រុសផងដូច្នេះគឺយើងត្រូវធ្វើការប្រមូលនៅបញ្ហាទាំងអស់ហ្នឹងហើយយើងធ្វើការបន្តទៀតនៅក្នុងសហគមន៍ជាមួយនឹងឪពុកម្ដាយដែលគាត់រស់នៅជាមួយនឹងសាលារៀនជាមួយនឹងសហគមន៍អាជ្ញាធរដើម្បីឲ្យគាត់បើកចិត្តទូលាយថាទទួលយកនៅអ្វីដែលជាធម្មជាតិរបស់ពួកគាត់អត់ចង់ទេប៉ុន្តែនេះគឺជាធម្មជាតិរបស់ពួកគាត់មួយវិញទៀតគឺយើងអាចពំនាំនៅបញ្ហាទាំងអស់នេះជួបជាមួយនឹងអ្នកដែលមានសមត្ថកិច្ចឬក៏អ្នកដែលមានឥទ្ធិពលក្នុងការសម្រេចចិត្តឬក៏អនុវត្តច្បាប់ថាតើយើងត្រូវមានវិធានការបែបណាដើម្បីជួយទប់ស្កាត់និងការពារជៀសវាងកុំឲ្យមានការរើសអើងពីព្រោះដោយសារការរើសអើងវាមានឥទ្ធិពលយ៉ាងខ្លាំងទៅលើផ្លូវចិត្តដោយគាត់អាចនឹងមានជំងឺវិបត្តិផ្លូវចិត្តអីជាច្រើនហើយទាំងអស់នេះគឺយើងត្រូវធ្វើហើយនៅក្នុងថ្នាក់ជាតិយើងតស៊ូមតិគឺយើងចង់ឲ្យមានការកែប្រែនៅប្រព័ន្ធគោលនយោបាយច្បាប់ប៉ុន្តែនេះវាមានលក្ខណៈសុខស្មាញក៏ប៉ុន្តែយើងនៅតែបន្តចិញ្ចឹមចិត្តថានឹងតស៊ូមតិធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់ទទួលបាននៅអ្វីដែលជាប្រយោជន៍សម្រាប់ពួកគាត់បាទអរគុណច្រើន Thank you very much, Vishna, for your reply. សូមអរគុណវិស្នាចំពោះការឆ្លើយតបជាមួយសំណួរមួយនេះផងដែរខ្ញុំសូមនិយាយទៅកាន់អ្នកបកប្រែកូរ៉េផងដែរអ្នកបកប្រែកូរ៉េគាត់និយាយជាភាសាកូរ៉េសូមបកប្រែផងបាទគាត់សរសេរជាភាសាអង់គ្លេសហើយយើងក៏មានសំណួរមកពីមុខខាផងដែរដែលនិយាយថានៅក្នុងប្រទេសជប៉ុនយើងក៏មានការរំលោភបំពានបាទនៅក្នុងសាលារៀនប៉ុន្តែស្ថានភាពរបស់កុមារនៅក្នុងស្ថានភាពខុសៗគ្នាហើយមិនសូវមានអ្នកអើពើទេបាទតទៅជាមួយនឹងកុមារដែលមានបញ្ហាមកការក៏បាននិយាយថារបៀបក្នុងការឆ្លោះបញ្ចុះចាំងអំពីការពិតយោបល់របស់កុមារហើយឬក៏អារម្មណ៍មិនថាមានអ្វីកើតឡើងមិនថាជារបស់រដ្ឋាភិបាលនិងមតិរបស់សាធារណៈយើងចង់ដឹងអំពីទស្សនវិជ្ជារឿងនេះដែរហើយបន្តមកទៀតវាជាប់ពាក់ព័ន្ធជាមួយនឹងសំណួរតទៅជាមួយនឹង No Islam ថាតើមានបញ្ហាដែលទេតទៅជាមួយនឹងបញ្ហាបែបពាក់ព័ន្ធជាមួយនឹងgender វប្បធម៌វាសនាក៏បានលើកឡើងហើយតទៅជាមួយនឹងការទទួលស្គាល់ហើយក៏ដូចជាចំណងចំណូលចិត្តប្រកបផែបឬក៏តសញ្ញាណផ្លូវភេទយើងធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យបញ្ហារបស់ពួកគេអាចត្រូវបានគេស្ដាប់បានហើយនឹងឮអាចសុំឲ្យអ្នកបកប្រែកូរ៉េបន្តិចបានទេដើម្បីបកប្រែអត្ថបទជាភាសាកូរ៉េនេះគាត់សរសេរសំណួរមកជាភាសាកូរ៉េសូមបើកសំឡេងឲ្យបញ្យល់ផងគាត់និយាយពេលដែរ By the setup he is unable to
Oh, thank you for translating. I សូមអ think រគុ there ណ are ចំ two ពោះការបក ways ប្រែ to answer that ខ្ញុំ question. ភាសាពីរវិធីដែលយើងអាចឆ្លើយសំណួរបាន children what យើ they ងអាច feel the សុំឲ្ qualities យកុ of មា as ថា adult តើពួក mentors គាត់ should be, គិតយ៉ាងម៉េចដែរ and later ហើយ when ចង់ឲ្យ អ្នកណែនាំយ៉ាងម៉េចដែរ Can you switch channels back again to អឺ be hearing Korean អូខេ in the English សូម channel? អ្នកបកប្រែកូរ៉េសូមនិយាយតិចផ្ទះផងយើងអាចសូមនិយាយម្ដងទៀត answering of that យើង question from our យើងអាចបំបែក friend into two បាទ សំ parts. ណួរបាទពីមិត្តភ័ក្តិរបស់យើងពីជប៉ុនជាពីរសំណួរទីមួយសូមសួរវគ្គមិននិយាយជាកុមាររបស់យើងអ្វីទៅគឺជាអរិយាប័ត្រដ៏ល្អសម្រាប់អ្នកណែនាំជាយុវជនដើម្បីជួយអ្នកអញ្ចឹងនៅរសៀលនេះនៅពេលដែលយើងជួបគ្នាយើងអាចឆ្លើយសំណួរម្ដងទៀតអាចទៅបានទេអូខេមានវគ្គមិនណាដែលចង់ឆ្លើយសំណួរមួយទេសូមអញ្ជើញ The question is for you. បាទអរគុណច្រើនសម្រាប់សំណួរ Okay, Vishnu wants to បាទសូមចូលរួមនៅការយល់ដឹងដ៏តិចតួចនិងការចែករំលែកឆ្លងកាត់តាមរយៈបទពិសោធន៍នឹងផងដែរពាក់ព័ន្ធទៅនឹងអ្វីទៅដែលហៅថាជាអរិយាប័ត្រល្អនេះផងដែរគឺមានន័យថាយើងធ្វើការទៅលើសិទ្ធិកុមារដូច្នេះគឺយើងត្រូវមានការស្វែងយល់ទៅលើទី1គោលការណ៍នៃការចូលរួមរបស់កុមារទី2កម្រិតនៃការចូលរួមរបស់កុមារបើសិនជាយើងជាអ្នកធ្វើការទៅលើសិទ្ធិកុមារហើយយើងធ្វើការជាមួយកុមារដោយរំលោភសិទ្ធិគាត់ថាតើវាមានអារម្មណ៍បែបណាវិញតើយើងនឹងមានអត្ថប្រយោជន៍បែបណាវិញពីព្រោះដោយសារតែនៅក្នុងគោលការណ៍នៃការចូលរួមរបស់កុមារនៅក្នុងប្រទេសកម្ពុជារបស់ខ្ញុំគឺបែងចែក7សម្រាប់នៅក្នុងសមាគម CCY MCR ហើយនៅក្រមប្រសាជាតិកម្ពុជាដើម្បីសិទ្ធិកុមារគឺមាន9ចំណុចក៏ប៉ុន្តែ9ចំណុចហ្នឹងគឺបែកចេញពី7ហ្នឹងទេមានថា9ឬក៏7ហ្នឹងគឺវាដូចគ្នាទេដែលសូមលើកត្រួសទី1ពាក់ព័ន្ធទៅនឹងការចូលរួមដោយស្ម័គ្រចិត្តកុមារគាត់ចូលរួមដោយស្ម័គ្រចិត្តគាត់អាចដកខ្លួនគ្រប់ពេលវេលាបានតើយើងមានសិទ្ធិគាត់ទេថាំងឲ្យនៅស្ដាប់សិនឲ្យចប់កម្មវិធីនឹងសិនចាំប្អូនចេញទៅឬក៏មិត្តយើងចេញទៅវាអត់ត្រូវទេវាជាការរំលោភគោលការណ៍នៃការចូលរួមរបស់កុមារហើយមួយទៀតពាក់ព័ន្ធទៅនឹងការគោរពទស្សនៈគាត់ទស្សនៈរបស់កុមារដែលគាត់លើកឡើងគឺមិនមែនសុទ្ធតែត្រូវឬក៏មិនមែនសុទ្ធតែខុសទេដូច្នេះយើងត្រូវលើកទឹកចិត្តគាត់កុំថាខុសឬក៏ត្រូវនេះគឺជាការគោរពមួយផងដែរហើយគ្មានការរើសអើងនេះគឺសំខាន់ណាស់បាទយើងធ្វើយ៉ាងណាឲ្យមានការរួមបញ្ចូលគ្នាដោយគ្មានការរើសអើងពីគ្រប់មជ្ឈដ្ឋានគ្រប់ជាតិសាសន៍គ្រប់និន្នាការពណ៌សម្បល់ទាំងអស់ដើម្បីចូលរួមទាំងអស់គ្នាដើម្បីយើងប្រមូលធៀបចូលបានព័ត៌មានដើម្បីជាសក្តានុពលមួយទៅដល់អ្នកអនុវត្តច្បាប់បាទហើយមានការគ្រប់គ្រងពីមនុស្សធំយើងជាអ្នករៀបចំកម្មវិធីគឺយើងត្រូវមានការគ្រប់គ្រងគាត់តើគាត់ខ្វះខាតអីយើងត្រូវព្យាយាមធ្វើយ៉ាងណាឲ្យមានភាពស្និទ្ធស្នាលនិងធ្វើការជាមួយគាត់ផ្ដល់ជាបច្ចេកទេសជូនដល់ពួកគាត់នៅពេលដែលគាត់ត្រូវការយើងបាទហើយចំណុចមួយទៀតគឺគិតពីសុវត្ថិភាពបើសិនជាកុមារគាត់ចូលរួមមួយយើងអត់សុវត្ថិភាពថាតើការធ្វើការងាររបស់យើងនឹងបែបម៉េចវិញមានប្រសិទ្ធភាពទេគឺអត់ទេកត្តាសុវត្ថិភាពនេះគឺសំខាន់ណាស់ដែលយើងមិនអាចបំភ្លេចណាមួយបាននោះទេបាទហេតុអីបានជាយើងត្រូវគិតសុវត្ថិភាពគឺយើងដើម្បីឲ្យមានការចូលរួមដោយគេហៅថានិរន្តរភាពបើសិនជាមានបញ្ហាណាមួយដែលកើតមានឡើងថាតើកុមារដទៃផ្សេងទៀតគាត់ហ៊ានចូលរួមមួយយើងអត់ហ៊ានទេដូច្នេះហើយខ្ញុំសូមលើកនៅក្នុងសមាគមចលនាកុមារយុវជនកម្ពុជាដើម្បីសិទ្ធិកុមារដែលហៅកាត់ថា CCY MCR បាទគឺគាត់មុននឹងអញ្ជើញកុមារមកពីខេត្តមកប្រជុំនៅរាជធានីភ្នំពេញគឺគាត់គិតអំពីគេហៅថាការវិតម្លៃហានិភ័យថាតើនឹងមានហានិភ័យអីខ្លះកើតចំពោះកុមារអូខេយើងត្រូវគិតខ្លាំងមែនទែនបាទដើម្បីឲ្យគាត់ចូលរួមប្រកបដោយបរិយាបន្ននិងគ្មានការរើសអើងនិងបម្រើដល់ប្រយោជន៍របស់ពួកគាត់ហើយមួយវិញទៀតនោះគឺមានន័យថាការចូលរួមរបស់គាត់ហ្នឹងធ្វើយ៉ាងណាដើម្បីបម្រើទៅដល់ប្រយោជន៍ដល់ពួកគាត់បាទអ្វីដែលជាប្រយោជន៍សម្រាប់ពួកគាត់បាទអ្វីដែលជាប្រយោជន៍សម្រាប់ពួកគាត់គឺយើងត្រូវតែផ្ដល់ជូនគាត់ហើយនេះជាបទពិសោធន៍មួយផ្ទាល់ដែលខ្ញុំធ្វើការបាទដែលយើងធ្វើការទៅលើសិទ្ធិកុមារមានគេសួរថាកុមារគាត់នៅក្នុងវ័យសិក្សាហើយគាត់អត់ទៅរៀនតែយើងបង្ខំគាត់ទៅរៀននេះជាការរំលោភសិទ្ធិគាត់អត់នេះគឺជាសំណួរមួយក្តៅកគុកខាងតែប៉ុន្តែក្រោមបទពិសោធន៍ផ្ទាល់មកហើយធ្លាប់ឮខាងអ្នកគ្រូអង្គការសង្គមស៊ីវិលផ្សេងៗគាត់ថាតើគាត់ឈប់រៀនហ្នឹងបើសិនជាគាត់អត់ចេះអក្សរអត់ចេះសរសេរអក្សរថាតើមានប្រយោជន៍សម្រាប់គាត់អត់ថ្ងៃខាងមុខគឺអត់ទេធ្វើយ៉ាងណាយើងត្រូវលើកទឹកចិត្តគាត់ដល់ហេតុផលមួយគាត់ឲ្យគាត់ត្រូវតែចូលរៀនបាទអរគុណច្រើនហើយអាចនឹងមានការបន្ថែមលើនេះទៀតផងដែរសម្រាប់អ្នកចូលរួមយើងអរគ្នាបាទសូមអរគុណ Thank you very much, Vishna. So as you សូមអរគុណវាសនាដោយអ្នកបានលើកឡើងចឹង
យើងអាច that they are safe ធានាថាពួកគាត់ត្រូវបានការការពារឲ្យមានសុវត្ថិភាពដើម្បីឲ្យពួកគាត់មានទំនុកចិត្តក្នុងការចូលរួមរបស់យើងខ្ញុំសូមថ្លែងអំណរគុណផងដែរចំពោះសំណួរមកពីមិត្តរបស់យើងមកពីកូរ៉េដែលបានសួរ how do we get the interest តើយើង children អាច to ទទួលបានចំណាប់ participate in អាចចំណាប់ចំរំពីកុមារយ៉ាងម៉េចដែរ do what ថាយើងគួរធ្វើយ៉ាងម៉េចដើម្បីតាក់ទាញបើគេមានការកត្តាអីខ្លះឬការលើកចិត្តអ្វីខ្លះឬអរិយាប័ត្រយ៉ាងម៉េចដែរដែលមនុស្សចាស់ត្រូវតែមាន already answered ខ្ញុំគិតថាយើងក៏មានចម្លើយហើយយើងមានសំណួរពីម៉ាឌូមកពីនេប៉ាល់ នេប៉ាល់ឆាល់ម៉ារិចបើការរៀបការនៅវ័យកុមារតើយុគសកម្មជនគួរធ្វើយ៉ាងម៉េចដែរដើម្បីបញ្ឈប់ពីការរើសអើង យើងនៅសល់2-3នាទីទេបាទចំពោះរឿងរបស់យើងខ្ញុំចង់ដឹងថាប៉ុណ្ណាយើងអញ្ចឹងដូចបានលើកឡើងអញ្ចឹងខ្ញុំចង់ដឹងផងដែរអូខេសូមនិយាយអ្វីដែលគាត់និយាយទៅពីកណ្ដាលអាចទៅរួចទេបាទយើងអស់ម៉ោងហើយនៅសល់2-3នាទីទេសូមអរគុណម៉ារីដែលបានរំលឹកបេត្រារួចរាល់ហើយនៅសូមនិយាយតិចមកហើយយើងអាចនិយាយបើសំណួរដែលលើកឡើងដោយម៉ាឌូបាទសូមជើញ អូអ៊ីនធឺណិតគាត់ចប់ហើយ Dependra, you're breaking up a lot. Sorry. Can you maybe go off camera? Maybe that helps. សុភ័យអ៊ីនធឺណិតខ្សោយបិទកាមេរ៉ាទៅអាចបើកបានណាបិទកាមេរ៉ាអាចស្ដាប់លឺអ៊ីនធឺណិតខ្សោយ I'm sorry, I can't hear. I'm very sorry, Dipendra. Your connection is breaking up. I mean, your signal is breaking up. ខ្ញុំគិតថាសេវាអ៊ីនធឺណិតខ្សោយហើយ Can we help fix that first? យើងអាចដោះស្រាយបន្តិចបានទេ Okay, let's try again. អាចសារបងមកតិចមក Are you listening? Now we can hear you. Yes, please go ahead. អូខេខ្ញុំអាចស្ដាប់នៅបានអូខេសូមអរគុណ Phone and invited to pick what TRR meant to me. Start my Dabas. in child from grades in 2004 and now I am ស្ដាប់អត់បាន national child ឥឡូវនេះខ្ញុំគឺជាសមាជិករបស់ក្រុមប្រឹក្សាការតស៊ូមតិយើងនៅកម្រិតថ្នាក់ជាតិ level decision making process ខ្ញុំក៏មានទុនទីក្នុងការតស៊ូមតិខ្ញុំចូលរួមក្នុង CRR together with my ដើម្បីចូលរួម this engagement greatly help to understand child rights and ខ្ញុំក៏មានចំណុចមួយចំនួនផងដែរ implement child right the តើ participation តងជាមួយនឹងសិទ្ធិរបស់កុមារ the reporting process provide opportunity for us យើងមានឱកាស express our views in matter of our concern. It helps to develop our own leadership and negotiation. យើងក៏មានភាពវិនិយោគផងដែរដើម្បីធ្វើការតស៊ូមតិនៅផងដែរជាមួយនឹងរដ្ឋាភិបាល the skill to raise my voice for children ខ្ញុំ at my municipality and at យើងក៏មានធ្វើការជាមួយនឹងសហគមន៍របស់យើងដើម្បីរៀបចំនៅយុទ្ធនាការការពារ against child marriage ដើម្បីប្រឆាំងទៅទល់ជាមួយនឹងការរៀបការនៅវ័យកុមារ ខ្ញុំក៏បានចូលរួមនៅក្នុងកម្រិតថ្នាក់មូលដ្ឋានផងដែរដើម្បីរៀបចំឲ្យមានការទម្លាក់ថវិកាកាន់តែច្រើនសម្រាប់ជួយកុមារ memorandum paper ខ្ញុំក៏មានMOU ដើម្បីលើកកម្ពស់តទៅជាមួយនឹងកម្រិតនេះផងដែរហើយយុទ្ធនាការរបស់យើង my engagement greatly help to me empower ដើម្បីជួយសិទ្ធិរបស់កុមារ also engaging in different ឥឡូវនេះខ្ញុំក៏ចូលរួមទៅជាមួយនឹងវគ្គបណ្ដុំដាលផ្សេង children I have worked as a volunteer in ហើយខ្ញុំក៏មានអ្នកស្ម័គ្រចិត្តផងដែរ as a member of child advocacy ដែលគឺជាក្រុម campaign ដែលមានអ្នកស្ម័គ្រចិត្តក៏ដូចជាសមាជិករបស់គណៈកម្មការរបស់យើងដើម្បីលើកកម្ពស់ហើយក៏ដូចជាការជំរុញ campaigns
ឲ្យមានយន្តនាការ discrimination ទៅប្រឆាំងទៅនឹងជាមួយនឹងការរើសអើង which នានា in ហើយជាពិសេសគឺយើងក៏មាន on child បាទការងារផ្សេងៗទៀតដើម្បី as well as ដោះស្រាយអំពីបញ្ហាការរៀបការនៅវ័យកុមារ against child marriage. I see myself as a ខ្ញុំ child គិតថាខ្ញុំក្នុងនឹងគឺជាអ្នកការពារ special សិទ្ធិកុមារ child យើងគួរតែមាន បាទច្បាប់ police ផ្សេងៗ can make special unit for the ដែលដើម្បី human right defender. ជួយទៅដល់អ្នកការពារសិទ្ធិកុមារ I would like to thank the organizer ជាចុងបញ្ចុះខ្ញុំសូមថ្លែងអំណរគុណអ្នករៀបចំ from different countries ដែលមកពីបណ្ដាប្រទេសផ្សេងៗ Save the បាទ Children វេទិកាបព្វនេប៉ាល់ Save the Children support and ហើយ cooperation. អ្នកផ្សេងៗទៀតដើម្បីក៏គ្រប់គ្រងហើយចំពោះការរបស់ Thank you ខ្ញុំ so ផងដែរ much, Dipendra. សូមអរគុណច្រើន You raised Dipendra very important ខ្ញុំគិតថា points អ្នកបានលើកឡើងពី about ចំណុចល្អ how ខាងមែន it's ទែន important that we ថាតើ provide more opportunities តែ for យើងទទួលបាន children ឱកាសចំណុចដែរសម្រាប់កុមារ and also help to make the ដូ right ច្នេះពួកគាត់អាច policies. ទទួលមាន So រៀប there's ចំអំពី also គោលនយោបាយត្រឹម another ត្រូវ point raised ហើយយើងក៏មាន from អ្នកលើកដៃមកឲ្យមកពី Shahi, Bhumika Shahi Nepal as a developing country តើតើជាមួយ and នេ for ប៉ាល់មកពីប្រទេស resources for មកពីប្រទេសនេ education ប៉ាល់ and ហើយយើងនិយាយអំពីការអប់រំ resources can be addressed for ហើយ those ថា areas. ប្រភពនេះអាចដោះស្រាយរបៀបរបៀបណានៅក្នុងផ្សេងៗប៉ុន្តែដោយសារតែពេលវេលាយើងអស់ហើយ Questions that were ហើយយើងមានសំណួរ addressed ពីរ also. ដែលមិនទាន់បានឆ្លើយទៅកាន់ Marie, would you Fumiko like to ម៉ារី remind us what are the questions តើ raised សូម by ដឹកមកទេ Mr. តើមានសំណួរអ្វីខ្លះទៅដែលលើកឡើងដល់ Fumiko Just find them here. So some of the questions from the អូ registration ខេ forms យើងក៏ that មាន we សំណួរ sent ដែល out មាន to នៅ people ក្នុង registering បញ្ជី were ជាប់ addressed បញ្ជី during ផង the ដែរ CSE committee ហើយ and Kiko would យើង like នឹង to ធ្វើការឆ្លើយ respond ដោយ on គណៈកម្មការ ហើយ anything គាត់នឹង about ធ្វើការ and ឆ្លើយ also បាទ how ត្រឹម we ត្រូវ can make good and ហើយ effective សំណួរថាតើ participation in the CSE យើង reporting ធ្វើយ៉ាងម៉េចក៏ដោយឲ្យ process មាន years ការចូលរួម participants បាទប្រកបដោយប្រសិទ្ធភាពពីកុមារ during the CSE reporting នៅ process. ក្នុងរបាយការ I ណ៍ think a រ lot ប់ of the CSC things have already ខ្ញុំគិត been ថា touched upon by the children themselves, but maybe យើងក៏និយាយអំពី ការចូលរួមរបស់កុមារផងដែរ យើងអាចនិយាយតិចបានទេហើយពីម៉ាត់បានហើយបាទហើយតមកយើងបិទណាទៅផ្ដោតទៅផ្ដោតលើកុមារបាទនេះសូមនិយាយទេមក Thank you so much for the សូមអរ questions. គុណច្រើន So ចំ first ពោះលើក of ឡើង all, ពីសំណួរជាបឋម the committee point ពី of គ view, ណៈកម្ម I ការ would របស់ like យើង to ឬក៏ទស្សនៈរបស់គណៈកម្មការ to ខ្ញុំ bring អាច up និយាយបន្តថា the កុមារ most important issues នឹងនិយាយអំពីបញ្ហាសំខាន់ៗរបស់ទាំងអស់គ្នានៅពេលដែលអ្នករបស់ញ៉ារបាយការណ៍ committee members, in particular, ជាមួយនឹងសមាជិករបស់គណៈកម្មការ meeting ពី with the committee members កិ is ច្ចប្រជុំរបស់យើងនេះគឺជារឿងមួយសំខាន់ផងដែរ how ហើយ to organize the របៀប meeting ក្នុង with ការ the រៀបចំនៅកិច្ចប្រជុំ committee របស់យើង members ជាមួយ is នឹងស really មាជិក up គ to ណៈ the កម្មការ children. គឺ So ផ្អែកលើកុមារផងដែរ យើងអាចរៀបចំ ហើយយុវជនអាចប្រាប់យើង ថាតើយើងអាចរៀបចំកិច្ចប្រជុំបែបណា ទីពីរ how to ensure the child វេទនា participation ថាការចូលរួមរបស់កុមារនោះ during the UN CRC នៅក្នុង UN CRC Development យើងខ្ញុំសូមសង្កត់ធ្ងន់ថារឿងដែលសំខាន់បំផុតនោះ from my point of view is ពីការទស្សនៈរបស់ខ្ញុំខ្ញុំចង់និយាយចឹងណាយើងត្រូវដឹងអំពីកាលវិភាគផងដែរនៅពេលដែលអ្នកចាប់ផ្ដើមអំពីរៀបចំរបាយការណ៍មួយនេះវាជាដំណើរការយូរអង្វែងហើយជាយើងក៏មានការបរិច្ឆេទកំណត់ត្រឹមត្រូវការចូលរួមរបស់កុមារគឺល្អកម្មវិធីដើម្បីដឹងអំពីការបរិច្ឆេទក្នុងការធ្វើការងារ time frame ណាដើម្បីត្រូវការការគ្រប់គ្រងយ៉ាងរឹងមាំពីគណៈកម្មការដូចជាអង្គការសង្គមស៊ីវិលរបៀបក្នុងការចែករំលែកប្រសិទ្ធភាពអំពីបរិព័ត៌មានថាតើយើងមានការបរិច្ឆេទនិងការធ្វើអ្វីខ្លះ ខ្ញុំនឹងពំនាំបញ្ហាមួយនេះទៅកាន់គណៈកម្មការផងដែរអរគុណច្រើនសមាជិកចំពោះចំណុចទាំងអស់នេះដែលខ្ញុំគិតថាយើងស្ថិតមកដល់ចុងបញ្ចប់នៃវគ្គសំណួរសម្រាប់របស់យើងហើយឥឡូវនេះមុនពេលដែលខ្ញុំសង្ខេបសូមចេញប្រតិបត្តិការបន្តិចមកបាទបញ្ចេញប្រតិកម្មបន្តិចមកថាដើម្បីធានាថាយើងនៅសកម្មសូមអរគុណកុំយុវជនហើយកុមារទាំងអស់ដែលបានធ្វើបទបង្ហាញពិតជាសកម្មភាពចំពោះការធ្វើបទបង្ហាញរបស់ទាំងអស់គ្នានេះគឺជាចុងបញ្ចប់នៃវគ្គចុងក្រោយរបស់យើងហើយមិនបើយើងចង់នៅក៏នៅទៅសម្រាប់វគ្គបន្ទាប់នឹងស្ដាប់ថាតើយើងនិយាយអីខ្លះជាមួយនឹងរឿងអស់នេះជាមួយនឹងយុវជនវ័យចាស់គឺថាមនុស្សពេញវ័យណាបើសិនជាកុមារចង់ចូលរួមចង់បាទមិនចង់ចូលរួមអត់អីទេយើងនឹងសម្រាប់មានសូមអរគុណកុមារទាំងអស់ដែលបានចូលរួមហើយយើងពិតជាល្អខាងមែនចំពោះការល្អអរគុណណាយើងសូមសម្រាប់សិនណាមុនពេលដែលយើង
ដែលនិយាយអំពីការគ្រប់គ្រងសម្រាប់មនុស្សពេញវ័យបាទសូមអរគុណហើយវគ្គនេះគឺយើងអស់ហើយសម្រាប់ការបកប្រែសូមអរគុណយុវជនវ័យក្មេងទាំងអស់ដែលបានចូលរួមនៅទីនេះយើងសូមស្វាគមន៍បាទឲ្យនៅប៉ុន្តែយើងអត់មានការបកប្រែទេវគ្គក្រោយខ្ញុំសូមនិយាយថាខ្ញុំសូមអរគុណច្រើនបើសិនបើអ្នកចាក់ចេញឥឡូវនេះសូមរីករាយនៅថ្ងៃចុងសប្តាហ៍នេះ សូមអរគុណច្រើនអរគុណទាំងអស់គ្នាSo we lost the time and now we're seeing something translation. Juan or Gerardo? Sorry.
So our break is over. See, a lot of people left us, maybe a lot of the children has left us, but we are still 80 people here, which is great to see for this this last hour of the event. We're running a little bit late on the timing, but we will try to speed up or see what we can do to, yeah, we have addressed some of the questions for the later Q&A session, but let's try to adapt and adjust to the hours. So we will move into this first session in the adult facing part, where we will talk about challenges. So some of the challenges or issues that we've seen in engaging children in follow-up to reporting. I just, first of all, maybe we can, Fanny, can we share the presentation? Or if someone can. So meanwhile, the presentation is coming up, I hope. I'll just say that in preparing for this event, we have sought to look across the region and gathered small samples and inputs from children and adults that we work with from the targeted countries that we talked about in the beginning, to which we had interpretation. And we did that to assess some challenges in doing follow-up and reporting work. To have a more comprehensive and representative samples, we would need to do a much more broader survey update. But some of these findings are also linked to some of the things that we've heard from children and general challenges that we are aware of when we do this work. So it should also be noted that there are substantial differences across these 6 countries on the findings, depending on the level of civil society programming and also attention given by the government to this area. Is there an opportunity to get the presentation up? No, but if you remind me the number, the name, I can do it for someone. Yes, so it's called Marie for adult session on challenges, I think. Okay, I will look for it. 1 second, please. Are you finding it? Yeah, Probably. it's downloading. Just 1 second, sorry. Okay. Is this So, one? yes, yes. Perfect. And so, yes, just to say, as I said, we were looking at challenges and issues around how we could, as adults, support. And the first area is, or just to say that we looked across 3 dimensions. So how have children been supported and identified challenges in child engagement from adults as well? But also, what are some of the challenges around awareness around child rights, for instance, and what are the challenges in getting access to spaces to participate for children? So one of the general and perhaps natural trends that we see is that where we have a strong civil society support and programming, children report to us in these surveys that they are able to make changes and consider that they are consulted and engaged more frequently than in countries where there has traditionally been less civil society support on the area of children's participation and also on child rights implementation. So you see here in this slide that it's kind of well illustrated. This is the survey sample from Nepal, where 88% of the children that were surveyed noted that they had support from civil society to advocate for children's rights. And
Nepal is a quite strong country with strong programming on this area. So of course it's natural then that there would be a lot of positive results from children in the support that they were getting. Next slide. So in relation to adult support to children, some key issues were raised. For instance, the age window for children to participate within these longer term processes. So of course we acknowledge that we work in shorter term windows than what processes often require. So these are very long processes of 5-year reporting cycles. But it also means that children we support often starts engaging when they're teenagers and then can participate, for example, for 2 to 5 years as children before they then turn 18 and then become adults or youth. And at the same time, we know that to change a policy or ensure implementation of a policy might take much longer than the 2 to 5 years that children are engaging. And we've also seen here examples today from children that have engaged even longer, but maybe usually many children would start when they are 14, 15, or 16 to engage in this work. Then there are also issues around engaging diverse groups of children, addressing the principle of non-discrimination and inclusion. We already talked about this. There were questions raised about this issue on LGBT and SOGI rights and different gender identities. But there are also other groups of children that are often more marginalized and need more support. So children and adults are frequently raising this challenge of involving diverse groups of children, as it demands that we apply specific approaches targeted to different groups of children. And we don't always have the capacity or resources to do this well. So you see here some children from Nepal, including Christina, who also presented to us, commented that not all children from different geographies or intersectionalities have the opportunity to get to access information, training, and policy consultation processes. And then also another area of development of child-friendly materials and support to child-led movements. It's often a challenge to support development of child-friendly materials and offering our support to child-led organizations, as often our materials are not co-created with children, or we don't know how to develop tools that speaks directly to children. And for that, we should be asking children. At the same time, we also struggle to design our programs to support child-led movements, as it is more complicated and much more resource intensive to support children's own organizations and movements. But we have seen some attempts, for instance. You see here from the Korean survey, there was a sample, in the sample that we collected, 70% of children did not know of any child-led organization existing at local or national level. So there is also kind of either it doesn't exist or there's a lack of awareness around whether it exists or not. Yes, next slide, please. And then moving to the next challenge around lack of awareness about child rights by children and by government authorities and workers. It was also identified that governments are not providing sufficient awareness raising publicly on child rights and on reporting and follow-up work obligations that they have as a government. And governments only sporadically or very infrequently educate children about their rights. For instance, as you see here in the example, in Japan, they did a survey last year that showed that only 22% of teachers said that they understood children's rights well. There is a need to understand better and much more education done on this work also with teachers. And child rights movement does not always join forces on child rights implementation, or they work in silos or without coordination. For instance, many organizations work on different thematic issues, whilst we should try to also work more jointly. And media does not give preference to children to show their views, or to share their views, sorry. And if they are being able to share their views, it's mainly in those cases where they are supported by adults. So adult supporters like you from civil society that pave the way for them to access media
of course, social media is often an easier area for children to access. And then next slide, please. And then spaces to participate in public decision making is another area where we see challenges. The lack of spaces for children to be systematically engaged in decision making is a crucial area. And also government's trust of children's opinion as being valid is also a high concern. We heard this raised also by children already today, that governments question their opinions, or they question that they should even be there. So children feel they can participate when civil society arrange meetings and sessions with government, but those spaces are not led by government, or they're not happening systematically as part of an ongoing process, but more based on ad hoc setups and any available programming that we have as civil society to support that. So you see here also children from Nepal from these surveys were saying that civil society organizations have been supporting to engage children in public decision-making processes, but government is still reluctant to engage them. And also, as Vesna was sharing, often governments are questioning children's engagement. When Vesna said to us that local authorities interrogate and ask many questions to children when we do follow up. Yes. So looking at these challenges and some of the things that we need to address as adults, we also wanted to offer some suggested solutions from our side. So I will hand it over to Amihan to talk about some suggested solutions for the first challenge. And next slide, please. Well, yeah, there's some solutions written in this slide, but I think what it means is that we really have to widen the whole space for children to participate, so that child participation doesn't just become related to the UNCRC reporting process, for example. If we can make child participation as something that's done within the family, within the schools, with the health workers, everywhere where the child is, if all the people working with children could understand that child participation, just asking the child how we're explaining to the child why he has to take this medicine and what this medicine will do for him, and trying to get the child to interact, that will really help to make child participation something normalized or mainstreamed in the whole society. So that means that the children have a longer time to participate. We have to work with people working on early childhood, for example, to understand what is child participation during early childhood, so that you have a longer period for children to start getting used to participating. And then also that you see this as a continuum. So when they grow older, they're not going to leave the other younger children, that they become part of that. It becomes a way of living. You know, when children learn to help each other, to become kinder to each other, to work in solidarity with each other, I think that's when we actually talk about child participation in action. So when children feel this way, that, you know, they're concerned about their other children and themselves, then it becomes also easier for them to understand that many children are different, and they still children, and they should also have a chance. So that's why I think it's really a question of how we transform the way we think of child participation, that it's not just one aspect of our work, but it has to go through all the things that we do. So I think that's it, and it really can start earlier. I'm just reflecting on my own life, and I realized that my dad never asked me, what's your grade? What did you get? What was your score in school today? He always asked me, did you say something in school today? And I think that's the kind of attitude, you know, that we welcome, that the children express their ideas. And then if the children see that we actually take their ideas seriously, they will be even more encouraged. So I think there's really many ways to address this. And of course, on the slide, you already see this, but my point is, well, really have to mainstream. Child participation is as basic as food or as having a good health.
for example, or being able to go to school. Child participation makes the enjoyment of all these other rights even more meaningful. So thank you, Marie, for giving me a chance to respond to these challenges. Thank you so much, Amihan. And then we'll turn to the next slide to hear from Mikiko. Thank you so much. So firstly, I think the awareness about the child rights. So I think it's not just about the lack of awareness about child rights, but also children should learn about the child rights report opportunity for them. So though the Committee on the Rights of the Child make a recommendation to all the state parties when we review the country reports that the government should include child rights education in the school curriculum and disseminate more information about the child rights and the Convention on the Rights of the Child. However, I'd like to emphasize that the awareness raising efforts by the government and civil society in the school and out of school in the media should also include child rights reporting so that children can know that not only about their rights, but how their rights can be realized in a reality. And child rights report is one tool so they can use. So I think this is the very important point. And I just came to my one idea came to my mind that the committee, when we adopt the concluding observation to the countries, we also include one paragraph asking the states parties to disseminate the concluding observations. Maybe we should think about, as a committee, to include a little bit further recommendation to the state parties for the next reporting, toward the next reporting, the child rights reporting procedure should be also disseminated to the children. I also want to bring up the one issue, which was also mentioned by previous speakers in the previous section, that the children's rights movements and discussion should be connected with other general human rights agenda and mechanisms such as other treaty bodies, UPR, and any discussion about the gender, disability, civic space, environment, etc., and also SDGs, because these are the opportunity to enhance the awareness about the child rights in a broader discussion and mechanism. Secondly, this is from my own observation about the media in Japan, and I guess it is also the case in other countries as well. When I hear any children's issues discussion in the media, I rarely hear that commentators, newscasters mention the Convention on the Rights of the Child or use the term child rights. Though we very often see the media discussing about the child-related issues. So I'd like to suggest one solution to connect any child issues, problems to be connected with the child rights and the Convention on the Rights of the Child, and share the information that to solve those issues, actually the convention is a tool, a legal instrument, and also there is a UN reporting procedure. So this is important. Finally, media. Yes, media is very important, and Article 17 of the Convention on the Rights of the Child particularly talks about the important role of media. So my suggestion is children can use social media more effectively than us adults. So children should be encouraged to use the social media safely, and also maybe we can reach out the
so-called influencer, because they have a power to reach out the children and also young people. And so we should also work together with young people because they know how to effectively use social media very well. Thank you. Thank you so much, Mikiko, for these reflections. Yeah, makes total sense. I will hand it over to Fanny to talk about the last solution. Maybe we do this a little quicker, Fanny, because we definitely want to hear from our civil society partners, and we're running a little late. Thank you. Yes, so next sure. slide. Thank you, Mary. So the next challenge is on spaces for children to participate in follow-up work with governments. So we have to make children's rights to participate a priority in our work and support children to advocate for more systematic spaces within government spaces. So at national and provincial levels, we should support the setup of child parliaments or similar structures where children can follow up to the CRC reporting and be consulted by governments on their needs for specific action plans to implement observations and recommendations regularly. And at local level, supporting child municipal clubs with monthly meeting with local governments and linked to child-friendly global governance programs and initiatives. And finally, we should push for laws with children and mandatory participation with governments so that children are consulted on the issues that are of concern to them, and that participation frameworks and guidelines are developed to guide the actions of government. Thank you. Thank you so much, Fanny. Yes, and with these kind of overall suggested solution from our side, we will now hand over to hear from our civil society partners. So adult supporters to children on how they're doing this work more in practice. So we have Guarao KC from Consortium Nepal. We have Maria Olivia Burgers from Save the Children Philippines and Mary Ain Padoga from Unang Hakbang, and who is also a member of the CSC Coalition Philippines. And finally, we have Lai Yan from CSC Cambodia. They will talk to us about how they as adult organization have supported children, and will touch us also on some of these challenges that we just highlighted. So let's first hear from Guarao. So if we can get Guarao's presentation up. Guarao will share with us about their child-led work, how they facilitated reporting and follow-up, and also learning and strategies and how to overcome challenges. Please share with us, Guarao. Thank you. Namaste and greetings from Nepal. I'm Gaurav Kesi, currently working as a program coordinator in consortium of organizations working for child participation. And it's my pleasure to be here in this beautiful event as a presenter. I'll be sharing my experience on CRR from Nepal. Next, please. So talking about Consortium Nepal, where I'm working now, it was established with the recommendation made by a research in 1999. Research with more than 300 child clubs all over Nepal was conducted by Save the Children Norway and US. Now having a motto of child participation from family to state, Consortium Nepal has 91 member organizations working in the child rights or participation all over 7 provinces. Next, please. Children's engagement in the reporting process is crucial. Consortium Nepal, being a network working for the child participation, facilitate the process of submitting a child-led UNCRC report in 2014. And it was 3rd, 4th, and 5th combined periodic report from Nepal. It was the first ever child-led report from Nepal in 2014. At that time, our dilemma was there, and a discussion was made among the campaigners whether children could share their report to the UNCRC committee or not, as this was the first ever report from Nepal. Most of the child rights experts from Nepal recommended going forward with the children's engagement in the report. Children from Nepal successfully submitted the report. Also, one boy and one girl physically participated in the pre-session at Geneva, and a history was created. Consortium Nepal continued this historic achievement and facilitated the girl-led report in 2018, child-led report to UPR in 2020, and again, children from Nepal are in the process of submitting the report to UNCRC committee.
A final report sharing meeting from children has been scheduled for the coming week, and it will be submitted to UNCRC committee by the end of, I think, middle of June. One interesting factor I'd like to share here, what I see during the process is a write-up leader from Gauled CEDA report, Miss Neha Gurung, was there as a technical advisor in UPR report in 2020. And the write-up leader of UPR, Miss Mandira, was there as a technical advisor in UNCRC report. With this, it helped to create a legacy in between the children and also helped to fulfill the vacuum. Next, please. In this slide, as I already mentioned, Consortium Nepal has 91 member organizations along with the provincial committees. Utilizing this strength, we coordinated with all the CSOs all over the country. A simple guideline was prepared on the CRR reporting process in Nepali with the objective whoever sees the guideline can lead the session in their respective local levels. We also collaborated with the local and provincial government. Ministries related to the children were invited in the provincial events, which created the feeling of ownership among government agencies. With the continuous follow-up, I think Krishna also mentioned this, Modest province along with some other local level endorsed the child participation guideline as well. We also linked the activities of National Child Advocate Council with the local level governments, as mentioned by Christina and Dipendra. The Children's Council has been formed as a common platform of children to advocate on children's concern among different stakeholders by using children's civic right and freedom of expression. Next, please. Next. Next, as I have the time limitation, I'd like to move to the learning section. Trying to shorten my presentation. The major learning I'd like to share here is that children also can play a good role of advisor. National Child Advocate Council members, as I mentioned in the previous slide, were given the role of monitoring whether the provincial and local level consultations are following the child-led process or not. The member of NCAC sometimes gave the suggestions through the lens of children. Also, children themselves set the format of formal report write-up. It is interesting that they set the format of what we see and what we want in the report, separating the 4 pillars of child rights. The children write-up team divided the role among themselves and start writing the report. Next slide please. So in the challenge section, resource limitation was the major challenge, and we collaborated with different CSOs and member organizations to overcome it. Government agencies always think that the child participation is not a big issue to work with. This traditional mindset is always a barrier for child participation, and continuous meeting and follow-up with them, mobilization of child club makes it easy to deal with this challenge. Another challenge is that we always focus and try to give our best in submitting the report, and the follow-up part seems weak. This time we are strongly working in the follow-up by recognizing the needs to follow-up work with children and CSOs. The reporting process itself is a long process. This time it took us 9 months to prepare the final report, which was started from the provincial consultation in August 2022. We developed a calendar considering the school time, festivals, and all. And of course, using different tools, retreat, brainstorming, and games in the middle of the program always made children feel refreshed and concentrated to the program. I still remember the provincial consultation of Bagmati. A visit to Pashupati temple was scheduled in the morning, where the group of children suddenly met the popular mayor of Kathmandu, Balen, at Pashupati, and everybody started taking selfies with him. They were posting photos all the day on their Facebook, smiling and in a happy mood. The small things we do can make a huge difference, and of course, this works during all our process. Next, please. So, the formal writing by children is connected with the daily campaigns Children Do or Children Lead. Consortium Nepal has a unique practice of formatting Children's Advisory Board, where a group of children engage to recommend or suggest Consortium Nepal in its program. From their lens, I think it helped them to build their capacity to think out of the box. Also, we see children as our partner. We co-design, co-work,
who rewrite and co-facilitate with the children in different events. Campaigns like If I Were a Mayor, Bal Vela in the local level, and memorandum handover to local leaders make them prepared for this process, overall process I am talking. Also, participation of children in school management committee, health management committee, and different structure of local level helped children to realize their strength, which at the end help to promote their leadership and motivate them to write the report. As I was separated 7 minutes only, I would like to stop my presentation here because of the time limitation. Over to you, the host. Thank you. Okay, thank you so much, Guarao, and thank you for those great insights on how you overcome challenges as well. And I think it's really important that we also kind of identify those challenges that we see in our local context to be able to address those as well. So yes, I will now hand it over to Maria Olivia and Mary Ayin from the Philippines to share the presentation. Welcome. Thank you very much, Marie. Good day, everyone. I'm Olivia Burgos from Save the Children Philippines, but I'm also here representing the Philippine CRC Coalition. I'm hoping that you can see the presentation slide by now, and I will proceed. So we are sharing the experiences from the Philippines involving children in CRC reporting. Thank you very much for inviting us to present our experience. So the Philippine CRC Coalition is actually made up of 24 members in the Philippines, of which Save the Children Philippines is one of them. And for child-informed reporting in the Philippines, we have worked with Children Talk to Children Network. You've met two of the members earlier. In the past 12 years in preparation for the 5th and 6th reporting of the Philippines to the UNCRC. So to ensure that children are meaningfully engaged, these had been our strategies. We are conscious of reaching the most marginalized and those impacted by inequality and discrimination. And we also make sure that children's inputs coming from consultations, from their feedback to us, are included in the NGO alternative report. And of course, when the children were able to come up with their Filipino children's report, we reference them in the alternative report. Also, during the pandemic, which was a major hindrance as shared by the kids earlier, we conducted consultations for them to ensure that child rights monitoring will continue even with all the limitations presented by the pandemic. And we also use the evidence from other human rights monitoring reports informed by children. So for example, in the past 3 years, children's inputs are included in the SDGs monitoring and the voluntary national review that we submit to government. Okay, so in the Philippines, the experience of C2C and the CRC Coalition is that we have been working together to ensure that they are able to monitor child rights situation in the Philippines. So they have mentioned earlier, Gemma mentioned that they have conducted children's consultation, and hand in hand with that, of course, is campaigning and advocacy, including orientation, and they would be invited to events as youth, and then they would be called to government meetings, just like what Jim said, so that they would be able to share their perspective and carry the issues that they really prioritize as children, gathered from all over the regions of the Philippines. So in the Philippines, we have the Luzon, Visayas, Mindanao regions. So they actually went around just to make sure that all, or most at least, would be gathered. This all were consolidated in the children's report submitted by the children in 2021. And through this report, they were also able to present it to the UNCRC committee in the children's session. And now that the concluding observations is out, last 2022, the focus now is on preparing to share the translated CO and recommendations in our Filipino language, or in Tagalog. Now, for the experience itself, I would like to give you the rep from the field, from the community. I think that's because we believe that's it's a process that we really need to take a look at. We invited Mary Ahin, who's also here with me, also from CRC Coalition, from the organization Unang Hakbang Foundation, to share about her experience in supporting children in the process. Ahin, I turn it over to you. Hello, good day, everyone. Yeah, as an adult support, of course, you should know, or I should know what is children's right. So, learn first about children's right,
and ask yourself if you are willing to advocate, because you need to accept and understand oneself about what you are doing or what is the important, and are you willing to continue helping children. And of course, and as an adult support also, um, appropriate training or more learning training for us and an adult support is very important, because as an adult support, the children will come to us and ask some questions. At least we can answer, or we can really we can support them, so that you can be an equipped adult support. No, then uh, during activities of children, as an adult support, before the activity, during, and even after the activities, adult support should be there, because sometimes there are children who wanted to not to participate. So, and as an adult support, you can talk to the child, or you can talk to the children you are supporting, and if there are clarifications, questions, like what we did today. So as an adult support, if they can't understand words or want clarification, you should be there. And after the activity and assessment, it is very important to assess them if it's difficult to them to understand. Is there uh, another way for them to participate or to understand well? Top then the key role also is as an adult support. You will I am As an adult support, you also guide the children. You also communicate, and for the child safeguarding, because as an adult support, I am also going to talk to the parents, and as well as the child, if what the activity is all about. And we have also a consent forms and assent form, so for them to understand what activity they are going to join. And also, there is no perfect ingredients to become an adult support, or the a perfect adult support. The important thing is we should not forget, in supporting children, when they are participating, we must consider the CRC guiding principle: the best interest of the child, the right children to survival and development, especially the right of children to express their views freely in all matters affecting to them. So yun, as long as you are aiming to protect, or you are there to protect the children while they are engaging, so that's it. That's the best thing as an adult support. Thank you. I will call Miss Olive. Yes, thank you very much, Aileen. And Yes, I would ma'am. like thank you so much for that sharing. And if I may share also, Aileen, something you said that really resonated with me. We are, as adult supports, not just companions. We are not nannies to the children to tell them, oh, don't get into trouble, okay? We are there as informed adults. And we work better if we are also in a group of informed adults. So that's why she said to not be afraid to ask help from others. And in the case of C2C, they are supported by children adult support team. So it's a whole team that is supporting them. Thank you very much again, Kahini. Now, we were also asked a question about inclusion and diversity, and I would like to share something from the experience of Save the Children Philippines in other programs, but also cuts across, including into our CRR guidelines. I don't think I need to delve too much on the knowing the basics, because we are all aware. We have to check the language, the material sensitivity, the kind of diversity. If you have LGBTQI, are you dealing with children with disabilities or children from indigenous communities, so that you would also be able to check your capacity if you can accommodate them, if it's within your capacity, and if not, as Ayin said, ask help from other adults. We also would like to share that, of course, model inclusivity ourselves,
because children will always respond to actions more than words. And aside from an inclusivity orientation where diversity is discussed and honored, the children are also encouraged to reflect on the situation of other children, especially those impacted by inequality and discrimination, and realize amongst themselves, by themselves, how it resonates with their own issues and it actually connects with what they are fighting for. There's also the diversification of platforms. And as adult support, we have many instances where we need to be the one to help children push for this, because the platforms and engaging the children should be as diverse as they are. We cannot just make one platform and expect everyone, all the children, to engage in it equally and meaningfully, because there will always be children who might need extra needs or support rather. For example, for children with disabilities, it might mean more considerations on their logistical and accessibility needs. And for example, the LGBTQ, this might need acknowledging their perspectives on issues on gender and what a safe space is. And then lastly, we would like to share about always getting feedback, because the CRR systems, as we are happy to have experienced, is not immovable. No, there's some very real movement happening here. And we ask the children their feedback on how their participation went, and then we consolidate this and make sure it reaches the global processes. Or for example, in this case, the Child Rights Connect is very keen to hear about children's experiences, and they take this very seriously. So that's our experiences, and if there's anything that we would like to close this with is, let's not work as adult support alone. Let's all be in this together. Thank you very much, and we give it back to you. Thank you so much, Olive, and yeah, for those great insight, and especially on the inclusion aspects and how that we need to support children in an ongoing way. And I think those were really useful insights. We only have a very few time left, and I will see that we will hear from Lai now from CSC Cambodia, but we don't, unfortunately, will have time for the Q&A. We can come back to that afterwards, but let's hear from Lai. Yes, thank you. Yeah, thank you. And good evening or good morning to everyone. Nice to meet you. I'm live from Charai Coalition Cambodia. And Charai Coalition Cambodia, we are members-based organization. And today I may also just short present regarding to what we are support to child and youth regarding to the concluded observation, as you will see here. The booklet that we developed under the support from consultant expert and also from our technical advisor, and also with the support from our organization member. And this book also now in the process to publicate that we need to be ensure about the meaningful to share to our child and youth also with our first one. Okay, and this booklet we also designed into two languages, regarding to the English and also with the local language of my language, because we need also to ensure about the understanding of our child regarding to the child-friendly version. And actually, we also summarize the content in my also summarize and also revert from the concluding observation in partnership with the children in Cambodia. Because we could not 100% to translate from English to Khmer, so we need to cut it, to revert or to summarize it, but the meaning still be the same. Yes, first one. Okay, in the Khmer content, both for the contextualize for the Cambodian and children by with the consultation with our team. Actually, during we design this booklet, we also involved with our child and youth. We call Child and Youth Steering Committee, that they can involve in the process and also provide the key input or their perspective regarding to the booklet that they want to see and what is the necessary point that need to be included. Okay, next slide. Yeah, as many of our present here regarding to the challenge when we are support to our child youth to develop the kind of the child-friendly methodology or child-friendly plate. This I also just summarize a key challenge that we meet during our process to support them. The first one regarding to the key message accurate and easy to understand. The also the challenge when we are
capture or need to design the conclusion observation after the Charai issue or UNCLC issue the recommendation to the state party. And we also identify the way or how we deal with the challenge. Actually, we have consult other child-friendly document and guideline from supervision and advice. That means we, among our team, we have UPR steering committee and also that means a conclusion observation steering committee and also with our child and youth committee and with also with our member to be ensure about the child friendly, and we also use other document child friendly from other side like in the link we can also click the link after that means the guidance from Save the Children and also from other like from World Bank that we include here that they more in detail about the how to write the child friendly methodology or how to write the child friendly document. And we also repeat consultation with our child to get their feedback because this point is also the important point because when we do the document for the child, we need to be into the involvement from them. And after we collect the input from them, we also get the feedback from them to ensure about the validate of the information that we need to include into the box. Yeah. And actually, this we also give a tip like a flat enough time for repeat of consultation because we need to ready rather than the input collection. We also need to ensure the input also validate from our perspective of child. And about the next challenge regarding to the provide right amount of information, we also need to be ensure because we need to be more accurate about the information that we need to include in our concluding observation friendly booklet. And we also identify the key methodology to address those challenges. We get into the mean, as I mentioned, we create or we form up our child and youth steering committee that they can engage in the full process of the child friendly booklet design. So they can provide any perspective or any input, and we also provide the right balance of information because we also group in different age, different age because we need to ensure the booklet can be branded for the range of age, like from 8 to under 18. So this is the booklet. And we also include in the booklet like a short summary with the easier terminology because need to know to ensure about the terminology used in this booklet, as many terminology need to be categorized or to be translated. And a longer version with more detail. That means we need to be thought about the long version we also have, but we also have the short version that we can include the meaningful of those of the recommendation. And we also link to the original document, that means the original document that is issued by the UNCLC to the state party in Cambodia. So we also link to those kind of document. And English translate of the text in parallel to Khmer. That means some words we need to be sure about the meaningful, but as I mentioned, we are not 100% translate from the English, but the meaning is still the same. That means in the child-friendly method that our child can read and can know more about those of the meaning of the recommendation. And a short introduction into the booklet, highlight role of child. That means we also have the short summary from to highlight the role of children in Convention on Right of the Child reporting. That the main way that we include with our booklet. And for the next one, regarding to the image, that means the drawing picture. The drawing picture that we use into this booklet is not for the doctoration, but we need to be understand about the meaning. We give more the meaning of rather than that we can have use image for the meaningful for the children to know. And we also today we rather than developing new, we also use proven available resource. That means we have drawing picture from other resource like icon from child-friendly version of contribution, and also image from other source like from UNICEF, from Plan International, and also from Child Rights Foundation. Next slide.
Okay, and this is also the way forward that after we design or we have the full version of child-friendly version on the concluding observation, we also have the way forward in CSC Cambodia and also with our member and child lead network. We will use this facilitate meaningful child participation in this way. That means we have used this work for disseminate to our member and also with child and youth, because right holder that can know more about the concluding observation, and also we can manage to reflect about the progress of the implementation from the state. And we also integrate concluding observation in child and youth lead network advocacy plan. And that means some article or some recommendation from the concluding observation, we can also support, stand to support in terms of technical to support our child and youth to include or to integrate or to meaningful mainstreaming of the recommendation in their advocacy strategic plan. Because our child and youth, they also have the annual conference, and then they can mainstream, they can share, they can join about the advocacy together. And we also to facilitate their participation in the Universal Peiodic, we call UPR. Because now CSC Cambodia, we also in the process to reflect on the third cycle of the UPR from state party and also develop 4 cycle to submit. So the process, and we also need to ensure the participation from our child and youth in the process, and we also need to ensure about the safety when they are engaged in this platform. And about the UPR, we also need to ensure about the smart recommendation, because we are not focused on human right, but we just focus on the child right. And some recommendations need to be ratified and monitored. And just so we have a roadmap as a full support from our technical advisor and our member. We also develop a concluding observation roadmap for civil society for 2022 to 2027. And this roadmap we are outlined with the main four pillars, as we have see in the slide presentation, regarding to the civil society follow-up and coordination. The way that we are working with our member and also with our child to follow up, and other collaborate with the government. Like we also plan to provide public budget investment for child rights and other training to the relevant ministry and government officer. And also we have need to be ensured about child participation. This is also the main point that we need to do together. And CSC Cambodia and with our member, we also provide dissemination workshop to our child and youth. And also recently we just conducted dissemination workshop to our child and youth in different provinces around 500 children who are involved for the dissemination workshop. Yeah. Next slide. Maybe this one the last slide. So Lai, can I? Yes. Okay. I think we are 5 minutes over time in this 3-hour Okay, event. yeah. So I think probably we have to end. But thank you so much for these great reflections. I think it's so applaudable that you are doing these child-friendly versions and sharing, and also linking them to your advocacy plan. So that's really amazing work. And thank you so much for sharing with us. I think we unfortunately we ran out of time, as we do with these events where it's so interesting to hear. We have been so fortunate to hear from children, to from our partners as well, on how you've supported children. I want to thank all our speakers, all our facilitators, presenters. It's been such a pleasure to hear from you, and I hope this is not the last event where we can exchange more learnings and practices amongst ourselves and join forces. So just as a few closing remarks, we will come back to you with any other Q&A. If you have other questions, you can also send them to us. But definitely as closing remarks, we need to facilitate much more work with children on follow-up and reporting. And we need to support children to learn from other children and civil society organizations in other countries by having these spaces. We should focus our programming and advocacy to include children in follow-up. And resources are definitely needed continuously. So not just when we're reporting, but also when we're doing follow-up. Systematic spaces for consultation and hearing children are definitely needed, and something we also as civil society
should be working much more on in the future. And I hope we can definitely join forces. I know CRC Asia, Child Rights Connect, and Save the Children, and many partners and civil society organizations want to really collaborate with you. We want to join forces and continue our collaboration as much as possible. So yes, any final words from you, Amihan? Just to say thank you, Mary, for pushing us forward. I just want to say to all our friends here in Asia, CRC Asia is here and we're very happy to work with you. And we're looking forward to working with the young people, the children themselves. So we'll try to create more opportunities for everyone to get to meet and learn from each other. And so thank you so much and have a great day. Thank you, Amihan. Fanny, do you have any final words to say? Chair? Thanks, Mary. Because we lack of time, I will just also mention that Child Rights Connect is here to support any civil society stakeholders, including children, about how to engage at the UN level. Thank you so much. Thank you, Fanny. And thank you to you and Amihan and others from Child Rights or CSE Asia to plan this event. Thank you so much to Mikiko Tani for joining us, helping us answer questions. There are still unanswered questions and we will come back to you in writing with some of these. And there was also a question in the chat about sharing links, these useful links, and we will of course gather them up in documents to share with you so you can access it after the event. So thank you, everyone. Have a good night in Asia and a good day to the rest of you. And thank you so much for joining. Take care. Bye. Bye.